ការសម្ដែងពធទេសនាក្រេ3គឺរៀបចំតាមបែបបឋមសង្គាយនីកាលណាបើបឋមសង្គាយនីសន្និមត់តាំងនាមចែកតួនាទីគ្នាព្រោះកាលណាបើបឋមសង្គាយនីមានធម្មកថា3អង្គគឺមានសម័យដើមមុនដំបូងធ្វើសង្គាយនីមានព្រះមហាកស្សបៈប្រឧបលីនិងអានន្ទថ្ងៃនេះសង្គាយនីដែរប៉ុន្តែកស្សបៈឧបលីអានន្ទនឹងគ្រាន់តែជាតំណាងដាក់តែឈ្មោះទេហើយពុំមានចេតនាចង់យកឈ្មោះព្រះអរហន្តនឹងយកមកដាក់ធ្វើខ្លួនឯងគ្រាន់បើអីអត់ទេគ្រាន់តែដើម្បីរៀបចំចាត់ចែងសម្ដែងពធទេសនាក្រេ3នឹងតែប៉ុណ្ណោះហើយអញ្ចឹងអនន្តឧបលេកសបៈនឹងសុបសឹងតែคล้ายคล้ายទេញាតិញោមមិនប៉ិតទេអញ្ចឹងក្នុងពេលនេះញាតិញោមខ្ញុំប្រកាសរណាអាត្មាភាពដែលនៅក្រេកដាលគេនេះណាហើយក្បាលមីក្រូមួយដៃមុនគេនឹងសន្និមត់តាំងនាមខ្លួនឯងថាជាព្រះមហាកសបៈញាតិញោមធ្លាប់ស្គាល់ហើយអាត្មាហ្នឹងញាតិញោមស្គាល់ទៅកោះគ្នាហើយហើយប្រកេនប្រគុណម្ចាស់មួយព្រះអង្គទៀតញាតិញោមស្គាល់ទេព្រះគ្រូខាត់សុគឿនដែលហៅថាព្រះគ្រូកងរៃបារមីក្អមឆ្នាំងណាញាតិញោមមើលពភៈលោកឲ្យណាក្រែងលោកអីមើលទៅសិទ្ធិយើងរត់ទៅសែនឬក៏អត់ណាព្រះកងរៃនៅកំពង់ឆ្នាំងហ្នឹងឯងថ្ងៃនេះព្រះគ្រូបាននិមន្តមកដល់វត្តបាយតម្រាំទូនាទីជាព្រះមហាឧបលីតំណែងតែងតាំងមួយទៀតប្រកេនចំពោះប្រគុណម្ចាស់មួយព្រះអង្គទៀតនេះដែលកំពុងថាបញ្ចូលធម្មពលទូនាទីថ្ងៃនេះប្រគុណម្ចាស់តំណែងតែងតាំងជាព្រះមហាអនន្តប្រគុណម្ចាស់សាងភិរេតនិមន្តមកពីវត្តបតុមទូនាទីអនន្តប្រកេនលោកសំណាស់ញាតិញោមបកែខាងឆ្លើយនឹងតែម្ដងអញ្ចឹងប្រកេនតំណែងតែងតាំងមកប្រព័ន្ធនេះមិនដឹងថាព្រមឬក៏មិនព្រមយ៉ាងណាទេចាំមើលសួរទឹកចិត្តទឹកបតីរបស់ប្រគុណម្ចាស់បន្តិចសិនសាកមកមើលគេលោកប្រគុណម្ចាស់ព្រមមិនព្រមយ៉ាងណាក៏សូមអរតនានិមន្តព្រះគ្រូកងរៃនេះតើតំណែងតែងតាំងថ្មីជាព្រះឧបលីនឹងព្រមឬក៏មិនព្រមសូមអរតនានិមន្តវិសាជនីនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធាសៈនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធាសៈនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធាសៈសូមនមស្ការក្រាបថ្វាយបង្គំប្រជុំ3នៃព្រះត្រៃរតដែលជារតនៈដ៏ឧត្តុង្គឧត្តមប្រសើរខ្ពង់ខ្ពស់ជាទីបំផុតនឹងសូមក្រាបថ្វាយបង្គំព្រះសង្ឃគ្រប់ព្រះអង្គចម្រើនពរដល់អាចារ្យគណៈកម្មការនិងញោមញាតពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសជាទីរាប់អាននៅក្នុងឱកាសនេះព្រះមហាកស្សបៈបានចាត់ចែងនៅទូនីតិឲ្យទូលព្រះបង្គំខ្ញុំប្រកករណាអាត្មាភាពដើរទូនីតិជាព្រះឧបលីសួរតប្រមឬក៏មិនប្រម
ដោះស្រាយនៅកម្ពីព្រះវិន័យរៀងពិបាកដែរញោមកន្លងមកវាធ្លាប់តែសួរគេដល់ឥឡូវនេះគេឲ្យឆ្លើយនឹងវិញនោះវាពិបាកដែរប៉ុន្តែទន្ទឹមនឹងការទទួលជាឧបលីនឹងខ្ញុំកណាមិនជាបដិសេធទេគ្រាន់តែសនុំពរកាសបៈអញ្ចេះឲ្យសួរតើអាកលៃណាដែលខ្ញុំកណាចេះទៅបានហើយអាកលៃណាមិនចេះមិនបាច់សួរខ្ញុំកណាទេចាំសួរអណននោះតែម្ដងទៅហើយបើខ្ញុំបកករណាអធិប្បាយដោះស្រាយមិនគ្រប់ជ្រុងជ្រោយសូមឲ្យកាសបៈជួយបំពេញបន្ថែមហើយបើសួរមកហើយខ្ញុំកណាមិនចេះវេប្រគេនទៅកាសបៈឲ្យជួយបកស្រាយវិញហើយបើមានការខុសឆ្គាំឆ្គងដោយអចេតនាលេងសម្ដីវោហារទៅមិនសមទៅតាមបំណងព្រះមហាកាសបៈអនុគ្រោះបណីអភ័យទោសដល់ខ្ញុំបកករណានេះសនំពោមានតែប៉ុណ្ណឹងទេបើកាសបៈយល់ព្រមខ្ញុំកណាក៏យល់ព្រមដែរបើមិនយល់ព្រមទេអាចដូរខ្ញុំកណាទៅខេកដាលវិញក៏មិនជាបញ្ហាដែរសូមនិមន្តជ្រាបតាំងឡើងយួរដូរឥឡូវបាច់ដូរក៏បានដែរខ្ញុំកណាព្រមហើយព្រោះអីកុំយួរហើយតាំងកដាលបានមុនគេហើយខ្ញុំមកឲ្យចុះទៅវិញវាមិនកើតទេអញ្ចឹងត្រូវតែព្រមតាមសំណូមពររបស់ព្រះមហាឧបលីមហាឧបលីក្នុងថ្ងៃនេះទទួលព្រមហើយទន្ទឹមនឹងការព្រមសំណូមពរសូមឲ្យសួរកន្លែងណាដែលចេះចេះហើយកន្លែងណាមិនចេះដែលលោកមិនចេះទុកសួរព្រះមហាអនំចោះអញ្ចឹងអីទេខ្ញុំកណាសន្មតឲ្យតែសំណួរខ្ញុំកណាសួរទៅហើយគឺដឹងថាព្រះមហាឧបលីនឹងចេះទាំងអស់អញ្ចឹងចោះសន្មតថាអញ្ចឹងក៏ប៉ុន្តែបើឆ្លើយមិនចេញឬក៏យ៉ាងណាខ្ញុំកណាមិនដឹងដែរហើយខ្ញុំកណាទូនាទីតនៈសួរទេហើយខ្វះខាតថែមថយអានឹងតាមចំណេះវិជ្ជាមនាលឧបលីដល់ចម្រើនព្រះសម្មាសម្ពុទ្ធមកត្រៃលោកដែលប្រងទ្រង់ត្រាស់ដឹងឡើងនៅក្នុងលោកព្រះអង្គប្រកាសសម្ដែងប្រធោព្រះវិន័យហើយនៅក្នុងព្រះវិន័យនេះព្រះលោកកត្រាចារ្យព្រះអង្គទ្រង់ប្រកាសសម្ដែងមកតាមមាននៃថាម៉េចវិន័យហើយបើគិតជាកម្ពីមានប៉ុន្មានកម្ពីហើយបើចែកជាធម្មខណ្ឌនោះតើមានប៉ុន្មានប្រធម្មខណ្ឌក្នុងព្រះវិន័យសោមរតនានិមន្តវិសัจជនីឋានតេកសបៈគន្ធព្រមលើកសំណួរសួរមកផ្លែតញោមវិន័យគឺជាច្បាប់សម្រាប់អប់រំទូនមាននៅកាយវិចាឲ្យមានរបៀបរៀបរយឲ្យមានសណ្ដាប់ធ្នាប់ឲ្យមានភាពថ្លៃថ្នូរកាលណាយើងរស់នៅមានភាពថ្លៃថ្នូរសំរម្យសត្វគត់សកុំអានឹងហើយវិន័យបើចលើសបើច្រឡោងខាងនិយាយមិនសូវជារំទុំទេអានឹងមិនហៅថាវិន័យទេហើយវិន័យសរុបទៅមាន5កពីឯណោះគឺអាបាមគ្គបៈគឺអាទិកម្មបាចតយៈមហាវៈចលវៈបរិវារៈអាទិកម្មសំដៅដល់ទុះធ្ងន់បាចតយៈសំដៅដល់ទុះស្រាលមហាវៈវៈធំចលវៈវៈតូចបរិវារៈវៈរាយរងបើគិតជាធម្មខណ្ឌមាន21,000បឋមខណ្ឌនេះខ្ញុំបកករណាឆ្លោយបានប៉ុណ្ណេះខ្វះខាតប្រមាណជួយបំពេញសូមទានជ្រាបតាសវចនឹងអហង្សត្វាលឺហើយប្រសោសៀងស្នៀងព្រះវិជា
ប្រកាសថ្លាថ្លែងបកស្រាយនៅសំណួរតកតងនៅក្នុងព្រះវិន័យឃើញថាប្របីក្រាន់បើផនកែមែនក៏ប៉ុន្តែចាំមើលតិចទៀតមើលក្រាន់បើដល់ណាទៀតញាតិញោមឥឡូវខ្ញុំកណាស្ដាប់បានតកតងនៅក្នុងវិន័យប៉ុន្តែខ្ញុំកណាឆ្ងល់ចែកញាតិញោមពុទ្ធបរិស័ទរៀបចំចាត់ចែងក្នុងកម្មវិធីបុណ្យថ្ងៃនេះមានបុណ្យអភិសេករួមទាំងប្រគេនអង្គសម្រាប់ព្រះសង្ឃ23វត្តរៀបចំចាត់ចែងអញ្ចឹងក៏អញ្ចឹងទៅចុះណាកម្មវិធីអភិសេកយ៉ាងណាក៏ធ្វើតាមនឹងទៅហើយអង្គរៀបចំចាត់ចែងឲ្យមុនព្រះសង្ឃមកប្រគេនតែម្ដងទៅហើយចាំបាច់កម្មវិធីមានហោហែអរតនីរហូតដល់ព្រះគ្រូកងរៃព្រះគ្រូអនន្តភ្នំពេញនឹងឯងរួមទាំងខ្ញុំកណាសម្ដែងពធធ្វើអីទៀតវានាំតហោហែចាំបាច់វិញឆ្ងាយធ្វើអីអញ្ចឹងខ្ញុំកណាឆ្ងល់សារៈខ្លឹមសារអ្វីបានជាគេរៀបចំចាត់ចែងកម្មវិធីបំហើយមានសម្ដែងពធទេសនាមើលចាំបាច់មានសម្ដែងពធទេសនាតើពធហ្នឹងមានប្រយោជន៍អ្វីខ្លះសូមអរតនីនិមន្តវិសេចនីភន្តេកាសបៈសំណួរនេះគួរតសួរម្ចាស់បនបានដឹងតែមិនបានធ្វើបនហើយនិមន្តលោកមកសម្ដែងធរទៀតញោមបើចែកអង្គប្រគេនលោកក៏ប្រគេនទៅបើអភិស័យក៏អភិស័យទៅមិនបានជានិមន្តព្រះអង្គវណ្ណចន្ទាព្រះអង្គភិរេតហើយនឹងអាត្មានឹងមកទេសទៅអីការធ្វើបនកុសលអ្វីក៏ដោយញោមបើយើងធ្វើតែមួយផ្នែកគឺវាអត់គ្រប់គ្រាន់ទេបុគ្គលមានបញ្ញាគេធ្វើឲ្យគ្រប់គ្រាន់គឺមានទាំងធម្មទានមានទាំងអមិសទានហើយបើយើងទិញអង្គមកប្រគេនលោកភ្លាមភ្លាមវាមិនជាទាស់ខុសអីទេប៉ុន្តែវាមិនគ្រប់បានតែផ្នែកខាងអមិសទានហើយព្រះព្រះអង្គទ្រង់ថ្លែងសម្ដែងឲ្យថាធម្មទានវាឈ្នះអស់ទានទាំងពួងសัพពទានំធម្មទានំជានិយតិហើយអញ្ចឹងបើសិនជាចង់ឲ្យបានទានទាំងពីរផ្នែកអមិសទានធម្មទានហើយអញ្ចឹងតល់ឲ្យនិមន្តព្រះសង្ឃសម្ដែងធម៌ទេសនាហើយមុនមួយអង្គពីរអង្គមិនមុនលេងដល់ទៅ3អង្គអញ្ចឹងមានន័យថាញោមម្ចាស់ទានសម័យប៉ុណ្្នឹងមានធនធាននឹងច្រើនណាថាវិការនឹងក៏ច្រើនសទ្ធាទឹកចិត្តនឹងក៏មានតមដែរបានធ្វើប៉ុនអធិកធម្មយ៉ាងនេះគាត់នឹងក៏ទិញឡើងកយ៉ាងនេះហើយគ្រាន់តែមុខលោកសំដែងធរនឹងមានទាំងពីបាតមានទាំងពីត្រៃជីវអីមកគ្រប់ទាំងអស់តែម្ដងហើយអញ្ចឹងការសំដែងពធនឹងមានសារៈប្រយោជន៍ខ្លាំងណាស់ញោមបុគ្គលដែលអាចដើរត្រង់ផ្លូវបានវាទាល់តែយើងស្គាល់ផ្លូវបើយើងអត់ស្គាល់ផ្លូវមិនដឹងថាដើរតាមផ្លូវណាទោះបីយើងមានកម្លាំងខ្លាំងប៉ុណ្ណាក៏ដោយតែបើមិនស្គាល់ផ្លូវទេដើរមិនដល់ទិសដៅទេញោមហើយអញ្ចឹងពធទេសនានឹងប្រៀបដូចជាបង្រៀនឲ្យយើងស្គាល់ផ្លូវអញ្ចឹងតែដើរផ្លូវណាទៅត្រូវដើរផ្លូវណាទៅខុសបើយើងមិនបានស្ដាប់ពធទេយើងអត់យល់ទេហើយញាតិញោមបានស្ដាប់ធម៌ពីជាតិមុនកន្លងមកហើយឥឡូវយល់ប៉ុន្តែស្ដាប់ធម៌នេះបន្ថែមទៀតវាកាន់តែជ្រះច្បាស់ថែមទៀតការសម្ដែងធម៌ញាតិញោមមើលដូចជាកូនរបស់អនាថបណ្ឌកសិទ្ធិនាយកាលៈណោះតំបងគ្មានដែលយល់រឿងធ្វើបុណ្យធ្វើទានអីណាស្ដាប់ធម៌ឲ្យទេតែដល់លើពេល3ដាជួលឲ្យស្ដាប់ធម៌ណោះបើបានស្ដាប់ធម៌តពី3ដងជ្រះថ្លាតអូណោះ
មានទ្រព្យសម្បត្តិច្រើនយ៉ាងណាក៏ដោយតែបើបុគ្គលមិនបានយល់នៅព្រះធម៌ទេរស់នៅដល់100,000ឆ្នាំក៏វាអត់ប្រយោជន៍ដែរហើយចឹងតើតែបុគ្គលជ្រះថ្លាយល់នៅក្នុងធម៌នេះបានដឹងអត្តន័យនៃការរស់នៅនឹងសំខាន់ដោយការប្រព្រឹត្តល្អការធ្វើបុណ្យទេតើគេថាអវ័យអវ័យចេះតែកន្លងផុតទៅរឿងរ៉ាវអាស្រូវកើតជាបន្តត្រកូលធ្លាប់មានអាចប្រែជាក្រអ្នកអាក្រក់អ្នកល្អស្លាប់តាល់តែអស់អ្នកដែលស្រឡាញ់ស្លាប់ឥតឬមុខទាំងម្ដាយឪពុកស្លាប់សែនស្រណោះជីវិតសូន្យទៅនៅសល់តែឈ្មោះដូច្នេះយើងរស់ត្រូវបំពេញបុណ្យមែនរស់ខំសំលុយឯងខំបំពេញបុណ្យលុយយើងត្រូវរកមកហើយក៏ប៉ុន្តែយើងចេះបែងចែកជា4ផ្នែកសងបំណុលចាស់បុលបំណុលថ្មីកប់ក្នុងជ្រោះជ្រៅនិងកប់ទុកក្នុងព្រះធរណីបុគ្គលមានបញ្ញាដែលអាចចេះដឹងបានអាស្រ័យដោយសារការស្ដាប់ធម៌នឹងផងដែរហើយចឹងការសំដែងធម៌នឹងមានអត្តន័យសេចក្តីច្រើនតទៀតតែខ្ញុំកណាអធិប្បាយស្រ័យប៉ុណ្ណេះខ្វះខាតប្រមាណឱកាសសពៈជួយបំពេញសោបនិមន្តជ្រាបសាធុអបគុណចំពោះព្រះមហាឧបលីស្ដាប់បានហើយព្រោះណាស់ញាតិញោមប្រយោជន៍នៃការធ្វើបុណ្យហើយលើកយកនៅព្រះធម៌ពធរតនីធម្មកថាមកសម្ដែងព្រះធម៌ទេសនាប្រយោជន៍ព្រះធម៌នឹងវាមាននៃទលំទលាយបុគ្គលដែលអាចចេះធ្វើបុណ្យធ្វើកុសលទៅបានហ្នឹងក៏ព្រោះអាស្រ័យការស្ដាប់ព្រះធម៌នេះដែរហើយពេញចិត្តក្នុងការធ្វើតទៅមុខទៀតក៏ព្រោះអាស្រ័យការស្ដាប់ធម៌នេះដែរអញ្ចឹងហើយបានជាកម្មវិធីបុណ្យនេះមួយនេះមួយមិនដែលចោលព្រះធម៌នេះទេប្រយោជន៍នោះបានបំច្រើនផងហើយប្រយោជន៍នោះគឺបានបញ្ញានឹងចែកចាយដល់បរិស័ទដែលបានចូលរួមក្នុងកម្មវិធីបុណ្យនឹងទាំងប៉ុន្មានហ្នឹងគឺបានប្រយោជន៍ទាំងអស់គ្នាញាតិញោមណានេះតកតងនៅក្នុងប្រយោជន៍ព្រះធម៌ទេសនាក៏ប៉ុន្តែខ្ញុំកណានេះឆ្ងល់ទៅទៀតឆ្ងល់ញាតិញោមពុទ្ធបរិស័ទគាត់រៀបចំចាត់ចែងកម្មបំពេញបុណ្យកុសលមានប្រកេតកមានអីអីច្រើនហោហែហ្នឹងណាឆ្ងល់ត្រង់ថាគាត់ធ្វើបុណ្យនឹងកើតហ្នឹងដោយសារអ្វីសូមរតនានិមន្តមានអីទៅប្របាកកសបៈដោយសារគាត់មានលុយទើបធ្វើបានហ្នឹងសូមជ្រាបចប់អត់ត្រូវញាតិញោមព្រោះអ្នកខ្លះគេមានលុយមកកណោដែរមិនអញ្ចឹងគេមានមកកណោមិនបានគេធ្វើអត់កើតមើលសូមឆ្លើយបញ្ជាក់ម្ដងទៀតមើលតែឆ្លើយលើទី2នេះមិនត្រូវទេប្រកាសជារកផ្លូវទៅវិញលេខឃើញហើយញាតិញោមសូមអរតនីនិមន្តដល់ឲ្យឆ្លើយថាមានលុយចុះអ្នកខ្លះមានលុយឯងមិនធ្វើមិនកើតក្រៃលោកគេមិនតន់ចង់ធ្វើទេហេប៉ុន្តែបើយើងនិយាយទៅតាមធម៌មានលុយយ៉ាងណាក៏ដោយញោមតើអត់មានសទ្ធានិងសេចក្តីមិនប្រមាថហើយគឺធ្វើទានអត់កើតទេអញ្ចឹងធ្វើបុណ្យកើតតើតែមានធម៌ពីរគឺសទ្ធានិងសេចក្តីមិនប្រមាថបើមានសទ្ធាហើយក្រខ្សត់អត់ទ្រព្យសម្បត្តិយ៉ាងណាក៏អាចធ្វើបុណ្យបានដែរណែដូចជាក្នុងពេលនេះញោមខ្លះគាត់អត់មានទ្រព្យទេបានមានញោមដែលគាត់មានលុយកាក់ទ្រព្យសម្បត្តិគ្រប់គ្រាន់ប្ររពកម្មវិធីបុណ្យហ្នឹងគាត់អញ្ជើញមកចូលរួមដែរខ្នះខ្នែងជួយសោតធាត់មានការស្ដាប់បទធម៌បំរើយាយតាគោរពវន្តាថ្វាយបង្គំប្រតនត្រ័យហ្នឹងសិតតែជាបុណ្យកុសលទាំងអស់
ហ្នឹងហើយសំខាន់ឲ្យតែមានសទ្ធាអញ្ចឹងបានជាព្រះសម្មាសម្ពុទ្ធបើអង្គទ្រង់សម្ដែងថាបុគ្គលដែលជាអ្នកមានមិនមែនវាស់គ្នាទៅលើទ្រព្យសម្បត្តិនោះទេគឺវាស់គ្នាទៅដោយធម៌7គឺសទ្ធាសីលៈហិរិអតបៈសតៈចាគៈបញ្ញាបុគ្គលណារស់នៅលើលោកនេះមានធម៌ទាំង7នេះបុគ្គលនោះជាអ្នកមានហើយញោមមានសទ្ធាមានសិលមានហិរិមានអតបៈមានសតៈមានចាគៈមានបញ្ញាចេះរសាសិលចេះឲ្យទានចេះស្ដាប់ធម៌ចេះលះបង់ទ្រព្យសម្បត្តិឲ្យដល់អ្នកដតីកំសត់ទុរគតណែហ្នឹងចិត្តតែជាអ្នកមានហើយយើងរស់នៅក្រទ្រព្យមែនប៉ុន្តែឲ្យមានធម៌ទាំង7ហ្នឹងជាអ្នកមានហើយបានន័យថាបលាយផ្លូវហ្នឹងសម្រាប់បច្ចៈថាតទៅមុខទៀតមិនក្រទេតែបើសិនជាបុគ្គលខ្លះមានទ្រព្យសម្បត្តិបបោហោហៀចាយមិនអស់តែអត់មានអរិយទ្រព្យទាំង7ហ្នឹងទេចាយបានតែមួយជាតិហ្នឹងញោមនៅពេលស្លាប់ព្រឹកមានយកទ្រព្យទៅបានទេណាដូចជាចំនួនព្រះអនន្តសិទ្ធិអីនោះជាសិទ្ធិទ្រព្យសម្បត្តិចាយមិនអស់រហូតដល់កប់ជាកំណប់នៅក្នុងដី5កន្លែងទៀតដល់ទៅវាអត់មានសទ្ធាអញ្ចឹងវាអត់ចេះចាយទ្រព្យហ្នឹងស្លាប់ព្រឹកចោលទៅទៅកើតតកោច័ន្ទឌៀលដល់សុំទានគេណាបុគ្គលអត់បញ្ញាអញ្ចឹងញោមអត់ចេះឆ្នៃទ្រព្យសម្បត្តិដែលវាមិនមានក្លំឲ្យទៅជាមានក្លំដល់ទៅពេលក្នុងពេលនេះញោមម្ចាស់ទានសម័យបន់ទាំងក្នុងនិងក្រៅប្រទេសបានចំណាយទ្រព្យសម្បត្តិនឹងធ្វើឲ្យមានក្លំសាយើងចាយទ្រព្យសម្បត្តិក្នុងលោកនេះហើយយើងចេះជូនកប់ទុកទ្រព្យសម្បត្តិនឹងសម្រាប់ចាយទៅជាតិខាងមុខទៀតព្រោះយើងដឹងថាតទៅមុខទៀតមានណាទៅជាមួយយើងគ្មានតែបន់និងបាបទេហើយអញ្ចឹងយើងលៃយ៉ាងណាធ្វើបន់ទុកឲ្យហើយស្លាប់ក្នុងពេលណាអត់ខ្វល់ទេព្រោះបានបន់កុសលនឹងជាអ្នកនាំផ្លូវទៅហ្នឹងបុគ្គលមានសទ្ធារួមទាំងសេចក្តីមិនប្រមាថក្នុងខ្លួនទៀតគឺអត់ធ្វេសប្រហែសបងអញ្ចឹងធ្វើបន់បានទេទោះបីនៅប្រទេសណាដែរអញ្ជើញមកក្នុងវត្តអារាមនេះធ្វើបន់អនុគ្រោះដល់ព្រះសង្ឃផងអនុគ្រោះដល់អ្នកកំសត់ទុរគតផងហើយអញ្ចឹងថាធ្វើបន់បានដោយសារធម៌ពីរនេះខ្ញុំបកករណាឆ្លើយបានប៉ុណ្ណេះខ្វះខាតប្រមាណជួយបំពេញសូមទានជ្រាបសាធុដោយសទ្ធានិងអបមាទៈទើបអាចធ្វើបន់នៅក្នុងទីនេះបានញាតិញោមបើមិនមានសទ្ធាមិនមានអបមាទធម៌នេះទេធ្វើមិនកើតទេស្ដាប់បានទាំងអស់គ្នាញាតិញោមបើកាលណាអត់មានសទ្ធាទេគឺគ្មានធ្វើបន់ធ្វើទានអីកើតលុយនៅក្នុងកប៉ៅមានតែឡប់តែចាំបើខោមួយទេញាតិញោមឧទាហរណ៍ទៅញាតិញោមទាំងអស់គ្នាហ្នឹងឯងនៅក្នុងពេលនេះដែលបានអញ្ជើញមកជួបជុំគ្នាក្នុងទីនេះនេះបើសិនទីកម្មោយមានគុណគឺសទ្ធាហ្នឹងគឺមកមិនរួចតែម្ដងកុំចង់តែណាទៅដាក់ចន្ទល់ដាក់បងបាញ់យុទ្ធអីណាទៅអស់មកពីផ្ទះទៀតទៅមិនមកដែរបើអត់សទ្ធាតែបើអ្នកមានសទ្ធាហើយគឺត្រូវតែទៅតើហើយថ្ងៃហ្នឹងទៅវត្តទៅស្ដាប់ធម៌ទេសនាក្រេត3ផងតើហើយលបីថាលោកគ្រូកងរៃនោះក៏មកលោកគ្រូពេញនោះក៏មកតើហើយយ៉ាងណាក៏ទៅដែរមិនចាំប្របាកអ្នកណាប្របួលក៏មកដែរនឹងដើមណៃស្អីគុណគឺសទ្ធានឹងជួយរុញជួយច្រានបើគ្មានគុណសទ្ធាជួយរុញជួយច្រានទេមកមិនរួចអាចខាត់គឺមកមិនរួចទេចង់តែឯងយកស្អីទៅអូសទៅទាញមកប៉ុណ្ណាក៏មិនខ្ចីមកទៅថាអញមិនទៅគឺមិនទៅតែបើសទ្ធាមានអីសទ្ធាគេថាតោះនិយាយទៅអត់មានអីជីទេតាមទៅដល់ហើយដល់ប្រហែលជាថ្ងៃ
មនុស្សជួនកាយថាអើបងមកដើរមករួចជុំម៉ូតូលោកមានមិនកំហៅជីមកអើចេះប្រយមកទៀតដោយសារអីសទ្ធាមាននៅក្នុងខ្លួនពេលណាហើយជួយរឹងជួយច្រានឲ្យមកអំប្រមាទៈការមិនធ្វើការមិនបង្អើយការមិនកន្តើយហើយការមិនធ្វើកែចិត្តទៅណាការមិនបដែបដោយខ្លួនឯងទុកឲ្យរំលងទៅឥតប្រយោជន៍ទេដឹងថាអាយុជីវិតអញ្ញឹងទៅហើយបដាបដោយអញ្ចឹងឆក់យកឱកាសពេលវេលាត្រូវតែធ្វើបំកំដរជាជាងអាយុជីវិតហ្នឹងរំនៅអញ្ចឹងឆ្លងថាជាអ្នកមាននៅសេចក្តីមិនប្រមាទហើយបុគ្គលណាមាននៅសេចក្តីមិនប្រមាទនេះហើយពុទ្ធដីកាព្រះអង្គសម្ដែងថាអបមាទៈកុសលេសុធម្មេសុសេចក្តីមិនប្រមាទញ៉ែងជាឫសគល់នៃកុសលធម៌ទាំងពួងអញ្ចឹងបើបុគ្គលណាមាននៅសេចក្តីមិនប្រមាទកុសលធម៌ទាំងឡាយទាំងពួងរមែងចម្រើនច្រើនឡើងច្រើនឡើងនេះតកតងនៅក្នុងការធ្វើទានកើតឥឡូវចូលមកក្នុងកម្មវិធីបត់នេះរៀបចំចាត់ចែងវាត្រូវនឹងកម្មវិធីបត់យើងនឹងភ្ជុំបិណ្ឌផងណាបត់ភ្ជុំបិណ្ឌហ្នឹងឯងឥឡូវសូមចូលទៀតចូលទៅរឿងភ្ជុំបិណ្ឌក៏ខ្លះខ្លះឲ្យញាតិញោមទាំងអស់គ្នាបានដឹងណាព្រះឧបលីតកតងនៅក្នុងកម្មវិធីបត់កម្មបណ្ឌជុំបណ្ឌនេះតើបណ្ឌនឹងជាបណ្ឌជាតិឬក៏ជាបណ្ឌសាសនាសូមរតនីព្រះគ្រូកងដៃជួយវិសាជនីបណ្ឌនឹងទាំងពីរផ្នែកកសបៈទាំងបណ្ឌជាតិផងទាំងបណ្ឌសាសនាផងសូមជ្រាបសាធុស្ដាប់បានបណ្ឌនឹងជាបណ្ឌជាតិផងជាបណ្ឌសាសនាផងតែចង់ដឹងចេះចុះដែលលើកឡើងថាបណ្ឌនឹងជាបណ្ឌជាតិនៅត្រង់ចំណុចត្រង់កន្លែងណាដែលថាបណ្ឌជាតិហើយជាបុណ្យនឹងដែលហៅថាបុណ្យតេតោងនឹងសាសនាតើនៅត្រង់ចំណុចត្រង់ណាសូមពិសេសជនីបកស្រាយឲ្យញាតិញោមបានដឹងទាំងអស់គ្នាផងសូមមរតនីហន្តេកសបៈដែលថាជាបុណ្យជាតិនោះពីព្រោះប្រទេសដតៃគេអត់មានភ្ជុំបិណ្ឌដូចយើងទេញោមមានតែប្រពៃនេះទំនៀមទម្លាប់វប្បធម៌ខ្មែរយើងទេដែលមានពិធីកាន់បិណ្ឌភ្ជុំបិណ្ឌហ្នឹងណាវិមានចូលឆ្នាំវិមានភ្ជុំបិណ្ឌហ្នឹងអញ្ចឹងរដូវប្រទេសកម្ពុជាយើងមានតែ2ហ្នឹងទេផុតពីចូលឆ្នាំមកគឺភ្ជុំបិណ្ឌហ្នឹងឯងអាហ្នឹងដល់ជាទំនៀមទម្លាប់ប្រពៃនេះហើយដល់ទៅពេលតាក់តងទៅនឹងសាសនាវិញនិយាយអំពីកំណើតប្រែតនោះជាដូនជីតាញាតិការបស់យើងដែលបែកចែកឋានទៅលោកដតីហើយហើយចឹងតល់តែយើងនឹងធ្វើបុណ្យជាលក្ខណៈបែបសាសនាឧទ្ទិសកុសលដល់ជាដូនជីតាហ្នឹងទើបអ្នកទាំងអស់ក្នុងឯងទទួលបានមគ្គផលកុសលផលបុណ្យមើលដូចជាកម្ពីធម្មបទនោះនិយាយអំពីញាតិបបាទពឹមពិសានោះនឹងតាក់ទងនឹងសាសនាឯងញោមបើដែលស្លាប់ទៅជាង92កាប់ហើយមិនដែលបានអាហារបរិភោគសោះដល់ពេលមកសាសនាព្រះសមណគោតមបរមគ្រូដែលបានត្រាស់ដឹងឡើងនឹងបបាទពឹមពិសាគាត់បានធ្វើបុណ្យធ្វើបុណ្យលើកដំបូងនោះអត់បានឧទ្ទិសអីទេកលែងតែខ្វល់ខ្វាយចាត់ចែងរឿងកម្មវិធីបុណ្យនោះវាហត់នឿយពេកមានបានឧទ្ទិសឯណាណាមួយខ្លួនឯងវាមិនដឹងផងនោះដល់តែធ្វើហើយញាតិដែលស្លាប់ទៅនោះគាត់មកស្រែកលោឡាពេញតរាជវាំងនឹងឆ្ងល់អីធ្វើបន់ទឹបហើយសំលេងស្អីក៏សេចពេញតរាជវាំងហោតទុំបានអញ្ចឹងដល់អញ្ចឹងពឹមពិសាហ្នឹងគាត់ផ្ទុំមិនលក់មកយប់រហូតទល់ភ្លឺធ្វើដំណើរទៅសួរព្រះព្រះអង្គហើយព្រះអង្គទឹបធ្វើបន់មកសល់មិញហើយយប់មិញហ្នឹងផ្ទុំលក់សោះសំលេងស្អីទេមកស្រែកជជែកចាចតើជាមង្គលឬក៏អពមង្គល
បានព្រះដ៏មានពភៈថាមិនមែនជាអពមង្គលអីទេដោយសារតែព្រះរាជាឯងធ្វើបុណ្យហើយមិនបានឧទ្ទិសកុសលដល់គ្រប់ពួកក្រុមញាតិទេណោះឥឡូវហ្នឹងពួកក្រុមញាតិហ្នឹងគេមករអរឿងហើយបើព្រះរាជាឯងចង់អនុគ្រោះធ្វើបុណ្យមួយសាទៀតហើយឧទ្ទិសនៅភិក្ខផលកុសលផលបុណ្យហ្នឹងដល់ពួកគាត់ទៅអ្នកទាំងអស់ហ្នឹងបានទទួលមគ្គផលរួចចាក់ទុកហើយពំពិសាធ្វើមួយសាទៀតញោមបាទធ្វើបុណ្យយ៉ាងអធិកអធមហើយឧទ្ទិសនៅកសលផលបុណ្យនឹងជូនទៅដល់ញាតិសន្តានរបស់គាត់នោះមិនដឹងថាឈ្មោះស្អីខ្លះទេចេះតែឧទ្ទិសទៅឲ្យតែតាក់តងសាច់ញាតិសន្តានបងប្អូនអ្នកដែលស្លាប់ទៅនោះគេដឹងតាបាទឧទ្ទិសព្រឹបអ្នកដែលស្លាប់ទៅនោះគេអនុមោទនាសាធុសាធុបានសម្រេចមគ្គផលគ្រប់គ្នារួចចាក់ទុកក្នុងគណៈនោះទៅនឹងសម្ដៅដល់អ្នកជឿបុណ្យទេណាញោមប៉ុន្តែបើសិនជាអ្នកមិនជឿវិញអានឹងអត់ទៅមកដោយនាងសេរនីនោះនាងសេរនីនឹងនៅក្មេងឯងសុខភាពគេក៏មាំតមដែរអាយុ16 17ឆ្នាំដល់ពេលមានញាតិញោមនឹងមកធ្វើបុណ្យអញ្ចឹងមានរៀបចង្ហាន់ប្រគេនប្រសង់ណាញោមដូចជាយើងពិធីកាន់បិណ្ឌអញ្ចឹងប៉ុន្តែញាតិញោមចាស់ចាស់នោះគាត់គ្មានពិធីកាន់បិណ្ឌអីដូចយើងឯណាគាត់ប្របួលគ្នានឹងមកធ្វើចង្ហាន់ប្រគេនប្រសង់ហើយក្នុងគណៈនងដែរនាងសេរនីគេដើរកាត់ក្បែរយាយតានឹងយាយតាឃើញក៏ស្រែកហៅអឺចៅសេរនីចូលមកចៅរៀបចង្ហាន់ប្រគេនលោកទាំងអស់គ្នានាងនងស្រែកតែម្ដងអើយាយឲ្យយាយយាយឯងនឹងចាស់កំរិលហើយសទ្ធាហួសសម័យចាញ់បោកទៅលោកសង្ឃតងោលអស់នងមានលុយមានកាក់មិនគិតទៅរចាយវាយទិញម្ហូបអាហារបរិភោគខ្លួនឯងឲ្យឆ្ងាញ់មាត់ទេគឺគិតទៅធ្វើប្រគេនប្រសង់ឯណានោះទៅវិញណែធ្វើដោយខ្ញុំម្ល៉េះបានឆ្លាតណែវាទៅជាខ្លួនឯងឆ្លាតជាងយាយតាវិញណាញោមបើដល់ត្រឡប់ទៅផ្ទះវិញមិនយូរប្រមាណ5 6ថ្ងៃនាងនឹងខ្ចោលកោស្លាប់ទៅញោមបើកាលដែលនៅរស់អត់ជឿបន់ជឿបាបស្លាប់ព្រឹបទៅកើតប្រែតនៅនឹងព្រៃស្មោសានដើរស៊ីកំរងសាក់សពជាអាហារដល់សម័យថ្ងៃមួយពួកក្រុមតាតាហ្នឹងដើរទៅក្នុងព្រៃហ្នឹងស្រាប់តែជួបនាងហ្នឹងដល់តែជួបនាងហ្នឹងនាងសេរនីហ្នឹងបង្ហាញខ្លួនបង្ហាញខ្លួនតាតារបស់តាអូខ្មោចខ្មោចខ្មោចបាននាងសេរនីថាតាខ្ញុំមិនមែនខ្មោចទេខ្ញុំជាប្រែតជាចៅសេរនីនៅភូមិជាមួយតាដែរប៉ុន្តែដោយសារខ្ញុំមិនជឿបុណ្យមិនជឿបាបមិនគោរពប្រសង់មិនគោរពមាតាបិតាខ្ញុំស្លាប់បានមកកើតជាប្រែតហ្នឹងតាឥឡូវតាទាំងអស់គ្នាជួយអនុគ្រោះដល់ខ្ញុំផងត្រឡប់ទៅផ្ទះវិញប្រាប់ម្ដាយខ្ញុំផងថាមាសកាលដែលខ្ញុំនៅរស់ហ្នឹងបានកប់នៅក្រោមក្រែ14កហបណៈសូមឲ្យម្ដាយខ្ញុំទៅគាស់យកមាសនៅក្រោមក្រែនោះបែងចែកជា2 7កហបណៈធ្វើបុណ្យឧទ្ទិសកុសលឲ្យខ្ញុំ7កហបណៈទៀតខ្ញុំជូនម្ដាយខ្ញុំចាស់ចាស់ហ្នឹងត្រឡប់ទៅដល់ផ្ទះវិញទៅប្រាប់មាតារបស់ចៅសេរនីហ្នឹងមាតានឹងក៏យកចបទៅកកាយមើលក្រោមក្រែនឹងឃើញ14កហបណៈបែកចែកជា2តាមបណ្ដាំកូននឹងញោមក៏ធ្វើបន្ទាក់កេណានុពទានប្រគៀនចង្ហាន់ប្រសង់នឹងជូនចាស់ចាស់អញ្ចឹងទៅឧទ្ទិសចំណែកបុណ្យកុសលនឹងដល់កូនសេរនីនឹងទៅនាងកូននឹងក៏បានសម្រេចមគ្គផលរួចអំពីកំណើតប្រែតក្លាយជាទេវតាបានហោះមកប្រាប់ម្ដាយអគុណម្ដាយនឹងហោះទៅសោយសម្បត្តិទៅក្នុងទេវលោកបាត់ទៅណែញោមមើលដោយសារអីបានជានាងមិនជឿបុណ្យមិនជឿបាបដោយសារអត់បានស្ដាប់ធម៌អញ្ចឹងណាបើដល់អញ្ចឹងទៅវាមិនជឿកពីណាអង្គណាសំដែងអីសំដែងទៅ
ធរបិដកឯណាកាន់បណ្ណណាខុសនាឯណារីអង្គាសកសាងនោះកុំទៅជឿគេគេចេះតែបោកប្រាស់បុគ្គលអត់បញ្ញាអញ្ចឹងញោមដល់ហើយវាយើងមានបញ្ញាមានសទ្ធាក្នុងខ្លួនធ្វើបុណ្យពេលប្រកាសកសាងកុដិចូលព្រឹបកសាងពហិឯចូលអប្រគិនចង្ហាន់ប្រសងឯចូលធ្វើនេះចូលធ្វើនោះចូលយើងតាមកម្លាំងទ្រពរបស់យើងទៅបើចូលច្រើនពេកលើអត់ឲ្យហូបហើយអញ្ចឹងយើងមានតិចយើងចូលតាមតិចមានច្រើនចូលតាមច្រើនអញ្ចឹងទៅញោមនេះខ្ញុំប្រកាសរណាបកស្រាយតាក់ទងនឹងពុទ្ធសាសនានិងពលនាមទម្លាប់ប្រពៃណីរបស់ខ្មែរប៉ុណ្ណេះហើយខ្វះខាតប្រមាណជួយបំពេញថែមទៀតកាសបៈសូមនិមន្តជ្រាបបាទធូបអរគុណចំពោះព្រះមហាឧបលីព្រះគ្រូកងរៃបោះស្រាយរំកេរសេចក្តីតាក់ទងនៅក្នុងបុណ្យជាតិនិងបុណ្យសាសនាជុំបិណ្ឌនេះណាប្រកែងពោប្រគុណម្ចាស់ត្រឡប់ទៅវិញមានសុមត្ថសុវត្ថិភាពតាមផ្លូវកុំឲ្យមានជួបប្រទះភ័យអាសន្នទុក្ខលំបាកអីហើយមានសុខភាពល្អជាពិសេសទ្រទ្រង់ប្រភ្នោះនឹងឲ្យបានល្អតទៅសាធុកុំឲ្យភ័យខ្លាចដាច់ពូជអីមានគេអ្នកបន្តចំនួនច្រើនណាស់ញាតិញោមពុទ្ធបរិស័ទបំជាតិជាតិញាតិញោមគឺខ្មែរយើងទូទាំងប្រទេសទាំងអស់ដឹងថារដូវកាលនឹងជារដូវកាលមួយត្រូវតែធ្វើបុណ្យជាតិខ្មែរយើងនឹងគឺត្រូវតែធ្វើបុណ្យឈប់សម្រាកពីកិច្ចការងារអីផ្សេងផ្សេងមកជួបជុំគ្នាតាមវត្តតាមអារាមនីមួយនីមួយណែនតាន់តាក់ជុំនឹងតែម្ដងញាតិញោមមើលមើលបុណ្យជាតិណាជុំថ្ងៃជុំនឹងគ្រប់វត្តគ្រប់អារាមទាំងអស់ណែនតាន់តាក់គឺដឹងអាមកគ្រប់គ្នាបានច្បាស់ខ្លួនឯងគ្រប់គ្នាទាំងក្មេងទាំងចាស់ទាំងតូចទាំងធំថ្ងៃនេះគឺថ្ងៃជុំមកមកជួបជុំគ្នាអាហ្នឹងតាកតោនឹងជាតិគឺឈប់សម្រាកឬក៏ចំណាយពេលវេលាដើម្បីទុកឱកាសពេលវេលាមកបំពេញបុណ្យកុសលរហូតដល់មន្ត្រីរាជការមានការឈប់សម្រាកពីកិច្ចការងារដើម្បីប្រព្រឹត្តធ្វើនៅកម្មវិធីបុណ្យជុំបិណ្ឌនេះឯងហើយតាកតោនឹងសាសនាគឺទៅតាមពុទ្ធដីកានៅព្រះអង្គទ្រង់សម្ដែងមកតាកតោនៅក្នុងតារោគតិសោតអីដែលព្រះអង្គទ្រង់ប្រកាសសម្ដែងថាយើងធ្វើបុណ្យនៅទីកុសលជូនដល់ពពួកញាតិដែលបានធ្វើកាលកិរិយាទៅហើយក៏រៀបចំតាមធ្វើបែបតាមបែបសាសនវិធីយ៉ាងទៅតាមបែបញោមអាចារ្យដែលដឹកនាំមានការវេរចង្ហាន់ប្រគេនចំពោះព្រះសង្ឃជាដើមដើម្បីអនុគ្រោះចំពោះញាតិដែលបានកើតទៅក្នុងកំណើតប្រែនឹងយើងជាបុណ្យតាកតោនៅក្នុងសាសនាអានេះជាតិនឹងសាសនាប៉ុន្តែចង់ដឹងបុណ្យខ្ជុំបិណ្ឌកាន់បិណ្ឌនេះកើតមកពីត្រឹមណាមកដែរសូមអរតនានិមន្តកើតតាំងពីគេធ្វើមកកាសបៈសូមជ្រាបកើតតាំងពីគេធ្វើមកជួយពីគេធ្វើមកនឹងគេធ្វើពីពេលណាគេធ្វើយូរអើយតាំងពីយូរមកសូមជ្រាបដឹងតែយូរហើយក៏ប៉ុន្តែក្រែងលោកដឹងពេលវេលាថាធ្វើពីសម័យកាលណាមកពីព្រោះគេមានអរិលកាលើកឡើងនឹងវាមានកាលកំណត់ពេលវេលារបស់គេគេដឹងអំពីប្រវត្តិបុណ្យមួយមួយក្រែងលោកព្រះមហាឧបលីនឹងដឹងថាធ្វើពីសម័យកាលណាសូមបញ្ជាក់ម្ដងទៀតកាលណាបើនិយាយពីសម័យកាលតាំងពីចំនួនព្រះមកព្រះអង្គអនុញ្ញាតឲ្យភិក្ខុចូលវស្សាក្នុងកាលណាហើយអញ្ចឹងការកាន់បិណ្ឌជុំបិណ្ឌនឹងមានតាំងពីសម័យនោះមកក៏ប៉ុន្តែចំនួនព្រះនោះគេមិនហៅថាកាន់បិណ្ឌជុំបិណ្ឌទេគេហៅថាពិធីបវារណាបច្ច័យ4ចំពោះសង្ឃ
បាទហើយដល់ពេលចំណេជេកាលស្រុកខ្មែរយើងឯនេះគេមិនហៅពវរណាបច្ច័យ4ចំពោះសង្ឃទេគេហៅថាពិធីកាន់បិណ្ឌនិងភ្ជុំបិណ្ឌបាទយកតាមសម័យប្របាទអង្គឌួងឯនោះហើយហេតុអីបានជាប្រែคลายឈ្មោះអញ្ចឹងថាមកអំពីបជាពុទ្ធបរិស័ទខ្មែរយើងហ្នឹងវាមិនសូវធូរធារដោយចំនួនព្រះកាលចំនួនព្រះគេមានលទ្ធភាពបវរណាបច្ច័យ4តាំងពីប្រសងចូលវស្សារហូតដល់ចេញវស្សា3ខែញោមប្រគេនគ្មានឲ្យប្រសងមិនបាច់ទៅនិមន្តបិណ្ឌបាតតាមភូមិឃុំឯណាទេដល់ពេលយើងនៅស្រុកខ្មែរនេះចូលវស្សាក៏ត្រូវទៅបិណ្ឌបាតដែរព្រោះញាតិញោមមកកាន់បិណ្ឌតែ15ថ្ងៃដែរញោមចាប់ពីមួយរោចខែភក្តបុត្ររហូតដល់15រោចខែភក្តបុត្រហ្នឹងកាន់បិណ្ឌ14ថ្ងៃភ្ជុំបិណ្ឌមួយថ្ងៃសល់ប្រមាណចប់អញ្ចឹងចប់ពីភ្ជុំបិណ្ឌទៅប្រសងត្រូវទៅបិណ្ឌបាតទៀតហើយញាតិញោមខ្លះចេះហាប្រសងចូលវស្សាទៅបិណ្ឌបាតបានដែរតែនិយាយបិណ្ឌបាតបានមិនបើញោមអត់យកចង្ហាន់មកប្រគិនប្រសងផងហើយបើមិនអោយប្រសងទៅបិណ្ឌបាតបានអីឆាន់មែនថាចូលវស្សាលោកអត់ឆាន់ទេណាឆាន់តែតែញោមព្រឹកមកពេលថ្ងៃមកពេលល្ងាចមានភេសជ្ជៈទៀតណោះហើយអញ្ចឹងបើញាតញោមឯណាអត់យកចង្ហាន់មកប្រគិនប្រសងប្រសងត្រូវនិមន្តទៅបិណ្ឌបាតតែត្រឡប់មកវិញសង្ឃនៅក្នុងវត្តវិញប៉ុន្តែដល់ពេលអាដូវកាន់បិណ្ឌជុំបិណ្ឌហ្នឹងញាតញោមយកចង្ហាន់មកប្រគេនប្រសងហើយមិនបាច់ទៅនិមន្តបិណ្ឌបាតអីនាំហត់ទៀតទេហើយអញ្ចឹងគ្រាន់តែជម្រាបប្រាប់ញាតញោមខ្លះឲ្យបានជ្រាបថាជាពិសេសញាតញោមមួយចំនួននៅឯទីក្រុងភ្នំពេញហ្នឹងច្រើនតែរិះគន់លោកអញ្ចឹងឲ្យទៅឃើញលោកបិណ្ឌបាតតែនេះលោកខ្លាញ់ខ្លាយតែហ្មងអាណាគេឲ្យលោកក្នុងភាសាហ្នឹងដើរបិណ្ឌបាតឆ្វេងឆ្វាយលោកហ្នឹងគ្មានចេះវិន័យអីទេណែញាតញោមមើលចេះជាងលោកអ្នកបួសទៀតណាអាខ្លួនឯងមិនដែលបួសមួយថ្ងៃផងហ្នឹងចេះវិន័យជាងលោកទៀតប៉ុន្តែចេះអាខាងខុសហ្នឹងណាអាខាងត្រូវមិនចេះទេនេះខ្ញុំបកករណាបកស្រាយបានប៉ុណ្ណេះខ្វះខាតប្រមាណជួយបំពេញសូមទានជ្រាបសាធុជ្រាបហើយតើតូននឹងប្រវត្តិប្រភពចេញមកពីណាបុណ្យកាន់បិណ្ឌហ្នឹងតែចង់ប្រកែងសំណួរមួយទៀតចំក្រោយការធ្វើបុណ្យភ្ជុំបិណ្ឌកាន់បិណ្ឌនេះញាតិញោមអ្នកធ្វើបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌហ្នឹងណែដោយអាងទៅលើប្រភពអវ័យខ្លះទៅដែរទើបគេនាំគ្នាធ្វើសូមរតនានិមន្តអាងទៅលើប្រភពនៃកម្ពី4យ៉ាងបើយើងអត់មានកម្ពី4ទេយើងអត់មានក្បួនច្បាប់សម្រាប់ធ្វើឲ្យត្រឹមត្រូវទេតែដោយសារពុទ្ធសាសនាយើងមានកម្ពី4គឺកម្ពីធម្មបទកម្ពីបេតវត្ថុកម្ពីសត្រាអានិសង្ឃបិណ្ឌនិងកម្ពីសត្រាវិជាធរកម្ពីធម្មបទដោយអាត្មាបានលើកឡើងហើយនិយាយអំពីញាតរបស់ប្របាទពំពិសានោះបើដែលគាត់ធ្វើបុណ្យឲ្យឧទ្ទិសកុសលដល់ពួកប្រែតដែលជាញាតរបស់គាត់ហ្នឹងដល់កម្ពីបេតវត្ថុនិយាយអំពីប្រែតសៀតផ្កាតបែកព្រៃនឹងតជាបង្ហាញខ្លួនឲ្យកោលយៈអាមាតដែលធ្វើដំណើរតាមសមុទ្រទៅវាយជាមួយនឹងបច្ឆាមិត្តនោះបើដែលគេចង់ទៅដើមទឹកដីនោះបើធ្វើសង្គ្រាមដល់អញ្ចឹងទៅជួបនឹងប្រែតហ្នឹងហើយប្រែតហ្នឹងមកពីណាថាកាលពីមុនមនុស្សដូចយើងនឹងដែរតើញោមប្រែតហ្នឹងមិនមែនកើតមកប្រែតណាស្លាប់ពីមនុស្សទៅកើតជាប្រែតកាលដែលនៅរស់ហ្នឹងលបរបស់គាត់នឹងដើរបាញ់សត្វមកជីវិតរបស់គាត់តាំងពីដឹងក្តីមកដឹងតែបាញ់សត្វក្រោយពីចំនួនជួយប្រែផ្សេងអត់ធ្វើឯបាញ់តែសត្វចិញ្ចឹមជីវិតនឹង
នៅពេលបាញ់សัตว์បានរែកមកហ្នឹងគេចែកក្មេងៗម្នាក់មួយម្នាក់មួយដល់ពេលថ្ងៃហ្នឹងវាបាញ់បានក៏កាច់ផ្កាតបែកព្រៃហ្នឹងរែកយកមកមកដល់ចែកក្មេងម្នាក់មកស្មៃម្នាក់មកស្មៃដល់ស្លាប់ទៅកើតជាប្រែតហ្នឹងមានអាផ្កាតបែកព្រៃសៀនតជាហ្នឹងបាទហើយដល់ដល់ពេលហ្នឹងជួបនឹងកោលយៈអាមាត្យនឹងកងកម្លាំងនៅនឹងធ្វើដំណើរតាមទូកហ្នឹងក៏បានសួរថាតើអ្នកទាំងអស់គ្នាមានម្ហូបអាហារទេឲ្យខ្ញុំបរិភោគផងហើយកោលយៈអាមាត្យគេមានអាសដូវហ្នឹងហុចឲ្យប្រែតនឹងព្រឹបហុចឲ្យប្រែតហុចឲ្យប្រែតហ្នឹងប្រែតហ្នឹងក៏បានប្រាប់ថាទេឲ្យប្រែតគេមិនឲ្យអញ្ចឹងទេបើសិនជាចង់អនុគ្រោះដល់ខ្ញុំឲ្យបានម្ហូបអាហារនិងបរិភោគតើតែអ្នកយកនៅសដូវហ្នឹងយកទៅជូនឬក៏ប្រគេនអ្នកមានសិលកោលយៈអាមាត្យហ្នឹងក៏ឲ្យបរោះម្នាក់មានត្រៃសរណគមជាទីពឹងសមាទានសិល5ឲ្យសដូវហ្នឹងទៅបរោះហ្នឹងទៅហើយក៏អទិសនៅផលសដូវហ្នឹងឲ្យដល់ប្រែតហ្នឹងបានទទួលមែនញោមហើយក៏ប្រែតនឹងប្រែខ្លាយពីប្រែតទៅជាទេវតាបានប្រាប់អ្នកនៅក្នុងសំពៅនឹងថាអ្នករាល់គ្នាអើយតទៅមុខទៀតត្រូវខំធ្វើបុណ្យធ្វើកុសលកុំធ្វេសប្រហែសឲ្យសោះជាពិសេសធ្វើបុណ្យតកេណានុពទានឧទ្ទិសកុសលដល់សាច់ញាតិរបស់ខ្លួនផងណែញោមក៏ផ្ដាំជំនាន់នោះប៉ុន្តែឥឡូវអាត្មាយករឿងនឹងមកប្រាប់ដោយផ្ដាំញាតិញោមដឹងព្រោះខំធ្វើបុណ្យធ្វើកុសលឧទ្ទិសឲ្យដល់ញាតិរបស់ខ្លួនផងនឹងកម្ពីបេតវត្ថុដល់កម្ពីសត្រាអានិសង្ឃបិណ្ឌវិញញោមបើនិយាយអំពីព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងធម៌ប្រោសអនាថបណ្ឌិកសិទ្ធិថាឲ្យទៅដល់ថ្ងៃមរួចខែភទបុត្រនឹងបជាពុទ្ធបរិស័ទដែលជាអ្នកកាន់ពុទ្ធសាសនានឹងតែងប្រារព្ធពិធីកាន់បិណ្ឌជុំបិណ្ឌបវរណាបច្ច័យ4ចំពោះព្រះសង្ឃពីព្រោះដល់រដូវនឹងឯងសាច់ញាតិសន្តានបងប្អូនដែលស្លាប់បាត់បង់ជីវិតទៅយូរហើយណោះតែងតែដើររកបងប្អូនញាតិសន្តានរបស់ខ្លួនញាតិសន្តានខ្លះតណែងខ្លួនទៅជាកដោបខ្មោចទៅជាកដោបខ្មោចដើរតាមផ្លូវបែកជា4ផ្លូវបែកជា3ឈរនៅតាមមុខផ្ទះជាយ៉ាផ្ទះអីហ្នឹងចាំទទួលមគ្គផលរបស់ញាតិសន្តានរបស់ខ្លួនណាហើយអញ្ចឹងព្រះអង្គសម្ដែងធម៌ក្នុងពេលហ្នឹងឲ្យអនាថបណ្ឌកសិទ្ធិព្រមទាំងពុទ្ធបរិស័ទហ្នឹងធ្វើបុណ្យឧទ្ទិសកុសលអនុគ្រោះដល់ញាតិទាំងអស់ក្នុងផងហើយដល់កម្ពីទី4សត្រាវិជាធរនេះនិយាយអំពីព្រះឧបគុតតថែដែលមានរិទ្ធខ្លាំងពូកែហោះទៅទស្សនាឋានរូហោះទៅមានផ្កាឈូកប៉ុនកង់រទេះញោមត្រោប្របាទលោកណាបុគ្គលអ្នកមានបុណ្យអ្នកមានរិទ្ធានុភាពទៅកន្លែងណាបានសុខគេតនឹងព្រះឧបគុតតថែចុះទៅឋាននរោធ្វើឲ្យនរោសោយសេចក្តីសុខញោមអាចដកដង្ហើមបានអាចស្ដាប់ពធបានទៀតណាព្រះឧបគុតតថែសម្ដែងធម៌នៅឋាននរោនោះពួកនរោនោះបានស្ដាប់ធម៌ស្ដាប់ធម៌ចប់ហើយក៏បានផ្ដាំព្រះឧបគុតថានៅពេលដែលប្រគុណម្ចាស់ត្រឡប់មកឋានមនុស្សវិញសូមឲ្យប្រគុណម្ចាស់នឹងប្រាប់សាច់ញាតិសន្តានបងប្អូនរបស់ខ្ញុំករណាផងឲ្យធ្វើបុណ្យកុសលឧទ្ទិសដល់ពួកយើងទាំងអស់គ្នាផងតាំងពីស្លាប់មកម្ដែលបានសុខសប្បាយទេរងទុក្ខរហូតទើបតែថ្ងៃនេះទេទើបបានសេចក្តីសុខដោយសារប្រគុណម្ចាស់និមន្តមកនេះឯងត្រឡប់ទៅវិញកុំភ្លេចប្រាប់សាច់ញាតិសន្តានបងប្អូនរបស់យើងខ្ញុំទាំងអស់គ្នាផងណែតាកតងនឹងកម្ពីអញ្ចឹងឯងបានបជាពុទ្ធបរិស័ទនឹងតែងប្ររូបធ្វើរៀងរាល់ឆ្នាំអញ្ចឹងព្រះមហាកស្សបៈ
មិនដឹងត្រូវមិនដឹងខុសទេសូមឲ្យវិនិច្ឆ័យឲ្យសម្ដែងបន្ថែមបន្តិចបន្តិចបន្តទៀតផងកសបៈសូមនិមន្តជ្រាបគុណាសាធុអរគុណណាស់មិនបាច់ថែមិនបាច់ថយទេគ្រប់គ្រាន់លំមស្ដាប់បានហើយនឹងយល់ឡើយហើយនៅក្នុងឱកាសនេះការលើកឡើងតេតងនៅក្នុងគម្ពីរព្រះវិន័យការផុសឆាវិសិទ្ធនីរវាងព្រះមហាកស្សបៈជាមួយនឹងព្រះអុកបលីទលមួមសំគួរបញ្ចប់តែប៉ុណ្ណេះក្រោយអំពីការបញ្ចប់នៅការធ្វើនៅការសង្កេយនីរវាងព្រះមហាកស្សបៈជាមួយនឹងព្រះអុកបលីចាប់ស្រេចបាច់ក្នុងការណាព្រះមហាកស្សបៈលើកនៅបញ្ហាធ្វើការសាកសួរតកតងនៅក្នុងគម្ពីរព្រះសុត្តន្តបិដកជាមួយនឹងព្រះអានន្ទជាបន្តទៅទៀតក៏ប៉ុន្តែក្នុងឱកាសនេះមិនទាន់បានសួរមិនទាន់បានអីតបន្តិចទេញាតិញោមណាពីខាងដើមបើចាប់ផ្ដើមព្រាមលើកនៅបញ្ហាមកសាកសួរតែម្ដងក៏ដូចជារៀងមិនសូវស្រួលប្រមាណដែរអញ្ចឹងសូមសួរទឹកបតីរបស់ប្រគុណម្ចាស់បន្តិចតើប្រគុណម្ចាស់តំណែងតែងតាំងដែលខ្ញុំកណារៀបចំចាត់ចែងប្រកេនទៅនេះតើប្រគុណម្ចាស់ព្រមទទួលយកដែរទេហើយព្រមមិនព្រមយ៉ាងណាដល់ពេលនេះហើយគឺត្រូវតែឆ្លើយតែម្ដងហ្នឹងឯងបើអញ្ចឹងសូមអរតនីនិមន្តវិសជ្ជនីសូមក្រាបថ្វាយបង្គំគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពក្រាបថ្វាយបង្គំប្រគុណម្ចាស់ព្រះចៅអធិការវត្តបាយដំរាមព្រមទាំងព្រះសង្ឃគ្រប់ព្រះអង្គគង់ក្នុងទីនេះសូមចម្រើនពរដល់ញោមអាចារ្យគណៈកម្មការដែលដឹកនាំកម្មវិធីបុណ្យចម្រើនពរដល់ញោមញាតិម្ចាស់ទានប្រធានបុណ្យម្ចាស់បច្ច័យលុយកាក់ប្រាក់កាសទិញកមកទាំងរៀបឡើងពេញសាលាចម្រើនពរដល់ញោមញាតិដែលបានចូលរួមទាំងអស់គ្នាសម្រាប់កម្មវិធីបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌនេះទូព្រះបង្គំខ្ញុំបករណាត្រូវបានការតែងតាំងដើម្បីឲ្យឆ្លើយជំនួសហើយក៏មិនជាបកែកតតាំងប្រឆាំងតវ៉ាអីដែរសូមអនុញ្ញាតដើម្បីឆ្លើយទៅតាមចំណេះបើកន្លែងណាឆ្លើយបានក៏ឆ្លើយទៅកន្លែងណាឆ្លើយមិនបានទេក៏សូមវេប្រគេនប្រគុណម្ចាស់វិញហើយកន្លែងណាឆ្លើយទៅនោះបើវិលឹះលួសខុសឆ្គងក៏សូមខន្តីអភ័យទោសជួយកាត់បន្ថយវិញហើយបើវាមិនទាន់ពេញលេញសូមជួយបន្ថែមហើយបើវាខុសសូមជួយកែបើមិនច្បាស់ទេមិនចេះទេសូមបង្វែរវេប្រគេនសួរទៅវិញតែប៉ុណ្្នឹងទេប្រគុណម្ចាស់សូមនិមន្តជ្រាបសាធុអរប្រគុណចំពោះព្រះអនន្តទទួលយកតំណែងតែងតាំងថ្មីហើយព្រមទទួលតាមសំណូមពររបស់ព្រះអនន្តចោះដើម្បីបានឱកាសពេលវេលារដ្ឋនីនៅប្រធមមកសម្ដែងតែម្ដងចាប់ផ្ដើមមុនដំបូងការធ្វើសង្កេយនីជាមួយនឹងព្រះមហាអនន្តជាមហាកស្សបៈលើកនៅបញ្ហាគម្ពីរព្រះសុត្តន្តបិដកមកធ្វើការសង្កេយនីអញ្ចឹងខ្ញុំប្រកាសណាក៏នឹងលើកតាមនឹងដែរមនីលអនន្តដល់ចម្រើនហើយតើគម្ពីរព្រះសោតនេះប្រែមកថាម៉េចហើយព្រះសុត្តន្តបិដកនោះ
មានប្រមាណ7បើគិតជាធម្មខណ្ឌមានប្រមាណប្រធម្មខណ្ឌរតនានិមន្តវិសាជនីសតន្ត3ដកដែលយើងហៅថាប្រសូតប្រសូតនឹងមានន័យថាខ្សែសម្រាប់ចងខោនៅរាយបាយនឹងឲ្យជុំជុំឲ្យដុំដុំឡើងចងមកចេញជាទីមគ្គសង្ឃអង្ខុទីខនិកាយនឹងមួយប្រភេទមជ្ឈមនិកាយនឹងមួយប្រភេទសង្ឃយុត្តនិកាយនឹងមួយប្រភេទមជ្ឈមនិកាយនឹងមួយប្រភេទខុទ្ទកនិកាយនឹងមួយប្រភេទអេយ៉ាងណាអង្គុត្តរនិកាយនឹងមួយប្រភេទចេះញោមញាតពុទ្ធបរិស័ទប្រសូតនេះមាន21,000ព្រះធម្មខណ្ឌនិយាយដល់ធម៌ដែលសម្រាប់អប់រំមនុស្សកុំឲ្យធ្វើអំពើបាបផ្នែកខាងវិន័យដល់ប្រសូតឲ្យខំធ្វើបុណ្យនិងប្រាប់ពីពិធីបប្រតិបត្តិនិយាយពីវិន័យបាញ់មាញ់នោះដូចជាការពារពីខាងក្រៅដល់ប្រសូតហ្នឹងអាហ្នឹងយើងថែពីក្នុងដោយថាព្រះវិន័យធ្វើរបងការពារហើយដល់តែប្រសូតដាំដំណាំហើយបើយើងធ្វើតែរបងអត់ដាំមិនបានផ្លែឥឡូវក្នុងប្រសូតនោះវាមានធម៌សម្រាប់គ្រប់បប្រតិបត្តិច្រើនណាស់ឧបមាដូចបរាភវៈសូត្រផ្លូវវិន័យមាន12ប្រពុតហាមសហេនដើចូលផ្លូវវិន័យហ្នឹងវិន័យហើយវិន័យសម័យណាអ្នកខ្លះថាវិន័យតាំងពីសម័យពីដើមហ្នឹងថាអត់ទេក្នុងសង្គមបច្ចុប្បន្នហ្នឹងរស់រៀនមានជីវិតបច្ចុប្បន្នហ្នឹងមានផ្លូវត្រូវដើរហ្នឹងផ្លូវខុសមាន12អា12ហ្នឹងកុំឈានជើងជន់ទៅជន់វិន័យហើយប្រពុតហាមក៏ដូចជាឧបមាថាកុំឲ្យទៅសែបគប់លបែងស្រីស្រាពាលាភ្នាល់គ្នាដើរលេងហួសពេលវេលាអីចឹងទៅហើយតែយើងមិនជឿព្រះយើងទៅទីនេះដែរមេអង្គុលសោតឯនោះវិញព្រះអង្គនិយាយពីធម៌ធ្វើឲ្យកើតមេអង្គុលសុភមង្គលក្នុងក្រុមគ្រួសារមាន38អញ្ចឹងមក38មេអង្គុលអើឲ្យដល់តែពេលក្នុងសិកិលកៈសោតឬសិកិលោវេនតសោតនិយាយពីតួនាទីកូនត្រូវធ្វើម៉េចម៉ែត្រូវធ្វើម៉េចឪត្រូវធ្វើម៉េចសិស្សត្រូវធ្វើម៉េចគ្រូត្រូវធ្វើម៉េចដូច្នេះធម៌ប្រសូតសម្រាប់អប់រំមនុស្សឲ្យចេះធ្វើបុណ្យសន្តានប្រគុណម្ចាស់សូមនិមន្តជ្រាបសាធុអបគុណចំពោះព្រះមហាអនន្តតេតងនៅក្នុងប្រសូតតែខ្ញុំកណាលើកប្រកេនមួយទៀតឆ្ងល់ចេះដល់រដូវកាលនេះញាតិញោមតាមវត្តតាមរាមតែងតែចាក់ទំនួញប្រែតឬសូហោហែឆ្ងល់ថាប្រែតនឹងមានមែនឬក៏អត់អនំសូមរតនានិមន្តវិសាជនីមានមែនក៏មានទៅគ្មានក៏គ្មានទៅខ្ញុំកណាវាមានតាក់ទងអីជាមួយប្រែតសូមនិមន្តជ្រាបតែក្រៃលោចាប់ខ្សែសាឡាយអីខ្លះណាបានដឹងដំណឹងអីតាក់ទងគ្នាបានជាសួរមើលឆ្លើយម្ដងទៀតមើលតែធ្លាប់តាក់ទងចាប់ខ្សែសាឡាយជាមួយប្រែតដែរអត់សូមអរតនានិមន្តគុណម្ចាស់សួរថាប្រែតមានមែនអីអត់ខ្ញុំកណាសូមសួរមួយមនុស្សមានមែនអីអត់សូមនិមន្តប្រាប់ជុំមិនមើលនៅនឹងមុខនឹងមកកដូរអីចាំបាច់សួរអញ្ចឹងទៅអីចុះសត្វមានមែនអីអត់ចុះវាតែតអត់អីសត្វក៏មានចុះខ្មោចលងមានមែនអីអត់មានចិត្តទេវតាមានមែនអីអត់មានក្នុងទឹកមានកំណើតកើតបានអីអត់មានក្នុងខ្លួនមនុស្សមានកំណើតកើតបានអីអត់មានមានតកូវជាង80ពូជនៅក្នុងខ្លួនមនុស្សច
ុះនៅក្នុងដីមានកំណើតកើតបានអីអត់មានចុះនៅលើដីនេះក្នុងខ្យល់នេះមានកំណើតកើតបានអីអត់មានមានកំណើតអីខ្លះក្រៅពីមនុស្សតើអាចមានកំណើតសត្វដទៃរស់រៀនមានជីវិតបានទេមានមកកណោកណាអាក្រៅពីមនុស្សគេហៅអមនុស្សអាមនុស្សនឹងហើយប្រែតោះប្រគុណជាអង្គម្ចាស់បើសិនជាមានបទបញ្ញត្តិច្បាស់មួយថានៅលើពិភពលោកនេះមានតែមនុស្សមួយគត់អាហ្នឹងសឹមយើងថាគ្មានកំណើតដទៃប៉ុន្តែវាដូចជាគ្មានច្បាប់ណាហាមមិនឲ្យគេកើតទេសម្រាប់មនុស្សខ្លួនយើងហ្នឹងដឹងពីណាអ្នកមកឲ្យកើតហើយបើគេគ្មានមិនចុះយើងចេះមានដូច្នេះបើមនុស្សមានស្អីក្រៅពីមនុស្សក៏មានដែរសត្វមានស្លាប់ក៏មានដែរសត្វមានជើងក៏មានដែរសត្វអត់ជើងក៏មានដែរក្នុងទឹកក៏មានកំណើតក្នុងខ្លួនមនុស្សក៏មានកំណើតក្នុងដីក៏មានកំណើតយើងមិនអាចឃុំគ្រងអស់ទេពុទ្ធលោកទ្រង់ញៀនដឹងរហូតដល់ថាមានកំណើតប្រែតនៅលើដីនេះអញ្ចឹងប្រែតពិតជាមានមែនព្រះគុណជាអង្គម្ចាស់រឿងប្រែតពិតជាមានមែននេះគឺតលតអ្នកដែលបានសិក្សាអំពីនរៈវិជាឬក៏ជាតិពន្ធុវិជាពាក់ព័ន្ធនឹងជំនឿសាសនាដោយអាត្មាលើកឡើងមិញអញ្ចឹងវាមិនមែនមានតែមនុស្សយើងទេវាមានសត្វច្រើនប្រភេទណាស់ប៉ុន្តែរហូតល្អិតជាងនឹងសត្វមានរូបសត្វអត់រូបជាអតិសមានកាយមានរូបកាយមិនប្រកបដែលហៅថាជាតួព្រលឹងកើតនៅលើដីនឹងដែរណោះពពុទ្ធលោកត្រង់ញៀនដឹងលោកត្រាស់ដឹងលោកសម្លឹងឃើញអស់រហូតដល់មនុស្សមិនអាចយល់អ្វីដែលប្រពុតឃើញនោះទេប៉ុន្តែព្រះអង្គមិនទាន់សំដែងរងចាំឲ្យសាវកត្រាស់ដឹងឲ្យបានច្រើនញោមមកឲ្យមោគលានថែនិងលក្ខណៈថែចុះពីលើភ្នំមកស្រាប់តែឃើញហ្មងឃើញសត្វខ្លះមានភ្លើងឆេះសត្វខ្លះជាសមោលសត្វខ្លះជាគ្រោងឆ្អឹងខ្លះជាដុំសាច់ខ្លះមានស្អីដេញតិចដេញចឹកដេញខំមានសត្វល្អិតសត្វអីដេញខំទៀតជាកំណើតចម្លែកដែលពីមុនមកមិនដែលឃើញលក្ខណៈថែសួរមោគលានថាដូចគុណម្ចាស់ស្អីគេនោះមោគលានថាកុំអាសួរចាំទៅដល់ព្រះចាំសួរដល់ពេលទៅជួបព្រះមានធុរៈកិច្ចចប់សពគ្រប់ហើយទៅក៏បានសួររំលឹករឿងនឹងថាកាលយើងចុះពីលើភ្នំមកឃើញកំណើតច្រើនឃើញសត្វច្រើននោះខ្ញុំកណាឆ្ងល់អានឹងជាស្អីបានប្រពុតលោកត្រង់ញៀនដឹងកន្លែងនឹងលោកក៏សំដែងប្រាប់ថានេះហើយគឺជាកំណើតប្រែតព្រះអង្គឃើញប្រែតនេះតាំងពីព្រះអង្គត្រាស់ដឹងម្លេះតាមពិតកំណើតប្រែតក៏វាដូចជាកំណើតមនុស្សយើងអញ្ចឹងមានយូរហើយនៅលើផែនដីនេះក៏ប៉ុន្តែគេមិនដឹងក៏លោកព្រះអង្គទ្រង់ញៀនដឹងព្រះអង្គឃើញហើយក៏នៅតែព្រះអង្គមិនទាន់សម្ដែងរងចាំមានសាស័យដល់អាសាវៈត្រាស់ដឹងបានរាប់ម៉ឺនរាប់ពាន់អង្គឃើញដូចគ្នាអញ្ចឹងបានព្រះអង្គសម្ដែងប្រាប់មកអញ្ចឹងប្រែតនឹងជាស្អីប្រែតនឹងវាជាកំណើតមួយដែលជាព្រលឹងជាវិញ្ញាណឬក៏ដូចយើងហៅថាជាជីវិតមួយដែលកើតនៅលើដីនេះដែរដែលមិនមែនជាមនុស្សហើយក៏មិនមែនជាសត្វគោក្របីដែលជាកំណើតមួយប្រភេទនៅលើដីនេះដែរហាអញ្ចឹងទៅរស់រៀនមានជីវិតនៅលើភពផែនដីនេះដែរប្រគុណជាអង្គម្ចាស់អញ្ចឹងសរុបសេចក្តីមកកំណើតអមនុស្សផ្សេងពីមនុស្សក៏មានដែរអញ្ចឹងប្រែតពិតជាមានមែនសូមជ្រាបសាធុអបគុណណាស់អញ្ចឹងមានមែនមិនមែនអត់ទេព្រោះកំណើតដតៃនេះវាមានច្រើនក្នុងនោះក៏មានកំណើតប្រែតដែរឆ្ងល់តទៅទៀតអនន្តឆ្ងល់ថាប្រែតនឹងវាមានតែនៅក្នុងស្រុកខ្មែរយើងទេឬក៏មាននៅប្រទេសដតៃទៀតដែរសូមអរិទ្ធមាននិមន្ត
កណាត្រូវឲ្យមានគេធ្លាប់សួរដែរគេថាចុះមិនបានជាប្រែតមានតែស្រុកខ្មែរហីអាត្មាថាស្រុកគេក៏មានដែរណែថាមានតែស្រុកខ្មែរមើលទៅសិក្សាប្រទេសគេអស់ស្រុកគេក៏មានដែរអាត្មាទៅអូស្ត្រាលីអីទៅបារាំងអីទៅស្រុកគេគេមានជំនឿដូចតែយើងដែរតាមពិតកំណើតប្រែតមិនមែនមានតែស្រុកខ្មែរទេនិយាយទៅនៅក្នុងធម៌គេមិនបាច់បែងចែកថាខ្មែរបែងចែកថាចិនបែងចែកថាបារាំងទេគេនិយាយពិភពផែនដីស្រុកមនុស្សគឺទូទាំងពិភពលោកនឹងឯងឲ្យតែស្រុកមនុស្សអញ្ចឹងប្រែតនៅលើផែនដីស្រុកមនុស្សនឹងប្រទេសណាក៏មានដែរគ្រាន់តែវាមានឈ្មោះហៅនឹងជំនឿខុសគ្នាសាសនាយើងគេជឿអញ្ចឹងទៅសាសនាគេជឿតាមបែបគេប្រទេសគេជនជាតិគេជឿតាមបែបគេអញ្ចឹងទៅសរុបលទ្ធផលមកប្រគុណជាអង្គម្ចាស់ទីណាដែលមានមនុស្សស្លាប់ទីនោះហើយដែលមានប្រែតហើយប្រទេសគេអត់ចេះស្លាប់ទេចុះស្លាប់ដូចតែគ្នាប្រទេសគេក៏មានកើតមានចាស់មានឈឺមានស្លាប់ក្រោយពីស្លាប់ទៅនឹងទៅចាប់កំណើតថ្មីមួយទៀតប៉ុន្តែមិនទាន់ដឹងថាកើតជាស្អីអាកំណើតបដោះអាសន្ននោះឬក៏កំណើតបន្តទៀតនោះហើយដែលគេហៅថាប្រែតគេហៅថាបេតបុគ្គលយើងគិតមើលក្នុងបល័យនេះអត់ទាន់ល្អអត់ទាន់អាក្រក់ទេណាញោមគ្រាន់តែអ្នកទៅចាប់កំណើតកើតថ្មីជួនកាលល្អក៏មានអាក្រក់ក៏មានប៉ុន្តែខ្មែរយើងនិយមជាប់ជាផ្នត់កំណត់ក្នុងប្រព័ន្ធជំនឿមកហើយថាឲ្យទៅលឺប្រែតហ្នឹងថាអាក្រក់តាមពិតអាអាក្រក់ក៏មានអាល្អក៏មានដែរអាអញ្ចឹងអ្នកដែលស្លាប់ហើយទៅហ្នឹងប្រទេសគេមានពិធីបន់តាមទំនៀមគេរំលឹកវិញ្ញាណខណ្ឌរំលឹកដល់បពការីជនគេដែលស្លាប់ទៅដែរតែគាត់តែគេមិនមានបន់ភ្ជុំបន់បន់អីដូចយើងប៉ុន្តែគេមានវិធីសម្ដែងបហាបហារំលឹកនឹកដែររឿងអីថាប្រទេសគេគ្មានប្រែតចុះប្រែតនឹងជាស្អីប្រែតនឹងហើយគឺជាអ្នកដែលនៅរស់ពីមុនហើយគេស្លាប់ទៅនោះមិនមែនមានន័យថាសត្វតាអាក្រក់ទេប៉ុន្តែមកពីយើងទេដែលយកពាក្យនេះមកប្រើឲ្យទៅជាអាក្រក់ហៅសម្ដៅទៅលើអបាយកៈសត្វមួយប្រភេទដែលជាប្រែតពពួកអាក្រក់ប៉ុន្តែអ្នកល្អក៏មានដែរបានសោយសម្បត្តិទឹកជាទេវតាជាទេវបុត្រអញ្ចឹងក៏មានដែរប្រគុណម្ចាស់ដូច្នេះកំណើតថ្មីមួយទៀតដែលកើតបដោះអាសន្នឬក៏កើតនៅលើផែនដីតពីក្រោយពីស្លាប់ទៅនឹងកំណើតក្នុងឯងក៏គេឲ្យឈ្មោះថាប្រែតដែរភាសាសំស្ក្រឹតប្រែតនឹងនោះបល័យថាបេតៈហើយបើយើងនិយាយពីតាមព្រះពុទ្ធសាសនាយើងនេះគឺថាអ្នកណាមានបុណ្យខ្លាំងទៅទេវតាទៅមកមនុស្សទៅអ្នកណាមានបាបខ្លាំងទៅក៏ទៅនរកទៅប្រែតសំដៅទៅលើអបាយកៈសត្វពីព្រោះភពឬទីកន្លែងសត្វដែលត្រូវកើតនឹងឯងយើងនិយាយថាស្រុកមនុស្សនេះយើងហៅថាឋានកណ្ដាលហើយយើងហៅថាឋានមនុស្សស្រុកមនុស្សអអាហ្នឹងដល់ទៅពេលនៅជាមួយមនុស្សយើងហ្នឹងមានសត្វដេរឆានក៏មាននៅហ្នឹងមានពួកប្រែតក៏នៅលើដីហ្នឹងមានពួកអសូរកាយពួកយក្សក៏នៅលើដីហ្នឹងអហើយដល់ឡើងផុតទៅលើទៅទៅពួកទេវតាហើយដល់ពួកនៅលំដាប់ក្រមយើងទៅពួកនរោដូច្នេះប្រទេសណាប្រទេសណាមិនសំខាន់ទេសំខាន់ភពផែនដីទាំងមូលហ្នឹងហើយគឺជាស្រុកមនុស្សប្រគុណជាអង្គម្ចាស់ហើយដូច្នេះប្រែតនេះមានអបាយកៈសត្វមួយចំនួនដែលគ្នាមានកម្មស្លាប់ទៅហើយមិនទាន់បានមកកើតជាមនុស្សមិនទាន់បានមកកើតជាទេវតាកើតជាកំណើតបដោះអសន្នមួយនៅលើដីនេះរងចាំទទួលកសលផលបុណ្យគឺរងចាំសហុយបន្តទៅទៀតបើមានកូនចៅណាធ្វើបុណ្យឲ្យបានសហុយនឹងបានធ្វើដំណើរបន្តទៅកើតជាមនុស្សទេវតាឬក៏បានចំណីអាហារបរិភោគបីដូចប្រគុណម្ចាស់ប្រគ្រូកងរៃមកលេងបាត់ដបងអញ្ចឹងទៅហើយស្រាប់ទៅលោកអត់មានសហុយត្រឡប់ទៅស្រុកវិញបលហើយលោកនៅដើមគឺអង្គែម្ដងទៅលេងផ្ទះបងប្អូននេះម្ដងទៅលេងផ្ទះញោមនោះទៅក៏លោកគេប្រគេនសហុយហើយទៅដល់បានសហុយទៅធ្វើតំណាត្រឡប់ទៅកំពង់ឆ្នាំងវិញបាទទៅយ៉ាងណាណា
ឯអ្នកខ្លះចឹងដែរគ្នាស្លាប់ទៅបើមានបុណ្យមានប្រហ័យគ្រប់គ្រាន់បានទៅកើតជាមនុស្សទេវតាទៅអ្នកខ្លះស្លាប់ទៅភ្លេចធ្វើបុណ្យស្លាប់ទៅអត់បានយកស្អីទៅលុយក៏នៅនេះមាសក៏នៅនេះទៅទៅទេដល់ឡើងខ្វះប្រហ័យទៅចេះតែមកអើលើមរកបងប្អូនចឹងហើយគេលុមមានគេធ្វើបុណ្យនៃឲ្យទៅមិនបានសហ័យបន្តទៅចាប់បដិសន្ធិតទៀតឬក៏ទៅកើតជាមនុស្សទេវតាឬសោយសម្បត្តិទឹកប្រគុណជាអង្គម្ចាស់ស្រោមសេចក្តីប្រទេសណាក៏មានប្រែតដែរគ្រាន់តែជំនឿនៃការធ្វើបុណ្យខុសៗគ្នាសូមជ្រាបសាធុអរគុណសូមប្រគេនបុណ្យកុសលអនុធិរៈអានន្តមានប្រសពភាពល្អហើយឲ្យញាតិញោមនិមន្តទេសនារហូតកុំឲ្យមានឈប់កុំឲ្យមានសម្រាឆ្ងល់ចេះទៀតអានន្តនិយាយតើតោះរឿងប្រែតរឿងស្អីស្អីចឹងអ្នកខ្លះគេអត់ជឿទេគេអត់ជឿទេគេមិនខ្ចីជឿពាក្យព្រះធម៌អាអីគេមិនខ្ចីជឿអ្នកដែលមិនជឿអញ្ចឹងដល់តែទៅធ្វើបាបសួរថាទទួលបាបបាបដែរឬក៏អត់ក៏អត់ជឿអញ្ចឹងហើយរួចតែធ្វើបាបតែបាបឬក៏អត់សូមរតនានិមន្តឆ្លើយឲ្យពរវាសក្តាឲ្យទេរហូតកុំឲ្យមានពេលទំនេរហើយទៅហ៊ានម៉ូតនឹងមួយអាទិត្យមិនតាន់នេះសកុតបាទទៅទេរហូតបានពេលណាសឹងបានពេលណាឆាន់បើអញ្ចឹងកាលទីពរនោះនោះបថយទៅវិញខ្លះទៅប្រគុណម្ចាស់ហើយជួបមនុស្សគេមិនជឿថាមាននរកប្រែតផងធ្វើបាបបាបដែរឬអត់ម្យ៉ាងដែរតាអត់ជឿថាមាននរកប្រែតផងវាយយាយពី3នាក់ឲ្យសន្លប់នៅក្នុងសាលានឹងមកជាប់គុកគេអត់ពីសំសាក់មើលទេអត់ជឿថាមានបាបទេអត់ជឿថាមានផលបាបអត់ជឿថាមាននរកប្រែតទេវាយយាយតានឹងមើលសួរថាគេចាប់ដាក់គុកគេអត់ប្រគុណជាអង្គម្ចាស់អ្នកជឿធម៌ក៏ដោយអ្នកមិនជឿធម៌ក៏ដោយប៉ុន្តែអ្វីទាំងអស់វានៅតែក្នុងធម៌រួចទៅហើយអ្នកឯងមិនជឿក៏បាបដែរអ្នកឯងមិនជឿសោះមិនជឿធម៌ក៏នៅតែក្នុងធម៌ដែរមិនជឿធម៌នៅក្នុងធម៌ហ្មងហេអញមិនជឿទេលោកទេលោកអីធម៌អីស្ដាប់ចូលអញអត់ជឿទេប៉ុន្តែខ្លួនឯងនឹងស្អីនឹងកើតចាស់ឈឺស្លាប់ធម៌ប្រពុតសំដែងជាតិជារាជាធិមរណៈតើកើតហើយចាស់ចាស់ហើយឈឺឈឺហើយស្លាប់យើងគិតផុតពីនឹងអីអត់គេអត់ផត់ផងបើអញ្ចឹងទោះបីណែឯងមិនជឿក៏ណែឯងវានៅក្នុងធម៌ដែរណែឯងនឹងត្រូវស្លាប់ដែរមួយថ្ងៃសុខមួយថ្ងៃទុក្ខម្ដងសុខម្ដងសុបាយម្ដងកើតទុក្ខប្រពុតថាអនិច្ចំទុក្ខំអនត្តាមិនទៀងទាត់ជាត្រៃលក្ខណៈធម៌អនិច្ចំទុក្ខំអនត្តាមិនទៀងទាត់មិនឋិតថេរមិនចេកាលជាទុក្ខជាលំបាកមិនអាចប្រកបបញ្ជាបានយើងមិនជឿសួរថាយើងគេចផត់ពីនឹងទេម្ដងសុបាយថ្ងៃខ្លះយើងកើតទុក្ខដែរដូច្នេះយើងមិនជឿក៏យើងប្រព្រឹត្តនៅក្នុងជំនឿនៅក្នុងធម៌នឹងរួចហើយយើងគិតមើលខ្លួនយើងមួយតិចចុះបើសិនជាយើងគិតឲ្យល្អឥតពីរឿងនៅលើលោកនេះកសាងកុដិមួយកសាងសាលាមួយកសាងផ្ទះមួយនិយាយពីគូប្លង់ឲ្យល្អឥតអានេះបន្ទប់ទឹកអានេះបន្ទប់គេងអានេះផ្លូវចូលហើយចុះខ្លួនយើងនេះកាលកសាងមកពីណាគេអ្នកគូប្លង់ឲ្យដាក់ពវៀនប្រវែងណាដាក់សួតប្រប៉ុណ្ណាដាក់ថ្លើមប្រប៉ុណ្ណាដាក់ធ្មេញប្រវែងណាហើយភ្នែកនឹងប្រប៉ុណ្ណាហើយនឹងណាគូឲ្យនឹងមើលណាគូឲ្យអ្នកដាក់ហ្នឹងហើយរៀបម៉ាស៊ីននេះមកម៉ាស៊ីនចេញណាប៉ុណ្ណាម៉ាស៊ីនដីទឹកភ្លើងខ្យល់នៅក្នុងហ្នឹងម៉ាស៊ីនខ្យល់អាខ្យល់អាសួតអ្នកបដាខ្យល់រហូតដែលបដិញខ្យល់ពេញខ្លួនហាបេះដូងម៉ាស៊ីនច្បាច់ឈាមហើយច្បាច់ឈាមឲ្យរត់ពេញខ្លួនហើយម៉ាស៊ីនអស់ហ្នឹងដាក់កសៃប្រវែងណាពវៀនប្រវែងណាហ្នឹងណាអ្នកគូប្លង់ហ្នឹងនឹងហើយវាអាចកំបាំងគ្រាន់តែយើងធ្វើកត់មួយមកយើងរកជាងគូប្លង់ឡើងលើវាមប៉ុន្តែយើងអត់ដឹងថាខ្លួនយើងហ្នឹងណាអ្នកគូប្លង់ឲ្យនឹងហើយធំឯងអ្នកខ្លះអត់យល់ទេធោះចុះអានឹងបើមិនធោះស្អីហេអាហ្នឹងធម្មជាតិអើធម្មជាតិហ្នឹងហើយធម្មៈបូកនឹងជាតិអាធម្មៈហ្នឹងធោះជាតិហ្នឹងវាកើតតែដែលហ្នឹងឯង
អាជឿធម៌នេះគាត់ជឿធម្មជាតិអាធម្មជាតិហ្នឹងធម៌ដដែលព្រោះធម្មៈហ្នឹងឯងធម្មៈពុកនឹងជាតិនោះធម្មជាតិហ្នឹងជាតិជាធម៌ដែលហ្នឹងឯងធម៌អ្នកណាមិនជឿក៏វាមានដែរញោមញាតិពុទ្ធបរិស័ទអ្នកខ្លះមិនទាន់រៀនធម៌ទេប៉ុន្តែមានធម៌នៅក្នុងខ្លួនញោមដែលស្រឡាញ់កូនអត់អត់ដែលចេះមេហេតិឯងគេមួយទេប៉ុន្តែដល់តែមានកូនញោមដែលស្រឡាញ់កូនឯអត់ស្រឡាញ់អាហ្នឹងឯងមេត្តាឃើញកូនយំឃើញកូនបាក់ជើងបាក់ដៃអាណិតកូនឯអត់អាណិតអាហ្នឹងឯងករណាឃើញតែមានជានិច្ចនៅក្នុងខ្លួនមនុស្សទោះបីណាឯងមិនជឿក៏ណាឯងមានធម៌ក្នុងខ្លួនហ្នឹងកុំក្បត់នោះតាមពិតមកពីណាឯងមើលឲ្យដឹងថាខ្លួនឯងមានធម៌មានធម៌ព្រំមហាមានធម៌មេត្តាករណានៅក្នុងខ្លួនអ្នកថាថាហេអានឹងវាជាធម្មជាតិណោអាធម្មជាតិនឹងឯងធម៌ដែរនឹងឯងធម្មជាតិជាធម៌ដែរដូច្នេះមនុស្សយើងមានធម៌ចេះខឹងចេះស្រឡាញ់ចេះស្អប់គឺធម៌ហើយក្នុងធម៌នោះសំដែងអញ្ចឹងទៅណាខឹងអញ្ចឹងទៅកោធៈទៅលោកគុណគេមកខៈអញ្ចឹងមកស្រឡាញ់គេមេត្តាអញ្ចឹងទៅអណិតគេករណាអញ្ចឹងទៅឃើញទេមានមេត្តាករណាមុទិតាឧបេខាចេះស្រឡាញ់ចេះគិតចេះអាណិតចេះអាសូរអ្នកខ្លះអេមិនចេះធំចេះអាទេមិនចេះធ្វើបន់ធ្វើទៀនអីទេមិនដែលទៅជុំបន់អីមិនដែលបានរៀនធម៌អាទេប៉ុន្តែអាណិតប្រជាជនក្រីក្រពេកអញ្ចឹងហើយមិនបាច់ទៅធ្វើបន់អីទេហើយពេញនឹងកោចែកប្រជាជនទៅវានៅតែមានធម៌នៅក្នុងខ្លួនអញ្ចឹងវាគ្រាន់តែពិធីបន់វាផ្លែកគ្នាមួយទៅអ្នកខ្លះជ្រះថ្លានឹងប្រសងក៏ធ្វើនឹងប្រសងអ្នកខ្លះជ្រះថ្លានឹងយាយតាក៏ធ្វើនឹងយាយតាអ្នកខ្លះប្រជាជនទៅទោះបីយើងមិនបានរៀនសូត្រចេះចាំមាត់ក៏យើងមានធម៌នៅក្នុងខ្លួនខ្លះដែរដូច្នេះសរុបលទ្ធផលមកទោះបីអ្នកឯងមិនជឿក៏ដោយក៏អ្នកឯងកំពុងតែប្រព្រឹត្តក្នុងធម៌ដែរអ្នកឯងមិនជឿច្បាប់ស្រុកយើងក៏ដោយមិនជឿច្បាប់ស្រុកគេក៏ដោយអត់ជឿថាមានច្បាប់ឯណាដាក់ទោសមនុស្សអីទៅតោះវាយគេបើចាប់ដាក់ពុកទោះមិនជឿក៏ត្រូវតែចាប់គេត្រូវតែវាយដែរហើយទោះបីគ្មានច្បាប់វាយគេខឹងយើងអីអត់អាគេខឹងយើងគេឲ្យសុខមកយើងអីអត់គេឲ្យស្ងប់សុបាយជាមួយយើងអត់គេមិនសុបាយជាមួយយើងទេគេលំបាកជាមួយយើងណាគេមិនពេញចិត្តយើងអាតំណឹងឲ្យផលបាបឃើញដែរការដើរមកដំបូងគេស្រឡាញ់យើងសិតទៅគោរពសិតទៅចាប់អោបស្រឡាញ់ហើយក្មួយអើយទៅណាក្មួយអីក្មួយឯងស្អាតស្អាតស្រាប់ត្រឡប់មកវិញក្មួយយកប៉ុណ្ងមកដើរវាយក្បាលត្រឡប់ទៅត្រឡប់មកក្មួយយកប៉ុណ្ងវាយក្បាលធាក់ដួលត្រឡប់ទៅលិនលើក្រោយឃើញក្មួយនាំមកស្បត់បិទទៅស្ដីរនោះឃើញណាលទ្ធផលឲ្យទៅបាបប៉ុណ្ងបាបប៉ុណ្ងឃើញទទួលផលបាបតាធ្វើអំពើល្អគេស្រឡាញ់គេចូលចិត្តជាផលហើយដល់ធ្វើអំពើអាក្រក់បាបហើយអាបាបនឹងមិនដឹងថាបាបនឹងស្អីគេស្អប់គេមិនចូលចិត្តទោះបីគ្មានច្បាប់រត់គេចងមកក៏អ្នកដែលរងគ្រោះនឹងគេស្អប់គេមិនចូលចិត្តគេចងវាយវិញដែរប្រគុណជាអង្គម្ចាស់អញ្ចឹងយើងនិយាយឲ្យទៅលាយទៅថាទោះបីជាណែឯងមិនជឿក៏ដោយណែឯងធ្វើអំពើបាបបែបណាក្រោយពីស្លាប់ទៅណែឯងគេចគ្មានរួចពីសំណាញ់កម្មនឹងអាដែលត្រូវតែទទួលទោសដូចគ្នាពីព្រោះថាយើងទាំងអស់គ្នាដោយសារវានៅជាប់សំណាញ់កម្មនឹងហើយបានវាមិនបានទៅនិព្វាននៅវិលវល់ក្នុងវដ្តសង្សារនេះដោយសារសំណាញ់កម្មវាចងយើងទុកមកពីមុនមកហើយឥឡូវបើយើងបដិសេធមិនជឿយ៉ាងម៉េចយើងបដិសេធមិនជឿថាយើងមានកម្មយើងមានបាបប៉ុន្តែយើងវានៅក្នុងសំណាញ់កម្មសំណាញ់បាបរួចស្រេចទៅហើយណាយើងអត់ជឿថាមានទួនទេប៉ុន្តែយើងវានៅក្នុងទួនបាត់ទៅហើយយើងអត់ជឿថាមានត្រង់ទេប៉ុន្តែយើងកំពុងតែនិយាយវានៅក្នុងត្រង់ដែរចឹងយើងអត់ជឿថាមានធម៌មានផលបុណ្យបាបកម្មប៉ុន្តែយើងកំពុងប្រព្រឹត្តជាមួយនឹងបាបកម្មនឹងរាល់ថ្ងៃហើយអញ្ចឹងទោះបីណែឯងជឿសាសនាណាក៏ដោយធ្វើអំពើបែបណាក៏ដោយក្រោយទៅពីស្លាប់ទៅធ្វើអំពើអីបានទទួលផលនោះមកដែរ
ម្មដែលយើងធ្វើនឹងចាត់ចែងឲ្យណែឯងដដែលទោះបីណែឯងជឿសាសនាណាក៏ដោយគ្មានព្រះណាមកទទួលបានព្រោះព្រះនិព្វានអស់ហើយព្រះខ្លះសគត់ឲ្យគ្មានមកទទួលផលឯណាយើងទេបើដូច្នេះហើយយើងធ្វើអីទៅយើងលុបភ្លើងយើងនឹងឲ្យអ្នកក្តៅគ្មានណាក្តៅជំនួសទេព្រះគុណជាអង្គម្ចាស់ទោះបីអ្នកនឹងជឿក៏ដោយមិនជឿក៏ដោយធ្វើបាបទៅដឹងតែខុសច្បាប់ដឹងតែបាបហើយសូមជ្រាបសាធុអបគុណព្រោះណាស់ញាតិញោមអ្នកដែលមិនជឿក៏ដោយអ្នកដែលមិនបដិបត្តិក៏ដោយឲ្យទៅធ្វើអាក្រក់គឺដឹងតែបាបហើយណាកុំភ្លេចដឹងតែបាបចុះសំណាងល្អវិញអមន្តតើបានមកអំពីណាដែររដ្ឋនីនិមົນវិសេសជនីសំណាងល្អយាយនេះសំណាងល្អណាតានេះសំណាងល្អណាអើយទៅឡាយអាដំឡាអញ្ញាសំណាងល្អសំណាងតាមមើលទៅទំនងជិះធ្លាក់ទៅលើមេឃមកតើដាក់ធ្លាក់មកប៉ុកចំហ្នឹងមកអាយមិនជឿទេឬមួយក៏មកពីគេដាំផ្កាយីអូននៅមុខផ្ទះការនឹងវិរិទ្ធទៅមានសំណាងល្អមែនទេបើអញ្ចឹងយើងគិតមើលពាក្យសំណាងពាក្យសំណាងជាពាក្យនាមคล้ายពីកិរិយាសព្ទសាងដោយពាក្យសំណាបញោមញាតស្គាល់សំណាបអីអត់សំណាបយកស្រូវទៅសាបព្រាចដល់យកស្រូវទៅសាបចេញមកជាសំណាបមកពីយើងសាបយកលុយទៅសងជាសំណងយើងសាងសងជាសំណងអាសាងសងជាកិរិយាអាសំណងជានាមអាសងជាកិរិយាអាសំណងជានាមដល់អាសាបជាកិរិយាអាសំណាបជានាមដល់តសាងអាសាងនឹងជាកិរិយាអាសំណាងនឹងជានាមអញ្ចឹងសំណាងបានមកពីណាសំណាងបានមកពីគេសាងបើគេសាងអាក្រក់គេនឹងទទួលបានផលអាក្រក់បើគេសាងល្អគេនឹងទទួលបានផលល្អសំណងកើតឡើងមកពីគេសង់បើគេសង់កត់វាបានកត់បើគេសង់ពហិយវាបានពហិយហើយសំណាងបើគេសាងបុណ្យវាបានបុណ្យគេសាងសេចក្តីល្អវាបានសេចក្តីល្អគេសាងអាក្រក់វាបានអាក្រក់ហើយចុះសំណាងល្អបានពីណាមកបានពីគេធ្លាប់សាងល្អពីមុនមកធ្លាប់ធ្វើបុណ្យសន្តានចេះសង្គ្រោះសន្តោសដល់ញាតិមិត្តភូមិផងរបងជាមួយសាពះគេគោរពបប្រតិបត្តិធ្វើអំពើល្អមនុស្សនឹងទៅណាគេស្រឡាញ់គេចូលចិត្តវាជាផលនៃអំពើល្អរបស់គេពីមុនមកអញ្ចឹងសំណាងល្អគ្មានធ្លាក់ពីលើមេឃទេគឺមកពីគេសាងល្អបានគេបានសំណាងល្អសូមជ្រាបសាធុរស់ណាស់ខ្ញុំកណាស្មានសំណាងល្អនឹងបានពីអ្នកណាគេឲ្យប្រតែងទៅលើសូមឲ្យយាយសំណាងល្អសូមឲ្យចៅសំណាងល្អនាងនេះសំណាងល្អជាពិសេសមិត្តភក្តិណាចៅឲ្យគោគ្នាជួយគោគ្នាអើសូមឲ្យសំណាងល្អរហូតណាណាមិត្តភក្តិណាសម្លាញ់ណាសមាការបានមកឲ្យអញ្ចឹងឥឡូវដឹងច្បាស់ហើយសំណាងហ្នឹងមិនមែនបានមកអំពីគេឲ្យទេបានមកអំពីយើងសាងខ្លួនឯងសំណាងណាហើយស្ងល់ទៀតជោគវាសនាបានមកពីណាដែរវាសនាដូចគេថាសុំឲ្យមានវាសនាល្អអញ្ចឹងណាជោគវាសនានឹងបានមកពីណាគេហេតុតែគេមានវាសនាណាគេមានឡានជិះគេបានផ្ទះធំគេមានលុយចាយហេតុតែគេមានវាសនាល្អអានឹងទំនងអតិទេពអ្នកឲ្យហ្មងអុជធូបម្ដាយដាក់គល់ពោថ្វាយអង្គមសុំថាយបានវាសនាញោមញាតដែលសោតធរព្រះកន្លែងណាមួយនោះអាប្រាមុនគេនោះអរហង្គព្រះអង្គទ្រង់ឆ្ងាយចាក់សឹកសត្រូវពូលគឺកិលេសព្រមទាំងវាសនាគឺកាយប្រយោគនិងវចីប្រយោគកាយប្រយោគការប្រឹងដោយកាយវចីប្រយោគការប្រឹងដោយមាត់គេខំទិញមកគេខំរៀន
កាយប្រយោគដោយកាយគេខំហាត់ពុតលុតដំខ្លួនមកដូចគេហាត់សៀកដូចគេហាត់ទាហានក៏ដូចគេហាត់រាំក៏ដូចគេហាត់ធ្វើពលីកម្មពលកម្មក៏ដោយគេហាត់ដោយកាយគេចេះធម៌គេចេះអាគេចេះទេសនាគេចេះជូនពរគេចេះធ្វើអាចារ្យពលាកាយគេហាត់ដោយមាត់អញ្ចឹងកាយប្រយោគអំពើដែលធ្វើដោយកាយបច្ច័យប្រយោគធ្វើដោយវាចាទាំងពីរហ្នឹងគេខិតខំប្រឹងខំរៀនខំទិញមកល្អបានគេបានវាសនាល្អដែរវាគ្មានអតិទេពណាអ្នកឲ្យទេប្រគុណម្ចាស់បានទៅពីខ្លួនយើងហ្នឹងទាំងអស់សូមនិមន្តជ្រាបសាធុអបគុណណាស់សំណាងល្អក៏ដោយវាសនាល្អក៏ដោយគឺវាអត់បានមកពីណាទេខ្លួនយើងតែម្ដងកុំសង្ឃឹមណាស់កុំដេកចាំវាសនាចាំដល់វាសនាឯងនៅវាល្អនឹងទទួលបានដេកចាំដេកចាំមិននឹងឯងយកអត់កើតអីទេបើតោះយើងធ្វើអត់បានវាសនាល្អហើយចុះដែកជាតិនេះកើតឡើងមកពីណាសូមរតនានិមន្តវិសាជនីកើតឡើងដោយសារអ្វីគេកណាបច្ចៈសេចក្តីបន្ថែមមកញោមញាតងាយយល់ខ្លះគេថាកម្មផលមានមែនអីអត់ឯងឡើងថាកម្មពៀមានមែនអីអត់អាត្មាដូចជាបើសិនជាយើងគិតឲ្យមែនតែនមើលទៅវាអត់ត្រូវឆ្ងល់ពីព្រោះរបស់ទាំងអស់ក្នុងលោកនេះវាមិនមែនមានតែឯកឯងនោះទេនៃខាងដើមបាញ់មាញ់នេះពុទ្ធលោកទ្រង់សំដែងរួចស្រេចថាអត្តាហើយអត្តណោនេថោខ្លួនរមែងជាទីពឹងរបស់ខ្លួនមិនមែនមានន័យថាមិនមែនទីពឹងអ្នកដតីនោះទេប៉ុន្តែដើម្បីឲ្យអ្នកដតីគេជួយយើងបានតើខ្លួនយើងជួយខ្លួនឯងសិនអញ្ចឹងសំណាងល្អវាសនាល្អតលខ្លួនយើងជួយខ្លួនយើងសិននៅបាត់ដបងយើងពីដើមល្បីហើយអាចៅចិត្តកូនតាចើមតាចើមស្លាប់បាត់កព្រីណាណាក្នុងរឿងប្លោកលោកណាកព្រីកំសត់ណាមើលទៅមនុស្សហ្នឹងខ្លាចជាជនអនាថាបើសម័យឥឡូវមិនស្រួលហាត់ការគេមើលទៅណាប៉ុន្តែអត់គេខំសាងល្អធ្វើអត្តចរិតដោយកាយវិជាចិត្តល្អទៅនៅជាមួយលោករតនៈសម្បត្តិមានអីគេជ្រះថ្លាគេស្រឡាញ់គេចូលចិត្តគេទុកចិត្តគេលើកកូនកំមុំឲ្យតាទីបំផុតបានជាថកែត្បូងគ្រប់គ្រងត្បូងជាថកែធំនៅប៉ៃលិនហើយយើងមើលវាសនាអាចារ្យចិត្តបានពីណាមកបានគេខំធ្វើល្អខ្លួនគេរហូតដល់លោករតនៈសម្បត្តិទុកចិត្តគេលើកឡើងឲ្យធ្វើជាកូនប្រសាទៀតហើយឲ្យប្រគល់ភារៈត្បូងនឹងឲ្យគ្រប់គ្រប់ក្រងមកពីអីមកពីទង្វើចៅចិត្តទៅធ្វើល្អដែរហើយបើធ្វើអាក្រក់ដោយអាគាត់ឋាននោះមានណាគេទៅឲ្យខ្ញុំមកគេទៅដូច្នេះអំពើអាក្រក់វាឲ្យផលអាក្រក់អំពើល្អវាឲ្យផលល្អវាគ្មានចេញពីពីណាដែរវាចេញពីខ្លួនឯងមកអញ្ចឹងដែរសំបីតាដបងវិយងលោកដបីលបាញ់មកក៏លោកធ្លាប់មានស្នាដៃធ្វើល្អមកដែរបានគេជួយគ្រប់គ្រងលោកអញ្ចឹងដែរបានឡើងសោយរាជ7ឆ្នាំ7ខែ7ថ្ងៃអញ្ចឹងដែរហើយវាមានហោហែមកអញ្ចឹងដែរវាធ្លាប់ជាប់ប្រវត្តិញោមឥឡូវនិយាយពីកម្មផលកម្មពៀអ្នកថាកម្មផលមានមែនអីអត់ហើយបើគ្មានរាល់ថ្ងៃនឹងគេរត់ដោយសារអីរាល់ថ្ងៃរត់ដោយសារកម្មផលណាញោមយើងធ្វើកម្មដើម្បីបានផលបើយើងធ្វើកម្មអត់ផលអត់រស់ទេមកហើយចប់កសិកម្មកសិកម្មទៅស្ទូងទៅដកដល់បានស្រូវមកអានោះស្អីអានោះកសិផលគេណែវាឲ្យផលតាហើយមិនថាគ្មានកម្មផលហ្មងពិនិត្យកម្មទៅចំនួនជួញប្រែទិញថោកលក់ថ្លៃទិញចេញលក់ចូលប្រមូលប្រទីហើយអាទៅរស់ស៊ីចំនួននឹងគេហៅពាណិជ្ជកម្មហើយដល់ដល់បានលុយចំណេញមកអានឹងពាណិជ្ជផលផលទទួលបានលុយមកមិនថាអត់ឃើញណាសាបត្យកម្មខំធ្វើសំណង់ដល់សាងសង់មកចេញទៅជាប្រាសាទទៅជាវត្តទៅជាអារាមទៅជាសំណង់ទៅជាផ្ទះល្វែងអានឹងផលឃើញណាដូច្នេះគឺកម្មមានផលមានកសិកម្មពាណិជ្ជកម្មសាបត្យកម្ម
អាគេខំធ្វើអញ្ចឹងទៅហើយដល់ទៅពេលបានទទួលមកពាណិជ្ជកម្មចំនួនដល់បានចំណេញមកអាហ្នឹងហើយពាណិជ្ជផលកសិកម្មខំភ្ជួររាស់ដកស្ទូងដាំដោះបានផ្លែមកហ្នឹងហើយផលអញ្ចឹងកម្មផលមានឯមិនមានគឺវាមានពិតប្រាកដយើងមើលនៅក្នុងសង្គមបើយើងមិនទាន់យល់ធម៌បើសិនជាធ្វើតែកម្មទៅទេអត់ចេញផលគ្មានពីណាគេទៅធ្វើគ្មានពីណាគេរស់ដែរញោមហើយអញ្ចឹងយើងខំធ្វើការងារល្អបង្រើរាជការដល់គេឲ្យលុយឲ្យកាក់មកបំណាច់ប្រាក់ខែយើងអាហ្នឹងឲ្យវាជាផលរបស់យើងកាលពីពលកម្មគេណាកម្មធ្វើទៅវាចេញជាផលមកតាហើយបើយើងនៅដេកក្នុងចាំផលតលយូបានបានអត់បានទេអើមិនតែប៉ុណ្្នឹងទៀតសោតញោមធ្វើអំពើល្អអ្នកខ្លះទៅវាយគេធ្វើអំពើអាក្រក់ដល់វាឲ្យផលអាក្រក់ដែរគេស្អប់គេតាមវាយវិញគេតាមចាប់ដាក់គុកឃើញណាកម្មអាក្រក់វាឲ្យផលអាក្រក់គេចាប់ដាក់គុកបាត់ហ៎ហើយជាងកាលវាយគេបែកក្បាលតែគេស្ទាក់ផ្លូវវាយឯងបែកក្បាលវិញណោឃើញណាកម្មអាក្រក់វាឲ្យផលអាក្រក់តាមនឹងដែរតាសូមឲ្យគេតាមវាយមិនទាន់ថ្ងៃហ្នឹងមិនយូរមិនឆាប់ថ្ងៃក្រោយគង់តែជួបគង់តែគេវាយទេអើតែវាទូរស័ព្ទពីណារួចមានទូរស័ព្ទតែទូរស័ព្ទហ្នឹងខ្លាំងណាស់តែវាទៅមកចូលមីក្រូគេនេះញោមញាតពុទ្ធបរិស័ទរីឯអ្នកធ្វើល្អទៅណាគេឆ្លាញ់គេចូលចិត្តគេអាណិតគេអាសូរឧបមាដូចយើងធ្លាប់បានជួយសង្គ្រោះអ្នកដទៃធ្លាប់ធ្វើអំពើល្អក្មេងណាម្នាក់ឲ្យគេຕົកចិត្តឲ្យគេឆ្លាញ់ហើយបានជួយសន្តោសសង្គ្រោះយាយតាជួយសង្គ្រោះអ្នកដទៃអ្នកនោះឃើញក្មេងហ្នឹងឆ្លាញ់ចូលចិត្តបើមិនជឿទេរតនាពគ្រូកដាលគេហ្នឹងឲ្យលោកអាឡាងឥឡូវហ្នឹងឲ្យលោកក្នុងថងយាមហ្នឹងឲ្យអស់ដើរចែកយាយយាយហើយស្រាប់តែបន្តិចគេសរសើរថាអូដឹកគុណក្នុងប្រតិល្អណាមានប្រមាណអស់ប៉ុណ្ណឹងហើយចែកយាយតាអស់ញោមឃើញនេះអាគេសរសើរហ្នឹងជាសេចក្តីល្អរបស់លោកឲ្យលោកធ្វើល្អទទួលបានផលល្អភ្លាមមិនបែកចឹងហើយលោកជ្រះថ្លាក្នុងចិត្តត្រេកអរព្រឹបលោកបានបន់ចឹងទៅហើយបើថាញោមលោកស្ដាយក្រោយថាអស់លេងអញនឹងបានអីស្ដាយក្រោយអាហ្នឹងវាប្រពុកបន់តាមនឹងវិញចឹងដែរទៅអានឹងឧបមាអញ្ចឹងដូច្នេះកម្មផលគឺមានពិតប្រាកដធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់គ្រាន់តែវាឲ្យផលលឿននិងឲ្យផលយឺតតែប៉ុណ្្នឹងទេរីឯមនុស្សយើងដែលមានដេជះមនុស្សមានដេជះកើតឡើងដោយសារអីស្អីទៅដេជះគឺអំណាចមនុស្សដែលមានអំណាចមនុស្សដែលមានប្រជាប្រិយភាពមនុស្សដែលគេស្រឡាញ់មនុស្សដែលគេចូលចិត្តគេអាណិតគេអាសូរគេលើកគេតម្កើងគេតម្លើងយសស័ក្តិជាពិសេសមនុស្សនឹងកើតឡើងមកគេឲ្យបានតំណែងជាមេភូមិជាមេឃុំជាអាចារ្យជាចៅអធិការជាអ្នកគ្រប់គ្រងជាមេស្រុកជាមេខេត្តឬក៏កើតមកបានយសស័ក្តិតំណែងគ្មានណាចង់ក្ររាល់ថ្ងៃនឹងទាំងអស់គ្នាសុទ្ធតែលុចខ្សឹបខ្សៀវពីក្មេងមកអ្នកខ្លះប្រាថ្នាចង់ធ្វើជំទាវចង់ធ្វើអង្គញាចង់បានឡើងធំចង់បានអ្នកប្រាជ្ញប៉ុន្តែវាគ្មានទេខំមកមិនក៏ដោយអាទេកង់ពីរណាញោមបើកង់វិលទៅម្ខាងវាអត់ទៅមុខទេតើតកងកងមួយផលប៉ុនពីអតីតមកកងមួយទៀតព្យាយាមបច្ចុប្បន្នតឡាទាំងពីរនឹងវាវិលទៅទាំងអស់គ្នាបាទវាមានដូចយើងដាំដើមឈើអញ្ចឹងចង់ឲ្យផ្លែទីមួយយើងថែទាំក្នុងបច្ចុប្បន្នទីពីរតឡាមានពូជដែរបើអត់ពូជចិត្តវាស្រោចទឹកលើដីទៅទេនឹងមិនដោះបើដូច្នេះអាពូជនឹងហើយគឺកម្មចាស់ហើយដល់ឡាយើងខំព្យាយាមថែទាំស្រោចទឹកជ្រួយដីដាក់ជីនឹងអានឹងបច្ចុប្បន្នថ្មីយ៉ាងណាមិញមនុស្សយើងអញ្ចឹងដែរយើងខំធ្វើបច្ចុប្បន្ននឹងវាផ្សំនឹងអាពូជកម្មចាស់មកឧបត្ថម្ភបានជាមានអ្នកខ្លះលេចធ្លោឡើងជាអាយដមមួយទៅឡើងជាអង្ញាមួយទៅឡើងជាជំទាវមួយទៅឡើងជាថៃមួយទៅហើយចំណែកយើងវាខ្វះពូជមកដដែលបានណាប៉ុណ្ណឹងបានមករស់ហ្នឹងអានឹងមកពីអីចឹងហើយទាំងអស់ហ្នឹងវាជាអាចកំបាំងមួយដែលប្រគុនម្ចាស់សួរថាចុះមនុស្សដែលមានដេជះដែលឡើងយសស័កតំណែងហ្នឹងតាដេជះបានមកពីអីញោមដេជះបានមកពីធម៌5យ៉ាងទី1សិលទី2គុណទី3ធម៌ទី4បញ្ញាទី5បុណ្យ
ពេលដូចស្ដាប់មិនយល់ទី1សីដេជះមនុស្សណាមានសិលមនុស្សនឹងមានដេជះពីដើមគេមិនគោរពយើងទេស្រាប់តែយើងមានសិលគេគោរពគេស្ពះយើងញោមដើរទៅខ្មោចព្រាយអមនុស្សអត់ហ៊ាននៅពីលើយើងទេឃើញយើងដើរទៅនឹងវាខ្លាចយើងវាគោរពយើងយើងអ្នកមានសិលវារត់គេចចេញផ្លូវពីយើងហើយយើងឯនេះទេអត់ដឹងរឿងឃើញតែភ្លើងហោះឯងខំរត់ដែរតាមពិតគេគោរពយើងគេខ្លាចយើងគេហោះគេចផ្លូវយើងសោះឯងនេះខំរត់គេដែរហើយយើងមានសិលមានដេជះមួយគេគោរពគេហៅថាសីលដេជះអមនុស្សណាចង់ចងពៀជាមួយយាយតាអ្នកមានសិលដល់តែឃើញយើងមានសិលវាលែងចងពៀហើយវាទៅវិញហើយវាទុកឲ្យយើងរស់បានអាយុវែងអញ្ចឹងបានអ្នកមានសិលច្រើនតែអាយុវែងហ្នឹងមកវិអមនុស្សមួយចំនួនហ្នឹងគេលែងបៀតបៀនហើយគេគោរពអ្នកមានសិលហ្នឹងមានដេជះមួយទី2គុណដេជះអ្នកណាធ្វើសេចក្តីល្អជាមួយប្រជាជននេះអង្គនេះអីវ៉ាន់នេះពេញយកមកចែកខ្លះជួនកាលកម្មាជួនកាលសរងជួនកាលបាយទឹកនោះចំណៃមនុស្សណាធ្វើសេចក្តីល្អជាមួយប្រជាជនច្រើនមនុស្សនឹងមានដេជះទៅក្នុងស្រុកក្នុងភូមិណាក៏គេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរដោយដេជោមាសអញ្ចឹងពីដើមកម្មតនឡើងជាដេជោធំចេះតែជួយប្រជាជនជួយជួយតរប្រជាជនទុកចិត្តសំណុំពរទៅប្រជាជនលើកតម្កើងឡើងជាដេជោយូរយូរឡើងជាអ្នកល្បីពេញប្រទេសកម្ពុជាដោយសារតែមនុស្សនឹងធ្វើសេចក្តីល្អជួយប្រជាជនខ្ញុំមើលក៏ដែរអញ្ចឹងយាយតាណាដែលធ្វើគុណធម៌ច្រើនមានចែកអំណោយចែកជាអង្គរប្រគេនដល់ប្រសាទំនុកបំរុងប្រសងរៀនសូត្រតាមវត្តវត្តអារាមក្តីជូនដល់ចាស់ជរាកំសត់ទុរគតក្តីមនុស្សដែលធ្វើអំពើល្អនឹងហើយមានដេជះមានប្រជាប្រិយទេវតាថែអាសាទៅទីកន្លែងណាគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូររមែងបានយុសតំណែងបើសិនជាក្នុងប្រទេសមានមនុស្សតែ10នាក់ហើយមនុស្សណាម្នាក់ជាអ្នកឲ្យទានគេគឺមនុស្សនោះហើយជាអ្នកគ្រប់គ្រងគេជាមេគេណាញោមទី3ដេជះកើតឡើងដោយសារគេហៅថាធម្មដេជះមនុស្សប្រព្រឹត្តធម៌លោកអាចារ្យលោកយាយលោកតាពីដើមកាយដីស្រែបាច់ត្រីខ្វេះរូងក្តាមដូចតែគ្នាទេក៏ប៉ុន្តែដល់តែឥឡូវคลายខ្លួនមកជាអ្នកប្រព្រឹត្តធម៌ល្អមានរសាសិល5ចាំសិល8គ្រប់បប្រតិបត្តិមនុស្សនឹងទៅជាមានដេជៈអមនុស្សក៏គោរពយើងក៏ស្រឡាញ់រហូតដល់ប្រសងណាញោមពីដើមលេងបាញ់កៅស៊ូលេងបាញ់ឃ្លីលេងដីឲ្យស្រាប់តែមកបប្រតិបត្តិធម៌អាមានស្បងស្បៃត្រៃជីពប្រតិបត្តិត្រៃសិក្ខាស្រាប់តែគេគោរពគេថ្វាយអង្គមហើយរហូតដល់គេតម្លើងទៅជាអនុគុណទៅជាមេគុណទៅជាសម្ដេចប្រសងរាជអីសពបែបយ៉ាងហើយមិនគឺវាឡើងទៅដេជះឡើងទៅធំខ្លាំងដោយសារអីនោះដោយសារមនុស្សនឹងបប្រតិបត្តិធម៌ឯដេជះទី4ដោយសារមនុស្សមានបញ្ញាអ្នកខ្លះទៅជាកូនអ្នកក្រីក្រកំសត់នេះក៏ប៉ុន្តែដោយសារមានបញ្ញាជាប្រយោជន៍សម្រាប់ពឹងសម្រាប់ជាទីពឹងដល់មនុស្សទូទៅគេលើកមនុស្សនឹងឲ្យគ្រប់គ្រងគេដូចជាតួយ៉ាងដូចជាវិធូរបណ្ឌិតដូចជាតួយ៉ាងដូចជាព្រះមហោសត្វអីខែដែរគេចង់បានជាអ្នកប្រាជ្ញសម្រាប់ប្រទេសជាតិឲ្យតែមនុស្សមានបញ្ញាមនុស្សនឹងទៅជាមានដេជះឯចំណែកដេជះទី5កើតឡើងដោយសារបញ្ញាដេជះគឺដេជះបនពីមុនមកដោយយើងថាពុទ្ធបូជាមហាដេជោនៅណាគ្រប់បប្រតិបត្តិពុទ្ធចេះគោរពកលែងពុទ្ធបូជាពុទ្ធរួមទាំងកសាងព្រះអភិសេកព្រះសពបែបយ៉ាងនឹងរាប់ចូលទៅពុទ្ធបូជាមហាដេជោបូជាពុទ្ធនឹងរមែងឲ្យមានដេជះដូច្នេះដេជះរបស់មនុស្សកើតឡើងដោយធម៌5យ៉ាងនឹងហ្នឹងហើយក៏ពងកសាងដេជះខ្លួនឯងគ្មានដេជះណាមកពីលើមេឃទេបានមកពីគិតធ្វើអញ្ចឹងប្រគុណម្ចាស់សូមជ្រាបដេជះបានមកពីគេធ្វើខ្លួនឯងដែរវាសនាក៏ខ្លួនឯងសំណាងក៏ខ្លួនឯងដែលចេះនឹងក៏ខ្លួនឯងឆ្ងល់ទៀតមនុស្សដែលទៅណាមកណាមានគេស្រឡាញ់គេចូលចិត្តគេតាមតែរសានឹងតែដោយសារអ្វីដែរទៅចូលចិត្តគោវាចូលចិត្តគេស្រឡាញ់គេតាមតែរសាយកចិត្តទុកដាក់តើ
ដោយសារអ្វីសូមរតនានិមន្តវិសេចនីមនុស្សដែលទៅណាក៏គេស្រឡាញ់គេចូលចិត្តមិនងាយអត់បាយស្លាប់មនុស្សហ្នឹងគឺជាមនុស្សមានធម៌កតញ្ញូមនុស្សដឹងគុណម៉ែដឹងគុណឪចេះគោរពចាស់តកូលរៀមច្បងដឹងគុណយាយដឹងគុណតាដឹងគុណមាតាបិតាធ្វើបុណ្យសន្តានមនុស្សនេះជាមហាស្នេហ៍ណាណានាដឹងគុណមាតាបិតាទៅទីកន្លែងណាក៏មិនងាយស្លាប់ដែរសម្បីតែទេវតាណាប្រអិនណាប្រគុណម្ចាស់រៀបចេញទៅណាម៉ាណាថ្វាយអង្គមពីលើនោះមកហើយដល់ថ្វាយអង្គមទៅនាតលីទេបុត្រចេះឆ្ងល់សួរមហារាជថ្វាយអង្គមអីគេនោះថាណានាដឹងគុណមាតាបិតាចេះគោរពកោតខ្លាចតកូលរៀមច្បងចាំមាតាបិតាថ្វាយអង្គមនៅនោះបើដល់ប្រអានជាស្ដេចទេវតាថ្វាយអង្គមរឿងអីទេវតាតូចតូចមិនថ្វាយអង្គមតាមអញ្ចឹងយើងអត់ដឹងខ្លួនទេតាមពិតយើងមានធរកតញ្ញូមហាស្នេហ៍ណាញោមតែកដោយទេវតាតាមថែអាសាយើងគ្រប់កន្លែងខ្លាំងជាងពាក់ខ្សែកថាខ្សែយន់រកគ្រូស្រុចទឹកទៀតនោះមហាស្នេហ៍នេះឲ្យតែស្នេហ៍កតញ្ញូនៅណាដឹងគុណមេត្តាបិតាហ្នឹងទៅណាគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរពពុរិស័ទធ្លាប់អនុវត្តហើយទៅរកស៊ីទីចិត្តទីឆ្ងាយគេលិចទុកលិចសពើស្លាប់អស់អាម៉េចក៏ព្រះអង្គមិនងាយស្លាប់ដែលចេះទៅរស់រៀនមានជីវិតមកជួបពុកម៉ែវិញដោយសារតែធម៌កតញ្ញូនៅខ្លួនជាមហាស្នេហ៍ប្រកែគេស្រឡាញ់ចុងហើយសូមជ្រាបសាធុព្រោះកតញ្ញូជាមហាស្នេហ៍ទៅព្រោះគេស្រឡាញ់គេចូលចិត្តគេអាណិតគេយកចិត្តទុកដាក់តាមថែរក្សាចឹងយើងដាក់ហ្នឹងយើងយកមែនទេណាដឹងច្រើនដឹងរបៀបធ្វើឲ្យខ្លួនឯងបានគេស្រឡាញ់ចូលចិត្តអាណិតតាមខែរសាចង់ដឹងតទៅទៀតចង់ដឹងតាមមនុស្សបែបណាដែលគេបូជាតែគេចូលចិត្តបូជាគេនិយមបូជាសូមរតនានិមន្តវិសាជនីអត់មានអីពិបាកសោះមនុស្សដែលគេចូលចិត្តបូជាគឺមនុស្សស្លាប់សូមនិមន្តជ្រាបដឹងហើយតែមនុស្សស្លាប់ហ្នឹងគេបូជាហ្នឹងគេដែរទុកទុកធំស្អុយគេដែរស្លាប់ទៅគេបូជាហើយតែខ្ញុំកថាបូជាក្នុងទីនេះមិននិយាយរឿងបូជាយកតែដុតទេណាគេបូជាក្នុងទីនេះដូចថាទៅណាទៅណីគេមានលុយកាក់អីជូនអញ្ចឹងទៅគេមានបាយទឹកនំចំណីត្រីសាច់យកជូននេះជូននោះអញ្ចឹងទៅចាំតែអញ្ចឹងណាគេបូជាតែមនុស្សបែបណាដែរសូមដែលគេចូលចិត្តគោរពបូជានោះសូមអរតនានិមន្តវិសេចនីអាហ្នឹងមកពីពាក្យយើងធ្លាប់និយាយទៅបូជាយើងទៅដុតដែរហើយតែមនុស្សយើងស្លាប់ទៅគេហែទៅណានោះគេហែទៅបូជាទីវិឆាដាក់មេនអីបូជាគឺដុតអញ្ចឹងបានជាខ្ញុំកណាថាមនុស្សណាដែលគេចូលចិត្តបូជាមនុស្សដែលស្លាប់នោះគេចូលចិត្តបូជាណាគុណម្ចាស់ប៉ុន្តែបូជាក្នុងទីនេះមិនមែនមានន័យថាដុតទេគឺគេគោរពគេកោតក្រែងគេស្រឡាញ់គេចូលចិត្តគេថែអាសាឬក៏គេចេះតែឲ្យនេះឲ្យនោះគេឲ្យជីវិតរស់ជាក់ស្ដែងឧទាហរណ៍ឲ្យងាយយល់ចុះមនុស្សខ្លះរត់ទៅដល់អាមេរិកអត់ងាយស្លាប់ទេរស់នៅអាមេរិកទៅដល់បារាំងអូស្ត្រាលីប្រទេសទី1ទី2អូស្ត្រាលីអាមេរិកកាំងបារាំងអង់គ្លេសអេស្ប៉ាញ៉ុលគេស្លាប់អស់ហើយឯងនៅរស់ទល់តែឥឡូវហើយមិនត្រឹមតែរស់ធម្មតាហើយវាថែមទាំងមានលុយមានកាក់ជីវភាពធូរធារទៀតហើយមិនក៏ទៅដល់ស្រុកគេហើយមិនព្រមស្លាប់ថាអត់ស្លាប់ឯទៅឯនោះគេបូជាឯនោះគេឲ្យការងារធ្វើឯនោះគេស្រឡាញ់ចូលចិត្តឯនោះឥឡូវរត់លុយបាក់រត់លុយរកកាក់បានឯនោះទៀតហើយទៅនៅខេត្តណារស់ខេត្តនោះគេស្គាល់គេស្រឡាញ់ឯនោះទៅនៅព្រៃវែងបង្កើតមុខលបឲ្យព្រៃវែងបានមកនៅកំពង់ចាមបង្កើតមុខលបកំពង់ចាមមកនៅបាត់ដំបងស្រាប់តែមានញាតិនៅបាត់ដំបងស្រឡាញ់ចូលចិត្តទៅឯណាក៏មិនងាយស្លាប់គេចេះតែឲ្យមិនងាយអត់បាយស្លាប់សបោញាតិមិត្តម្រាក់សមោយសបោយិតមិត្តភ័ក្រអមរៈខ្លៅស្រឡាញ់ចូលចិត្តគេចេះតែជួយគេចេះតែឧបត្ថម្ភមិនងាយខ្វះខាតមិនងាយដាច់ពោះស្លាប់អាហ្នឹងគេហៅថាមនុស្សគេចូលចិត្តបូជាហើយលោកចង់ឆ្ងល់អញ្ចឹងឲ្យញោមស្ដាប់យល់ណាហើយសួរថាមនុស្សដែលចូលចិត្តគេបូជាអញ្ចឹងតើមកពីហេតុអីបានគេបូជាអញ្ចឹង
ហ្នឹងហើយចាំស្ដាប់ណាថ្ងៃមួយចិត្តកហបតីមកកាន់តំណាក់ព្រះអង្គដាក់អាទិស500មកដឹកចិត្តផ្លែឈើផ្លែព្រៃអីណាហើយយកមកថ្វាយប្រគេនព្រះអង្គរួចអស់ហើយនៅសម្រាប់ជាមួយព្រះអង្គស្ដាប់ធម៌នៅនឹងអស់មួយខែត្រឡប់ទៅវិញចេញអាទិសទាំង500នឹងទៅអាទិសពេញដដែលយាយខ្លះដាក់ល្មោតឧបមាតាមស្រុកយើងចុះយាយខ្លះដាក់ម្នាស់យាយខ្លះដាក់ខ្នោយាយខ្លះដាក់ដូងតាខ្លះដាក់ខ្វាត់តាខ្លះដាក់ល្ពៅតាខ្លះដាក់តសក់ដាក់ចោលដាក់ឡើងអាទិសគាត់500នឹងត្រឡប់ទៅផ្ទះស្រុកគាត់វិញពេញអាដែលហាគេដល់លពេញអញ្ចឹងមានន័យថាគាត់ទៅណាគេស្រឡាញ់គាត់គេចូលចិត្តគាត់ទៅគេចេះតែផ្ញើយាយនេះគាត់ដាំល្មុតនោះគាត់យកមកល្អីមកយាយនោះគាត់ដាំម្នាស់នោះគាត់យកម្នាស់4-5មកដូច្នេះពេញអញ្ចឹងទៅអានន់កើតជាងល់មុនគេទៅថ្វាយគុំសួរព្រះព្រះអង្គចិត្តកហបតីមកកាន់សំណាក់ព្រះអង្គអស់មួយខែត្រឹមព្រោះអីវ៉ាន់500អាទិសថ្វាយព្រះអង្គអស់ហើយឥឡូវគាត់ទៅវិញស្រាប់តែគេបូជាពេញអាទិសវិញព្រះអង្គហើយតើមកពីហេតុអីនេះគាត់មកកាន់សំណាក់ព្រះអង្គហើយចុះបើគាត់មិនមកកាន់សំណាក់ព្រះអង្គគាត់ទៅប្រទេសនេះប្រទេសនោះប្រទេសផ្សេងផ្សេងឯតើមានគេបូជាគាត់អញ្ចឹងដែរឬអត់ព្រះអង្គថាណន់ណ້ອຍកុំឆ្ងល់នឹងហើយអានិសង្ឃអ្នកមានទធានិងមានសាលគឺអញ្ចឹងមិនថាតែមកកាន់សំណាក់តថាគតទេអណន់ទោះបីគាត់ទៅគប់រកប្រទេសណាស្រុកណាក៏ដោយតែងតែមានគេស្រឡាញ់គេអាណិតគេបូជាគាត់ជានិច្ចជានិរន្តរ៍អញ្ចឹងហើយព្រោះគាត់កសាងតាំងតែពីពុទ្ធបុរាណមកម្លេះផ្លោះបានទំនុកបំរុងពិខុសង្ឃលោកទៅបិណ្ឌបាតឃើញពិខុសង្ឃនៅព្រៃនោះអត់ចិញ្ហាន់រត់មកផ្ទះនេះឃើញពិខុសង្ឃនៅស្រុកនេះក៏អត់ចិញ្ហាន់យកចិញ្ហាន់ទៅដាក់ឯព្រៃនោះផងយកចិញ្ហាន់មកទំនុកបំរុងប្រសង់ផងប្រជាជនមានអត់បាយខ្វះបាយខ្វះទឹកគាត់តែងតែជួយឧបត្ថម្ភអញ្ចឹងណាគាត់ធ្លាប់ជួយសន្តោសសង្គ្រោះដល់គេអញ្ចឹងបានជាអានិសង្ឃគាត់ទៅកើតនៅឋានសួគ៌ឯនោះគ្រឿងសក្ការៈជាទឹកធ្លាក់ដល់គាត់ឥឡូវគាត់ចុះមកមនុស្សទៅណាក៏គេបូជាដែរមកពីគាត់ធ្លាប់អានិគ្រោះបូជាដល់លោកកុលគួបូជាដែរបូជាកោលពតេបូជាណានាបូជាគេបូជានៅនោះវិញគ្រប់ទីកន្លែងសង្ឃសក្ការៈសរវស្សបូជាទេគេបូជាគ្រប់ទីកន្លែងមិនថាតែអាមេរិកបារាំងកាណាដាស្វីសទោះបីមនុស្សនឹងទៅរស់នៅប្រទេសណាក៏ដោយក៏អំពើបុណ្យនឹងវានៅទៅតាមថៃអាសាមនុស្សនឹងឲ្យគេស្រឡាញ់គេចូលចិត្តដែរបានព្រះអង្គអនុសន្ធិប្រាប់នៅព្រះអានន្ទសំដែងគាថាថាសទ្ធោសីលេនសម្បន្នោយះសោភោគៈសម្មាបិតោយ៉ាងប្រទេសង្ឃភជតិតត្ថតថេបពោជិតោនេះហើយជាអានិសង្ឃអ្នកមានសិលនិងមានសទ្ធាគ្រប់រោគប្រទេសណាស្រុកណាក៏តែងតែមានគេបូជាជានិច្ចជានិរន្តរ៍អញ្ចឹងហើយមិនថាតែមកទីកន្លែងនេះទៅទីណាក៏ដោយគឺជាអានិសង្ឃរបស់អ្នកមានសទ្ធាទេតាអាចារ្យណានេះមានសទ្ធាអ្នកមានសទ្ធាគេចំណាំអីគេចំណាំនៅនឹងទី1ចូលចិត្តស្ដាប់លោកទេមិនប្រកាន់ថាលោកព្រៃវែងលោកកំពង់ឆ្នាំងលោកសៀមរាបលោកក្មេងលោកចាស់ឲ្យតែធေါ်ស្ដាប់ទាំងអស់ចេះតែស្វែងរកលោកគ្រូណាក៏ដែរឲ្យតែចេះទេចេះតែស្វែងរកស្ដាប់នេះទី1ទី2ចូលចិត្តសែបគប់រស់អ្នកចេះអ្នកដឹងឲ្យតែគេចេះដឹងធေါ်អាយហ្នឹងណាចេះតែចូលចិត្តស្វែងរកទៅសែបគប់អ្នកចេះអ្នកដឹងហ្នឹងជាមួយអាចារ្យជាមួយគណៈកម្មការយាយតាគ្រូណាឯមួយទៀតចូលចិត្តធ្វើបុណ្យទានមានតិចទៅតាមតិចមានច្រើនទៅតាមច្រើនមានអង្ករ10បាវធ្វើ10បាវមានមួយកំប៉ុងក៏ធ្វើមួយកំប៉ុងតិចទួចគាត់ធ្វើតាមតិចទួចគាត់ចូលចិត្តអនុគ្រោះសន្តោសធ្វើបុណ្យទៅតាមកម្លាំងរបស់គាត់ធ្វើឲ្យចិត្តគាត់សប្បាយមនុស្សមានលក្ខណៈ3ហ្នឹងគេហៅថាមនុស្សមានសទ្ធាមនុស្សមានលក្ខណៈ3ហ្នឹងហើយមនុស្សហ្នឹងឯងដែលទៅទីកន្លែងណាគេបូជាជានិច្ចជានិរន្តរ៍ណោះប្រពន្ធម្ចាស់មនុស្សនេះបើសិនជាប្រពន្ធត្រាស់ដឹងឡើងក៏ទៅជួបព្រះមុនគេដែរប្រពន្ធអនុគ្រោះមុនគេប្រគល់
ជាអង្គម្ចាស់ត្រូវបានរួចចាក់ទុករួចចាក់ទុកមុនគេត្រូវបានទៅឋានសួគ៌ទៅឋានសួគ៌មុនគេដោយសារអានិសង្ឃអ្នកមានសធានិងមានសិលនិយាយឲ្យចំទៅដោយម្ចាស់ទានប្រធានប៉ុននឹងកំពុងតែមានសធានិងមានសិលមនុស្សបែបហ្នឹងហើយដែលទៅឯណាវាម្ចាស់អត់បាយស្លាប់គេបូជាណោះសូមនិមន្តជ្រាបសាធុអរគុណណាស់អ្នកដែលមានយើងមានសិលទៅទីកន្លែងណាគេគោរពគេបូជាទីកន្លែងនោះអរព្រគុណលើករឿងរាវចិត្តតងនឹងព្រះចិត្តកហបដីបាទសក់ចិត្តកហបដីអ្នកមានសធានិងមានសិលទៅណាគេគោរពបូជាឥឡូវខ្ញុំកណានឹងឆ្ងល់ទៀតតកតងនៅក្នុងកម្មវិធីបុណ្យនៃញាតិញោមតាំងតែធ្វើរៀបចំចាត់ចែងកម្មវិធីបុណ្យកាន់បិណ្ឌនឹងយើងមិនធ្វើបន់ដូចបន់ណតិទៀតទេបន់ណតិគេធ្វើមួយថ្ងៃហើយដល់បន់កាត់បន់នេះឆ្ងល់មិនចាំបាច់ដាក់វេនអញ្ចឹងទៅស្អីទៅអានោះឆ្ងល់ដែរបើចាំបាច់ដាក់វេនបន់ណតិណតិគេធ្វើមិនដាក់វេនអញ្ចឹងទៅធ្វើបន់បច្ច័យ4ដាក់វេនមិនធ្វើបន់ចម្រើនទៅជួបដាក់វេនគឺមិនធ្វើអញ្ចឹងឯងបែរជាបន់កាត់បន់នេះវាទៅជាដាក់វេនទៅវិញទៅអរតនានិមន្តវិសាជនីចុះបើកណាអត់ដឹងដែរកើតឡើងមកឃើញគេដាក់វេនមកស្រាប់ដែរប្រគុណម្ចាស់ដាក់វេនក្នុងបល័យជាប់ពាក្យមួយហៅថាវិរកៈផតវិរកៈផតគឺផតដែលគេប្រគេនតាមវេនពីដើមដែលគេជ្រះថ្លានឹងប្រពុតគេធ្វើនិច្ចជាផតគេធ្វើសង្កផតដល់ប្រសង់មានន័យថាជានិច្ចបវារណាបច្ច័យ4 3ខែនឹងពេញទាំងអស់ប៉ុន្តែនិច្ចភ័តជនិច្ចសង្កភ័តភ័តដល់សង្កធ្វើជនិច្ចកាលអាចពេញ3ខែប៉ុន្តែយើងមើលរឿងក្នុងបត្រៃបៃដកធៀប17ជន់លវៈញោមសម័យក្រោយមកទៀតមកមនុស្សយើងកើតទុរភិកអត់បាយម្ល៉េះហើយដែលប្រគិនប្រសង់ជនិច្ចគ្រប់3ខែហ្នឹងវាទៅលែងរួចហើយពីព្រោះយើងនៅវាខ្វះស្បៀងដែរអញ្ចឹងបថយទៅបានកើតទៅជាសាលាកភ័តកើតទៅជាឧបោសតិកៈផតកើតទៅជាបដិបតិកៈផតកើតទៅជាបតិកៈផតផតខ្លះប្រគិនបានទៅថ្ងៃឧបោសទៅប្រគិនថ្ងៃសិលទៅបានហើយទីគុណម្ចាស់នោះឆានថ្ងៃសិលទៅបានហើយថ្ងៃក្រោយវិសិលទៅរកខ្លួនឯងទៅបានក៏បានក៏ហើយទៅខ្ញុំកណាអត់ដែរហើយខ្លះគេប្រគិនបខខបតិកៈផតគេប្រគិនទៅខាងអនុជឬខាងខណើតប្រគិនមកអនុជនឹងចុះខណើតទៅរកខ្លួនឯងទៅឬខ្លះទៅប្រគិនខាងណែអនុជប្រគិនខាងខណើតទៅទុកឲ្យអនុជលោកទៅរកហើយខ្លះគេប្រគិនបានថ្ងៃមកកើតឬថ្ងៃមករួចហើយតែបដិបតិកៈផតរីឯវិរកៈផតហ្នឹងគឺផតតាមវេនមិនអាចមកទំនុកបំរុងខ្លួនឯងតែម្នាក់ឯងបាននេះមកតាមវេនទៅចុះម្ដងយាយនេះម្ដងយាយនោះដើម្បីទុកទី1ទុកខ្លួនយើងហ្នឹងទៅធ្វើការងារដើម្បីតែមករាល់ថ្ងៃពេកទៅវាខានទៅធ្វើការងារម្ល៉េះហើយគេមានវេរកៈផាត់ផាត់តាមវេនអានេះយើងនិយាយពីសម័យព្រះវាអញ្ចេះប៉ុន្តែងាកមកដល់ក្នុងបច្ចុប្បន្ននេះវេនចំពោះបន់ខ្ញុំបិណ្ឌនេះដោយសារហេតុអញ្ចឹងនឹងមួយថែមហេតុមួយទៀតឧបមាថា15ថ្ងៃវារួចចុះពី3ខែនៅសល់15ថ្ងៃបើយើងមិនដាក់វេនទេបិណ្ឌមួយបិណ្ឌពីរលេងមកឲ្យទាំងអស់គ្នាតាំងពីកលាពះតាំងពីស្វាយប្រគៀបតាំងពីបាយតម្រាំតាំងពីបត់សាលាតាំងពីជាទៀលអីមកឯងតែមួយថ្ងៃពីរទាំងអស់គ្នាដល់លបិន5បិន6អត់មកឲ្យទាំងអស់គ្នាលោកបានឯឆានអត់ដដែលហើយតែមកទាំងអស់គ្នាសាលាក៏ប៉ុណ្ណឹងអង្គុយក៏មិនអស់គ្នាដែរហើយដល់ថ្ងៃពីរ3ថ្ងៃទៀតគេលែងមកសាលាឲ្យលឹងមកមានពេលណាមកអង្គុយ
ណាដូច្នេះដើម្បីឲ្យកម្មវិធី5 10ថ្ងៃហ្នឹងឲ្យវាមានភាពស្មើភាពគ្នាគេចែកទៅជាវេនផងជាវៀងកាលការដែលចង្អៀតគ្នាមូលមេណែនណាន់តែមួយថ្ងៃពីរថ្ងៃឬក៏ថ្ងៃដទៃវាអត់ចង្អៀតជាវៀងអាចង្ហាន់នឹងពោពីសបបោតែមួយថ្ងៃពីរក្រោយពីនងទៅជាអត្តខាត់អញ្ចឹងបានគេដាក់វេនឲ្យវាមានប្រវត្តិពីសម័យព្រះមនុស្សខ្វះខាតខ្លះត្រូវបង្កើតវេនមកក៏វាកើតជាប់ជាវេនមកអញ្ចឹងប៉ុន្តែញោមគិតមែនតែនទៅប្រសងសបោឃើញគេថតអីក៏គ្រឹកគ្រែងគេថាធ្វើទៀនផ្កាប់មុខមនុស្សកំពុងអត់អីណាមទៅធ្វើធ្វើមួយប្រសងអាត្មាថាធ្វើឯណាក៏ធ្វើចោះស្រាយគេគេធ្វើជាមួយប្រសងហ្នឹងក៏លោកគ្មានយកទៅណាទេក៏លោកនៅពេញឆានហើយប្រមូលចែកឲ្យអ្នកសុំទៀនវិញដែរឆានទៅហើយសល់ប្រមាណជូនទៅពេទ្យគុណថាបុផាខ្លះអ្នកសុំទៀនអ្នកកំសត់គុរគុណអ្នករើសអិតចែកចែកឲ្យទាំងអស់វិញដែរលោកមានទៅបើកធនាគារដាក់បាយដាក់សឡធ្វើអីម្លោះហើយបើយើងគិតឲ្យវែងឆ្ងាយទៅចេះមួយឆ្នាំមាន365ថ្ងៃហើយអាសបោបែបហ្នឹងខ្ញុំបិណ្ឌបាន5 10ថ្ងៃចូលឆ្នាំបាន3ថ្ងៃទៀតត្រប់ទៅ3 10ថ្ងៃក្នុងចំណោម365ថ្ងៃយើងសបោសុបាយបាន3 10ថ្ងៃណាញោម3 10ថ្ងៃហ្នឹងមិនចូលតលន់ឆាន់អត់កើតទៀតមកប៉ុណ្ណឹងហើយចូលអាថ្ងៃរាប់រយពីហ្នឹងនោះគេអត់ឃើញអានឹងលោកបានតែឆាន់ពេលនោះមកទឹកហើយគឺមានទឹកស្អ៊ីវគឺមានគេអត់មកថតផងទេណាគេមកថតចំតាអភិលមាននឹងហ្មងតែមានបានតែចូលឆ្នាំម្ដងខ្ញុំបិណ្ឌម្ដងអើវាសបោពោពាសចឹងចោះជានិមិត្តរូបថាប្រជាជននឹងក៏វាសបោដែរចេះប្រគុនជាអង្គម្ចាស់រឿងវេននឹងគឺគេច្រែងចឹងតាមខ្ញុំថាសាទៅមកហើយលើពីនឹងទៀតប្រគុនម្ចាស់ស្វែងយល់ខ្លួនព្រះអង្គសម្ដែងជូននិយាយតាមផងនៅយូរប្រយ័ត្នគេឡើងចោះលះអត់អ្នកចាំពេញសុំជ្រាបសាធុអរគុណចំពោះអនន្តៈរបស់វេនមិនបានគេដាក់វេនដើម្បីឲ្យវាបានយូរថ្ងៃចឹងបានគេបានដាក់វេននោះតែញាតិញោមពុទ្ធបរិស័ទដែលរៀបរាប់មកមានគោល2ហើយខ្ញុំកណាំបាច់បន្ថែមទៀតទេញាតិញោមក៏ស្ដាប់ចំពោះព្រះអនន្តហ្នឹងសពគ្រប់អស់ហើយតែកម្មវិធីបុណ្យហ្នឹងឆ្ងល់ទៅទៀតញាតិញោមពុទ្ធបរិស័ទរៀបចំចាត់ចែងធ្វើមុននីមួយនីមួយតែងរតនានិមន្តប្រសងបាំងស្គូលមុនប្រសងបាំងស្គូលនិយមណាចូលចាត់បាំងស្គូលហើយខ្ញុំកណាស់ឆ្ងល់តែការនិមន្តប្រសងបាំងស្គូលហ្នឹងតែបានបុតបានអានិសង្ឃនៅត្រង់កន្លែងណាបានជាគេនិយមបាំងស្គូលសូមរតនានិមន្តវិសេសជាទំនងជាបាំងចិត្តមិនបានបន់បើបាំងមិនតន់ចិត្តអត់បានបន់ទេមើលទៅស្គូលហ្នឹងណាអាត្មាឆ្នាំ98នៅបាត់ដំបងមានលោកគ្រូអាចារ្យមួយគាត់សូមអរតនីព្រះសង្ឃបាំងនៅព្រះសកូលអាត្មាដែរអរតនីបាំងនៅព្រះសកូលមានន័យថាយកសកូលម្ដងដាក់បាំងយកសកូលម្ដងដាក់បាំងហើយវាសំនឹងអាគេបាំងវាំងននផងរូបប្រវត្តិផងអាត្មាថាអានឹងទេខ្ញុំដាក់យ៉ាងសកូលទេគេយកមកបាំងហ្នឹងតាមពិតទៅពាក្យនេះបើយើងថាបាំងនៅព្រះស្គូលវាហាក់ដូចជាព្រះស្គូលនឹងជានាមកិរិយាបាំងយកស្អីទៅយកស្គូលនឹងយកមកបាំងដូចគេបាំងឆាត់មែនទេពាក្យបលីជាប់គ្នាបាំងសុនិងកោលៈបាំងសុអាចដីកោលៈរបស់ដែលមិនស្អាតហើយដល់បាំងសុគូលក្នុងទីនេះមានន័យថាធម៌ដែលព្រះអង្គពិចារណាពីរបស់មិនស្អាតហើយនិមន្តព្រះសង្ឃបាំងស្គូលនឹងបានបន់ពេលណាបានជាលើកឡើងមកនិទានមនុស្សភាកច្រើនច្រើនតែយល់អញ្ចេះមនុស្សភាកច្រើនយល់ថានិមន្តប្រសងមកបាំងស្គូលនឹងដើម្បីឧទ្ទិសកុសលផលបុណ្យទៅឲ្យអ្នកស្លាប់ហាក់ដូចជាលោកសោតនឹងបញ្ចូលបាយភ្លុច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 ទៅឲ្យមាត់អ្នកស្លាប់ខុសទាំងអស់
មិនមែនលោកសោតបាំងស្គូលនឹងឧទ្ទិសកុសលបញ្ជូនទៅឲ្យអ្នកស្លាប់ទេលោកសោតបាំងស្គូលឲ្យយើងអ្នកនៅរស់ស្ដាប់ឯតើហើយបានបនត្រង់ណាបានបនត្រង់យើងស្ដាប់ដោយគោរពដល់យើងស្ដាប់ដោយគោរពបានបនជ្រះថ្លាបវារណាប្រគិនទយទានបានបនបន្ថែមទៀតបានបនមកយើងហើយបានយើងឧទ្ទិសផលបននឹងខ្លួនយើងយ៉ាងកាញ់អ៊ីមនីយាទេវតាទេវាគាត់ថ្វាយនិវេតប្រយងសូមជូនអ្នកផលអញ្ចឹងឧទ្ទិសផលបនដែលយើងធ្វើបានទៅឲ្យមេត្តាបិតាឯណោះបានបនត្រង់ទៅណាមែនបានបនត្រង់លោកសោតបញ្ជូនទៅទេបានបនត្រង់យើងស្ដាប់ឲ្យបានបនហើយបានយើងបញ្ជូនបននឹងទៅឲ្យអ្នកស្លាប់ឯណោះទៅវិញដូចយើងដាំបាយអញ្ចឹងយើងខំដាំបាយកបិកប៉ុកវិកប៉ុកបានហើយឥឡូវបានបាយហើយបានដួសបាយនឹងទៅជូនម៉ែឪមិនបានគាត់ហូបត្រង់អាកំប៉ុងដាំនោះហើយណាបានតោះយើងដាំចានដួសឲ្យតែឲ្យបានហូបអញ្ចឹងប្រសងលោកសោតបាំងស្គូលឯនោះបើយើងមាត់ជាជាចាច់គ្មានស្ដាប់ក៏វាគ្មានបានបនបានប្រយោជន៍អីដែរស្រួលស្រួលកម្មពៀទៅជាមនុស្សក៏មនុស្សថ្លង់ឬកើតជាចាបកើតជាអីផងក៏មិនដឹងណាដូច្នេះបានបនពេលថាបាំងពាក្យថាបាំងស្គូលបានបនត្រង់យើងស្ដាប់ដោយគោរពនឹងឯងប្រគុណម្ចាស់សូមជ្រាបសាធុបាំងស្គូលបានបនត្រង់គោរពណាញាតិញោមបែរដែលនិមន្តព្រះសង្ឃបាំងស្គូលត្រូវគោរពមែនព្រះសង្ឃបាំងស្គូលហើយអង្គុយប្រាជ្ញគ្នាណាគេគោរពគេយកចិត្តទុកដាក់ស្ដាប់ពាក្យនៃលោកសោតនឹងអានេះបានបន់នៅត្រង់កន្លែងនឹងចុះមួយទៀតកម្មវិធីបន់នឹងមិនចោលទេកន្លែងខ្លះបាំងស្គូលហ្នឹងមិនលោកសោតបាំងស្គូលហើយខ្លួនឯងទៅរាប់បាទៅដាក់បាទអញ្ចឹងខ្ញុំកណាស្ងល់រាប់បាទនេះមិនគេចាំបាច់កម្មវិធីរាប់បាទនឹងគេចាំបាច់ធ្វើសិស្សីឆ្ងល់ដែរសូមរតនានិមន្តបើលទ្ធផលចង់ក្រោយគង់ក៏យកចង្ហាន់នឹងមកប្រគិនលោកឆាន់ណាដែរចាំបាច់រាប់បាទធ្វើស្អីនាំយូរណោះមិនអញ្ចឹងបើចង់ចាំបាច់ដួសយកមកទៀតមុនលោកទៅឆាន់ឯជាក្រានម្ងទៅមិនស្រួលនាំយូរតាមពិតពាក្យរាប់បាទនេះវិញចេះប្រគុណម្ចាស់ទី1បាទជាតំណាងឲ្យភាជនៈរបស់ព្រះសង្ឃដែលបួសហើយបណ្ឌិយលោកប្រភោជនាងនៃសាយបពជាតតទេយិវេជីវងឧស្សាហករណយោអ្នកបួសហើយត្រូវអាស្រ័យចង្ហាន់បណ្ឌបាទដែលកើតឡើងដោយសារកម្លាំងស្មងគឺដើរបណ្ឌបាទជានិស័យរបស់អ្នកបួសនិស័យរបស់ប្រពន្ធអញ្ចឹងអាចារ្យឆ្នាំងវាអត់សំខាន់ទេបើនិយាយតាកាន់ឆ្នាំងដើរតាមភូមិទៅមិនស្រួលមួយថ្ងៃអត់បានបាយម្ដុំទេប៉ុន្តែព្រះសង្ឃកាន់បាបទៅតែមួយសបកពេញឡើយហើយឆ្នាំតបតានឹងតបតាបាទនឹងដូចឆ្នាំតបម្ល៉េះហើយបាទនេះគឺជាភេជ្ជនៈសម្រាប់ប្រសងរីឯការធ្វើទីនៅទិសជូនមេត្តាបិតាណោះបើធ្វើជាមួយអ្នកអត់សិលអត់បានដល់តោះលើធ្វើជាមួយអ្នកមានសិលមានព្រះភិក្ខុសង្ឃដោយពាក្យថាសង្ឃមិសុបតិតេតាជាទៀនតម្កល់នៅក្នុងសង្ឃអញ្ចឹងហើយបានដល់បានជាគេចូលចិត្តដាក់បាទនឹងជាតំណាងទៀនថ្វាយសង្ឃហើយម្យ៉ាងទៀតលោកប្រៀបធៀបថាឲ្យទៀនទៅបកគលដតីរាប់ពាន់អ្នកដោយលោកថាយោភេជនៈសហសេពរណង្គវរភោជនង្គនោះបកុលក៏បីឲ្យនៅវរៈភោជនដល់ពេញដល់ភេជនៈ1000មានន័យថាចង្ហាន់1000ចានឲ្យទៅបកុលដតីមិនបានស្មើនឹងភោជន1បាតដែលគេបានឲ្យហេតុដល់ព្រះសារីបុត្រនិងពួកអកសាវៈនេះទេដូច្នេះ1000ចានឲ្យទៅអ្នកណាផ្សេងអត់សល់វាអត់ស្មើ1បាតជូនចំពោះប្រសងអ្នកមានសល់ទេបានលោកថាចង់ក្រោយបាតពរានុភាវេនៈមេត្តាបេតាប្រមុញចរេព្រោះហេតុនោះបានជាមេត្តានឹងបីដារមែងរួចចាក់ទីដថោពីបដោយអនុភាពនៃបាយដែលគេដាក់ក្នុងបាតចឹងវាមានរឿងមកម៉ែឪយើងរួចចាក់ទីដថោពីបរួចពីកំណត់នៅរូបប្រែតដោយសារបាយដែលគេដាក់ក្នុងបាតបានជាគេនិយមរាប់បាតហ្នឹងប្រគុណជាអង្គម្ចាស់សូមនិមន្តជ្រាបសាធុនិយមរាប់បាតដោយសារតែស្ដាប់ពុទ្ធដីកាថាបាយដែលពេញក្នុងបាតហ្នឹងវាអាចជួយមេត្តាបិតាឲ្យរួចចាក់ទីដថោពីបបានម្ល៉េះហើយបានជានិយមរាប់បាត
អរប្រគុណចំពោះអនុធិរៈតែខ្ញុំកណាត់នៅតែឆ្ងល់ទៀតឆ្ងល់រហូតដេញរហូតញ៉ៃនឹងក៏ឲ្យទៅពេញវិញទេបន្តទៅទៀតកម្មវិធីបុណ្យដែលរៀបចំធ្វើបុណ្យដតៃដតៃដូចជាខុសផ្លាយអំពីបុណ្យជុំបិណ្ឌកាន់បិណ្ឌនឹងខុសផ្លាយត្រង់ថាបុណ្យដតៃទៀតគេមិនដែលមានសោតប្រាមកដល់ដល់បនកាន់បិណ្ឌជុំបិណ្ឌនឹងសោបារាយមក4នឹងសោងាយងាយគ្រប់វត្តគ្រប់អារាមមក4នឹងសោងាយងាយញាតញោមខ្លះរួអង្គុញនឹងធុញនឹងបលំឡើងមុខខំរហូតតាំងមុខមុខមុខខំរហូតគេថាមុខខំបលំឡើងមុខខំរហូតងាយងាយរត់ទៅដេករត់ទៅពួននឹងបានញាតញោមខ្លះក៏ថាអូយប្រហួយប្រហួយបលំឡើងនឹងសោបារាឡើងមិនត្រូវនឹងតិចតិចព្រោះខ្ញុំកណ្ដាលលក់រហូតបារាប្រុសបែកនឹងលោកលោកទៅតតភ្លឺញាតិញោមឥឡូវឈ្មោះមិនបានចាំបាច់គេសោតបារាកម្មវិធីបុណ្យកាន់បាត់ហ្នឹងហើយបុណ្យដតីទៀតមកគេមិនសោតសោមរតនានិមន្តវិសាជនីនេះបានចំអ្នកឆ្ងល់មែនឆ្ងល់អូឆ្ងល់ឆ្ងល់អស់មករឿងបុណ្យខ្ញុំបានឆ្ងល់តឡអស់ចេញពីសកលវិទ្យាល័យឆ្ងល់ហ្មងអាត្មាក៏ឆ្ងល់វិញដែរឆ្ងល់បារាស្រុកណាសោតលឺងេងេនោះបារាគេសោតមានបត់មានបែបទៅរស់ស្ងៃឯងសោតលឺងេងេងេមើលទៅជ្រូកស្រែកប្រគុណជាអង្គម្ចាស់ខ្ញុំកណាមមុននឹងឆ្លោយសុំសួរវិញសួរឲ្យតល់ខ្មាស់គេហ្មងសួរបានឯអត់បានបារាមាននៅក្នុងបេដកភិមានសុំឆ្លោយតែក្តីនេះបេដកកលែងខ្លះមាននៅក្នុងសំដែងអំពីមង្គលនៅក្នុង52ហើយដល់តែក្នុងបរាពវេសសោតនេះតាមស្ដាប់មកថា54សូមប្រគុណម្ចាស់និមន្តជ្រាបអត់បានមើលខ្លួនឯងទេប៉ុន្តែថាតាមស្ដាប់មកលេខថា54កណាត្រូវហើយចម្លើយហ្នឹង54មែនហេ54បកប្រែក្នុងនោះកណាមើលទៅអត់មានកំណាផងណាពាក្យរាយនោះហើយដល់គេសោតនេះសត្វតែកំណាប់ជាប់កំណាប់នឹងបានពីណាមកដែរសូមនិមន្តប្រាប់កំណាប់នឹងបានមកអំពីអ្នកប្រាជ្ញស្រុកខ្មែរយើងដែលលោកចងក្រងជាពាក្យកាបងាយស្រួលក្នុងការសោតហើយងាយស្រួលនឹងទន្ទេញឲ្យលះចាំអញ្ចឹងបានចងជាពាក្យកាបកណាចុះអាសោតងែងែងែនឹងមានបត់មានបែបនឹងចាប់ដើមសោតងែងែនឹងពីត្រឹមឆ្នាំណាមកសូមនិមន្តប្រាប់សួរចំណាំទៀតលោកអើយខ្ញុំកណាត្រង់តែដឹងថាកើតឡើងពីសម័យសង្គមចាស់អ្នកដែលសរសេរជាពាក្យកាព្យហ្នឹងដោយលោកគ្រូអាចារ្យឯកញឹមពីដើមលោកគង់នៅវត្តធម្មិសរារាមនៅសៀមរាបនោះគ្រូអាចារ្យឯកញឹមនៅខាងស្រុកប្រាសាទបកគំគ្រូអាចារ្យឯកញឹមខ្ញុំណាត់ដឹងតែប៉ុណ្្នឹងទេហើយតើសម័យចាប់ដើមសោតពីឆ្នាំណាពេលណាមកខ្ញុំក៏ណាស់អត់ដឹងទេអាហ្នឹងទុកប្រកែងព្រះអនន្តវិញហើយហើយស្គាល់អត់វត្តធម្មិសរារាមស្គាល់អត់អូច្បាស់ជាងអីទៅទៀតនៅតាណាធម្មិសរារាមនៅខាងស្រុកប្រាសាទបាគងនៅខាងចាប់ផ្សាររលួសតែម្ដងធម្មិសរារាមវត្តលោកគ្រូអាចារ្យឯកញឹមណាអរគុណនៅវត្តហ្នឹងមែនលោកតែងនៅក្នុងឆ្នាំ1944ទៅចុះសីមាវត្តនោះលោកតែងនៅបីចែកធម្មទានតាមរោងទិសថាមានពហុពពាកកាបបារាពពាកកាបសុទ្ធគាថាពពាកកាបកណ្ណកៈគាថាពពាកកាប
ដល់ដល់លោកតែងចែកក្នុងពិធីបុណ្យបច្ចុប្បន្នសីមានឹងចប់ទៅគេមើលឃើញអត្ថបទនឹងល្អក៏ផ្ញើមកពុទ្ធសាសនបណ្ឌិតភ្នំពេញក្រសួងធម្មការគេមើលឃើញមានអត្ថន័យល្អគេនាំគ្នាបញ្ចូលក្នុងសភុភិនវរៈចែកចាយពេញទូទាំងប្រទេសនាំគ្នាសូត្រធ្វើបទធ្វើបែបតាំងពីឆ្នាំ1944មកទល់សពថ្ងៃនឹងមកហើយមិនបានជាសូត្រតារាបុណ្យដីមិនសូត្រចង់សូត្រសូត្រគឺមិនមានអ្នកគេហាមប៉ុន្តែរឿងវាខុសមិនចេះទេវាខុសបជាខុសទំលាប់ឧបមាថាគេចម្រៀងគេត្រូវចាក់ពេលចូលឆ្នាំឯងយើងមកចាក់ភ្ជុំបិណ្ឌវាអត់ព្រោះវាអត់ត្រូវហើយដល់បារាយើងធ្លាប់សូត្រពេលភ្ជុំបិណ្ឌហើយទៅចាក់សូត្រខុសពីភ្ជុំបិណ្ឌវាដូចជាអត់ព្រោះដែរដូចខុសអត់ទៅខ្ញុំកណាធ្លាប់និយាយថាមេឃមីតោតឹមរលឹមស្រិចស្រិចទឹកហូរតិចតិចស្រក់តាមតោម៉ោង4ទៀបភ្លឺឮលោកទុងស្គរនិងសំឡេងត្រោទំនួញប្រែតអានឹងខែបារាយប្រគុណជាអង្គម្ចាស់បារាជាធរវែងមាន12គាថាហើយបន់ដតីនោះបន់តូចព្រោះតែពេលសំដែងធរយូនតិចមិនបានអាចារ្យមកសັບពិគុណសង្ខេបគេបញ្ញាបាទបាទពិគុណសង្ខេបបញ្ញាគេអកកេះឧបមាអញ្ចឹងណាតែធ្វើបន់ឲ្យម៉ែឪសុបាយម្ដងសុបាយតែខ្លួនឯងដែរម៉ែសូត្រមន្តក៏សង្ខេបទេសនាក៏សង្ខេបព្រះសកាសង្ខេបដល់តែដាក់បាសក្ដុំពឹសស្ដាយមកមកសេរីមកប្រហែលម៉ោងក៏ប្រហែលទៅថាធ្វើបន់ធ្វើឲ្យម៉ែឪសុបាយទីបំផុតសុបាយតែខ្លួនឯងម៉ែឪអត់បានសុបាយផងព្រះម្ចាស់ថ្លៃ365ថ្ងៃគឺជាថ្ងៃដែលគេកាន់សិលឲ្យបានមួយថ្ងៃហ្នឹងមានន័យថាមួយឆ្នាំ365ថ្ងៃយើងបានកាន់សិលគ្រប់សូមឲ្យកាន់បានតែមួយថ្ងៃហ្នឹងកាន់បានទៀតអើបើកាន់បានសូមឲ្យកាន់តែមួយកណាត់ថ្ងៃក៏កាន់បានទៀតលែងយកអាសិល5មកផ្ដាច់ក្នុងកម្មវិធីបន់ហ្នឹងក៏មានដែរអត់ល្អបើអាចទប់ស្កាត់បានអាចជៀសវាងបានសូមវាចាក់មួយថ្ងៃហ្នឹងទៅអារឿងសិល5នោះណាញោមណាពីប៉ាណាដល់ហូរ៉ានោះណាមិនបាច់បាត់មួយថ្ងៃនោះទៅល្អដែរហើយម្យ៉ាងធ្វើបន់ហ្នឹងធ្វើបន់អីធ្វើបន់ជូនម៉ែជូននៅឲ្យគាត់បានសបាយហើយសបាយក្មេងក៏សបាយចាស់ថាឲ្យចាស់សបាយសបាយក្មេងសបាយធំបាសសបាយចាស់សបាយនឹងធ្វើបន់សបាយក្មេងសបាយស្គរអាសាសបាយចាស់សបាយស្ដាប់ធម៌បើចង់ឲ្យគាត់សបាយឯណានៃទៅឲ្យគាត់ស្ដាប់ធម៌ឲ្យគាត់ធ្វើបន់មកអស់ចិត្តទៅពីព្រោះយើងវានៅមានពេលសបាយច្រើនទៀតរីឯម៉ែឪយើងតែ2-3ឆ្នាំទៀតគាត់ស្លាប់ចោលយើងអស់ហើយព្រោះគាត់ចាស់ចោលហើយណាដូច្នេះឲ្យគាត់សុបាយណានៃទៅអញ្ចឹងហើយពេលបន់ដតីនោះវាពេលវេលាវាចង្អៀតណាស់ដូច្នេះយកបារាវែងហ្នឹងទៅសោតវាអត់មានពេលសោតអត់មានពេលសោតទេហើយអញ្ចឹងពេលខ្លីៗម្លោះហើយបន់ភ្ជុំបិណ្ឌជាបន់វែង15ថ្ងៃហើយតំណេពេលព្រឹកតំណេពេលល្ងាចហើយយើងអាចសោតបានមិនទាស់ខុសពីព្រោះទី1យើងមានពេលវែងហើយទី2ចំនួនមនុស្សយកទៅសោតតាមរោងបន់អ្នកស្ដាប់មាននៅក្រុមគ្រួសារហ្នឹងស្រួមស្រួលកូនចៅម្ចាស់បន់មិនទាំងមកផងមកទៅនិយាយតាអ្នកភ្ញៀវហ្នឹងអាចារ្យហៅនឹងរួយមាត់មិនសូវឃើញមកផងហ្នឹងហើយយកទៅសោតឲ្យពីណាស្ដាប់បាន2-3អ្នកហ្នឹងអ្នកតែផ្សេងគ្នាហ្នឹងក្រុមគ្រួសារបងប្អូនទាំងតិចហ្នឹងហើយដល់បន់ភ្ជុំបន់នេះមកឲ្យមកភូមិពីភូមិមកឃើញថាបានមនុស្សច្រើនហើយច្រើនហ្នឹងបានស្ដាប់ទាំងក្មេងបានស្ដាប់ទាំងចាស់បានស្ដាប់ទាំងអ្នកមានបានស្ដាប់ទាំងអ្នកក្របានស្ដាប់ទាំងប្រសងទាំងកុហកដូច្នេះវាមានប្រយោជន៍ច្រើនអញ្ចឹងបារាភវៈសូត្រនេះគឺជាការផ្សព្វផ្សាយសាសនាអប់រំដល់ក្មេងជំនាន់ក្រោយឲ្យដឹងថាផ្លូវដែលវិនិច្ឆ័យនេះក្នុងបច្ចុប្បន្នហ្នឹងមានផ្លូវ12ណាហើយបងប្អូនគិតចេញពីផ្លូវ12ហ្នឹងកុំជាន់ណាឧបមាថាកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរះសាមានដាក់បៃតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនិច្ឆ័យណែ
បងស្ដាប់មើលចុះក្មួយស្ដាប់មើលចុះបើយើងមិនបានចំទំនុកបំរុងម៉ែឪចាស់ហ្នឹងយើងវិនាសណាក្មួយវិនាសទ្រព្យសម្បត្តិវិនាសយសស័កគេលែងមានទំនុកទុកចិត្តលើយើងគេលែងស្រឡាញ់ចូលចិត្តយើងយើងអស់យសអស់ស័កអស់ការងារជាមនុស្សតែលតោលកូនចៅយើងក៏នឹងលះបង់យើងចោលដែរហ្នឹងហើយក្មួយឯងនឹងវិនាសដូច្នេះក្មួយឯងត្រូវតែចំទំនុកបំរុងម្ដាយចាស់ដើម្បីកុំឲ្យវិនាសអាហ្នឹងគេងាយបញ្យលអញ្ចឹងហ៎អាមួយទៀតនោះថាបរោះតាំងស្រីអ្នកលេងខ្ជាខ្ជិលឬស្រីទាំងឡាយតាំងបរោះនោះដែលជាអ្នកលេងខ្ជាខ្ជិលដូច្នោះហេតុនោះទាំងអស់នាំឲ្យវិនាសការងារណាដោយអង្គការណាដោយសហគមន៍ណាដោយគ្រួសារណាដោយវត្តណាដោយតាំងមនុស្សខុសវិនាសហើយតាំងមនុស្សខុសប្រើមនុស្សខុសជំនាញវិនាសហើយឧបមាថាក្រុមហ៊ុនចំនួនមួយចុះទៅយកមនុស្សខុសមកមនុស្សហ្នឹងគេមានកំណត់មិនល្អងយើងគេមានកំណត់ក្បត់យើងបង្កើតគោលការណ៍សម្លាប់យើងលួចយកទ្រព្យសម្បត្តិយើងឬក៏ធ្វើឲ្យអតិថិជនលែងចូលមកទិញមកដូរក្រុមហ៊ុនយើងឃើញដែរមកវិញយើងប្រើមនុស្សខុសជំនាញបាទបុរាណថាវិញធ្វើកង់អាត្រង់ធ្វើកម្មប្រយ័ត្នឲ្យមែនតែនណានៅប្រទេសអូស្ត្រាលីអ្នកមកធ្វើការគេសួរថាណាឯងមកធ្វើការហ្នឹងហៅអតិថិជនចូលឬឲ្យគាត់អតិថិជនចេញអញ្ចឹងអ្នកធ្វើការដឹងថាខ្ញុំឲ្យអតិថិជនចូលអាបើអញ្ចឹងត្រូវរស់រាយជាមួយភ្ញៀវនិយាយពាក្យបិចជាមួយភ្ញៀវឲ្យព្រោះពិសារាក់ទាក់រស់រាយគេទិញដូចគេមិនទិញក៏ដោយរស់រាយណារកគេណាប៉ុន្តែយើងនេះអត់ទេស្រួលស្រួលហៅមកទិញអតែតែមិនទិញវាអាចឈ្ងឺយកអត់ទិញអាត្មាមានគេជេរម្ដងដែរឈប់ឡានហើយអត់ទិញអីវ៉ាន់គេតែលបាក់ជាងទៅគេជេរមកអាចឈ្ងឺយកខ្ញុំបាត់កកាយសោះខំឈប់ឡានអញខំតអហើយអាចយើងមិនទាន់ទិញផងលឺតែអញ្ចឹងស្បត់ថ្ងៃក្រោយលែងឈប់តែនឹងបដ ாய் អានឹងជើងកាអ្នកលក់អ្នកដោខ្លះប្រើពាក្យពេចអញ្ចឹងទៅគេលែងចូលទៅវាខាតដល់ខាតខាតណាខាតតកែខាតតកែហើយតកែនោះមិនបានខាតមកប្រើមនុស្សវាខុសជំនាញហើយយកមនុស្សល្អមកប្រើរស់រាយអញ្ចឹងការងារក្រុមហ៊ុនវត្តវារាមក៏អញ្ចឹងដែរណាញោមណាតាំងអាចារ្យដោយតាំងគណៈកម្មការដោយតាំងប្រសងដោយរមមនុស្សដែលនាំឲ្យចម្រើនទៅរមមនុស្សនាំឲ្យវិនិច្ឆ័យនាំវិនិច្ឆ័យទៅអញ្ចឹងដែរអានឹងក្នុងបរាតាបានលោកសំដែងប្រាប់ចឹងបានគេឲ្យសូត្របរានឹងឲ្យយើងស្ដាប់ពិចារណាទាំងអស់គ្នាក្នុងរដូវកាលភ្ជុំបិណ្ឌហើយក៏បន្ថែមប្រយោជន៍បន្តិចភ្ជុំបិណ្ឌនេះណាញោមប្រយោជន៍សំខាន់ណាស់ប្រយោជន៍ច្រើនប្រយោជន៍ទី1គឺហៅថាពុទ្ធសាសនាសរណៈហេតុយើងក៏នឹកដល់ជាអ្នកកាន់ព្រះពុទ្ធសាសនាត្រូវថែរក្សាប្រពៃណីសាសនាយើងបើយើងមិនថែរក្សាប្រពៃណីសាសនាយើងទេបាត់បង់ហើយវិនិច្ឆ័យហិនហោចសាសនាគេដទៃគេមិនមកជួយថែយើងទេគេមានតែដើមបរិស័ទពីយើងដូច្នេះតួនាទីយើងត្រូវតែថែរក្សាងាកទៅមើលប្រទេសគេណាប្រទេសគេគេមានវិទ្យាសាស្ត្ររីចម្រើនប៉ុណ្ណាគេអត់លះបង់វប្បធម៌គេចោលទេព្រោះយើងនឹងស្អីផងលះបង់វប្បធម៌ចោលហើយហ្នឹងអ្នកខ្លះថាហេអានេះលុបចេញអានោះលុបចេញអូប្រទេសរីចម្រើនគេមិនលុបអញ្ចឹងទេគេអោសយកវប្បធម៌គេហ្នឹងឲ្យទាន់វិទ្យាសាស្ត្រដើម្បីបង្ហាញថាយើងនេះវាមានកំណើតតាំងពីបុរាណយូរហើយយើងនេះមានវប្បធម៌រុងរឿងជាប្រទេសមួយមានជាតិសាសន៍ច្បាស់លាស់បុរាណគេថាវប្បធម៌រលត់ជាតិរលាយវប្បធម៌ពុនរីជាតិកានហើយបើយើងសម្លាប់វប្បធម៌ជាតិឯងចោលឈ្មោះថាយើងកំពុងសម្លាប់ជាតិដូច្នេះត្រូវថែរក្សាវប្បធម៌យើងឲ្យរស់ទៅនៅមើលទៅប្រទេសអាមេរិកបារាំងកាណាដាអូស្ត្រាលីគេស្គាល់ថាខ្មែរស្គាល់ដោយសារអីគេស្គាល់ថាចិនថាចាមដោយសារអីគេស្គាល់ដោយសារវប្បធម៌អូនេះចាមតាអូនេះជ្វាតាអូនេះចិនតាដោយសារវប្បធម៌អញ្ចឹងវប្បធម៌ហ្នឹងឲ្យប្រពៃណីទំនៀមទម្លាប់អក្សរសាស្ត្រអត្តសញ្ញាណហ្នឹងឲ្យធ្វើឲ្យគេស្គាល់ថាចិនថាចាមឃើញគាត់ជៀតគេឲ្យនៅតែរស់រៀនមានជីវិតដែរអញ្ចឹងខ្មែរយើងចង់ឲ្យរស់រៀនមានជីវិតយើងត្រូវតែថែរក្សាប្រពៃណីទំនៀមទម្លាប់វប្បធម៌ដែរហើយម្យ៉ាងអត់ទាន់ខុសច្បាប់ទេពីព្រោះរដ្ឋធម្មនុញ្ញយើងប្រកបពជាមកហើយ
ថាយើងមានសិទ្ធក្នុងការគោរពបប្រតិបត្តិតាមជំនឿសាសនារបស់យើងដោយមានក្រឹតក្រមតាមលក្ខខណ្ឌច្បាប់យើងមានធ្វើខុសច្បាប់អីចាំពេលណាគេដូររដ្ឋធម្មនុញ្ញចាំយើងគិតទៀតឥឡូវគេឲ្យយើងមានសិទ្ធថែរក្សាឲ្យម្យ៉ាងសាសនានេះជាសាសនារបស់រដ្ឋមានន័យថាសាសនារបស់ប្រទេសហ្នឹងយើងមកកើតនៅប្រទេសហ្នឹងយើងត្រូវតែរៀនតាមកាន់វប្បធម៌ហ្នឹងហើយបើយើងមកកើតប្រទេសហ្នឹងឲ្យមិនថែរក្សាវប្បធម៌ហ្នឹងដូចយើងទៅនៅផ្ទះគេទៅបំផ្លាញទ្រព្យសម្បត្តិគេអញ្ចឹងណាញោមណាហើយសូមអធិស្ឋានមួយម៉ាត់ពីរចុះអាត្មាជិះឡានមកមានគេលោឧត្តមប្រាប់ជ្រឿនចេះគេថាឲ្យតម្លៃខ្លួនផងជាពិសេសយាយតាចាស់ចាស់ជួយប្រាប់កូនចៅពីសំលៀកបំពាក់ក្មេងចាស់ក្មួយណាចៅណាចូលវត្តផ្សេងជប់លៀងផ្សឹងពិធីការផ្សឹងអាស្លៀកពាក់បែបនេះក្មួយឯងទៅការទៅជប់លៀងអាស្លៀកពាក់ទៅវត្តកុំស្លៀកអញ្ចឹងឯងជួយប្រាប់ផងពីព្រោះក្មេងពីដើមគេកើតមកគេរៀនច្បាប់ស្រីគេរៀនប្រពៃណីខ្មែរគេមានលក្ខណៈជាស្ត្រីនៅក្នុងខ្លួនលក្ខណៈស្ត្រីខ្មែរទន់ភ្លន់ចេះមានការខ្មាស់អៀនហើយដល់តែយើងលែងខ្មាស់លែងអៀនហើយសឹងតែថាឲ្យគេមើលមកស្រីតាមផ្លូវទៅហើយអានឹងវាមិនដឹងលក្ខណៈនៅតែណាអញ្ចឹងដល់តែជួយអប់រំកូនចៅណាថាធ្វើម៉េចដើម្បីថែរក្សាតម្លៃអត់ហាមឃាត់ទេក៏ប៉ុន្តែលើកឲ្យវាត្រូវតាមកលៈទេសៈអាកលៈទេសៈចូលវត្តវាបែបណាអាចូលពិធីការវាបែបណាអាចូលលៀងវាបែបណាអញ្ចឹងផងពីព្រោះក្មេងៗខ្លះគ្នាវាអត់ដឹងថាស្អីប្រពៃណីរបស់ជាតិឯងតួនាទីតម្លៃជាស្ត្រីខ្មែរឯងប្រពៃណីរបស់យើងនៅតែណាដូច្នេះហើយអានេះសំដៅទៅលើក្មេងវាមិនដឹងឲ្យយាយតាជួយប្រាប់ផងដើម្បីថែរក្សាប្រពៃណីយើងនឹងមួយអានឹងក្នុងនៃនីតិជាពុទ្ធសាសនាឯកម្មវិធីទី2គុណឧបការណៈសរណហេតុនឹកដល់ឧបការៈគុណមេត្តាបៃតាមានប្រយោជន៍ណាស់បើគាត់នៅរស់យើងជូនបាយទឹកនំចំណីបើគាត់ស្លាប់ទៅយើងមកធ្វើបុណ្យបង្សុកូលទៅឲ្យខាងអង្គការខាងរដ្ឋាភិបាលខាងសាលារៀនសហគ្រាសមន្ទីរស្ថាប័នទាំងអស់គេនឹងឈប់ថ្ងៃប្រជុំគេឲ្យយើងមកបំពេញបុណ្យកុសលមិនមែនគេប្រជុំឲ្យយើងទៅលេងកពីងពុយទៅលេងភ្នំសុភៅភ្នំបណ្ណនេះយើងអាចទៅបានប៉ុន្តែមុននឹងទៅកុំភ្លេចធ្វើបំពេញកិច្ចការតួនាទីយើងឲ្យហើយសិនជាពិសេសការជួបជុំម៉ែឪបងប្អូននេះជារឿងសំខាន់ជូនបាយជូនទឹកនំចំណីម៉ែឪធ្វើបុណ្យហើយសំណងគ្នាទៅដើរលេងក្រោយប៉ុន្តែប្រយ័ត្នគ្រោះថ្នាក់ចរាចរណ៍ដើរលេងមួយឆ្នាំមួយឆ្នាំមិនតិចរយអ្នកទេប្រយ័ត្នរឿងស្លាប់ហ្នឹងណាសំបាយខ្លាចជាទុកផងដែរហានេះទី2ឯទី3គេហៅថាសង្ខារសរណហេតុនៅឃើញអាយុសង្ខារយើងអត់ទៀងទេពីមុនមកយើងទាំងគេទាំងយើងទាំងញោមទាំងអាត្មាមិនដឹងថាយើងធ្វើបាបអីខ្លះទេឥឡូវសុំគួរហើយល្មមយើងធ្វើបុណ្យម្ដងពីព្រោះវិចិត្រស្លាប់ហើយដែរការសប្បាយរបស់យើងមិនបានប្រមាណឆ្នាំទៀតយើងចិត្តស្លាប់អញ្ចឹងដើម្បីលុបលាងនៅអំពើបាបដែលយើងធ្លាប់ធ្វើពីមុនមកមានតែខំធ្វើបុណ្យឲ្យបានច្រើនទៅដើម្បីស្លាប់ទៅជាវិបានសល់ជាផលជាបុណ្យជាគុណជាប្រយោជន៍សម្រាប់អ្នកនៅរស់រានមានជីវិតជាស្នាដៃផងបានជាយើងមានការកសាងនេះកសាងនោះវាងាយស្រួលក្នុងការប្រមូលក្នុងកម្មវិធីបុណ្យតែនេះហើយគេហៅថានឹកឃើញសង្ខាមទៀងយើងធ្វើបុណ្យទៅជាការអប់រំមួយដល់ប្រពៃថ្លៃថ្លាណាឲ្យយើងនឹងចេះសង្វេគពីសង្ខាខ្លួនហើយម្យ៉ាងទៀតញ៉ាំងសាមគ្គីធម៌មានបុណ្យភ្ជុំបិណ្ឌនេះសាមគ្គីធំជាងគេល្អណាពីព្រោះមិនមែនតែមកគ្រួសារឯណាមកភូមិហើយមិនមែនមកភូមិឯណាមកចំណោះវត្តមកវត្តហ្នឹងពី3ភូមិមកដូច្នេះឲ្យមនុស្សចេះស្គាល់គ្នាស្រឡាញ់រាប់អានគ្នានឹងញ៉ាំងសាមគ្គីចង់កសាងអីសមិទ្ធផលផ្លូវស្ពានសាលារៀនមន្ទីរពេទ្យយើងរៃអង្គាសកសាងនៅពេលហ្នឹងងាយស្រួលណាស់ជាងដើរទៅតាមផ្ទះអាក្រៅពិធីបុណ្យហ្នឹងដូច្នេះបុណ្យភ្ជុំបិណ្ឌមានប្រយោជន៍អញ្ចឹងហើយមួយទៀតញោមញាតិឯង
លោកបំបត្តិការប្រកាន់អ្នកមានអ្នកក្រអ្នកមានក៏មកវត្តបាយតារាមអ្នកក្រក៏មកវត្តបាយតារាមអ្នកមានមានសឡច្រើនហៀមកដល់អ្នកក្របានហូបដែរជីវបធរចែករំលែកសេះសល់ចែកជូនទៅអ្នកក្រីក្រសុំទានបានពីអ្នកមានមកដែរបើគំទៅមានប៉ុណ្្នឹងវាអត់ចេញមកទេវានៅតែក្នុងផ្ទះអ្នកមាននោះដែលមានប៉ុណ្្នឹងវាចេះចែកហៀមកចែកចាយចឹងដែរហ៎ហើយអ្នកធំក៏ទម្លាក់មានអ្នកមកធ្វើប៉ុណ្្នឹងជាមួយអ្នកតូចទៀតដែរទៅអ្នកធំកាន់តែមានប្រជាប្រិយភាពប្រជាជនស្គាល់គេស្រឡាញ់ចូលចិត្តបានមកបំពេញសេចក្តីល្អជាមួយគ្នាធ្វើឲ្យមានសាមគ្គីគ្នាសុខដុមរមណីយកម្មជាមួយគ្នាម្ល៉េះហើយលុបបំបាត់ការប្រកាន់ឋានៈប្រកាន់វណ្ណៈហើយម្យ៉ាងទៀតណាញោមបើមិនមានកម្មវិធីនេះទេសិទ្ធិសេរីភាពរបស់គេលុយរបស់គេគេមិនចាយទៅណាក៏បានដែរប៉ុន្តែប៉ុននេះគ្រាន់តែធ្វើឲ្យលុយកាក់វាកម្រើកអ្នកមានគេបានមកធ្វើប៉ុនហ្នឹងតែគេធ្វើប៉ុនគេទៅទិញអញ្ចឹងវាហូរលុយហ្នឹងពីអ្នកមានក្នុងហັບគេហ្នឹងវាចូលមកដៃអ្នកក្រខ្លះចូលតាមរយៈអីតាមរយៈទិញបន្លែទិញផ្កាទិញនំទិញចំណីទិញត្រីទិញសាច់ទិញធូបទិញទៀនទិញផ្កាទិញឈីមកធ្វើប៉ុនហ្នឹងហើយដល់អញ្ចឹងគេលក់គេដូររបស់ហ្នឹងទៅគេឃើញសេដ្ឋកិច្ចរបស់គេគេដើរគេបានលុយបានកាក់ហើយបើគំតែមានប៉ុនហ្នឹងវាអត់ចេញពីក្នុងហັບមកទេវានៅក្នុងហើយហើយដល់តែមានប៉ុនហ្នឹងវាចេញមកអ្នកជិះម៉ូតូអ្នកជិះអាតុកតុកក៏បានលុយបានកាក់អ្នកលក់សាំងក៏ដាច់អញ្ចឹងដែរដូច្នេះមនុស្សយើងកើតឡើងរបស់នេះទាំងអស់ហ្នឹងវាគ្រាន់តែជួយពង្រើយើងមុននឹងយើងស្លាប់ទៅឲ្យយើងស្រួលឯងក៏ប៉ុន្តែវាអ្នកខ្លះមានច្រើនពេកអ្នកខ្លះអត់ដូច្នេះកម្មវិធីប៉ុនហ្នឹងវាជួយសម្រាលទុកដល់អ្នកក្រីក្រលំបាកខ្លះចឹងដែរបានអ្នកក្រក៏មកធ្វើប៉ុនជាមួយអ្នកមានអ្នកមានក៏ធ្វើប៉ុនជាមួយអ្នកក្រឲ្យបានលក់ដូររបស់នេះរបស់នោះដាច់ហើយដល់ពេលកសាងសមត្ថភាពផ្សេងផ្សេងទៅឯណាទៀតទៅទិញគ្រោះទៅទិញដែកទៅទិញខ្សាច់ទៅទិញស៊ីម៉ងនៅក្នុងហ្នឹងអ្នកលក់គ្រោះក៏ដាច់អ្នកលក់ស៊ីម៉ងក៏ដាច់ហើយធ្វើប៉ុនទៀតអ្នកលក់សាដក់ក៏ដាច់អ្នកលក់ផ្កាក៏ដាច់វាធ្វើឲ្យសេដ្ឋកិច្ចយើងរីកចម្រើនចឹងដែរមានការទៅវិញទៅមកអញ្ចឹងពិធីសាសនានេះជួយរំលែកនៅសេចក្តីទុក្ខរបស់មនុស្សញ៉ាំងឲ្យមនុស្សយើងរស់នៅក្នុងសង្គមជាមួយគ្នាប្រកបដោយសុខមានវប្បធម៌ចែករំលែកទៅវិញទៅមកអញ្ចឹងដែរណាញោមណាប្រយោជន៍អានិសង្សច្រើនណាស់ហើយយើងចេះជួយសាមគ្គីគ្នាថែរក្សាការពារទៅនឹងបានបន់បានអានិសង្សច្រើនហើយខ្ញុំកណាលើកឡើងផ្លាថ្លៃសម្ដែងប៉ុណ្ណេះសង្ឃឹមថានឹងចប់ហើយប្រគុណម្ចាស់សូមនិមន្តជូនពរជូនជ័យញោមញាតម្ចាស់ទានប្រធានបន់ថាអាត្មាបានឃើញមុខដែរនឹងចាស់បន់មួយណាផងដែរទេក៏អញ្ចឹងហើយសូមមុនជ្រាបសាធុសាធុកណាអរគុណណាស់ហើយលើញាតិខ្ញុំពុទ្ធបរិស័ទការសម្ដែងពធទេសនាញាតិខ្ញុំស្ដាប់មករយៈកាលយូរដែរហើយប៉ុណ្ណាក្នុងការសម្ដែងចែកធម្មទានក្នុងកម្មវិធីបុណ្យនេះដែលញាតិខ្ញុំអ៊ីស្រាទុបដីទាំងអស់ក៏មានសទ្ធាជ្រះថ្លារៀបចំចាត់ចែងប្រពធ្វើកិច្ចធម្មទានបំពេញបុណ្យកុសលមានការកសាងនៅបដិមានិងពុទ្ធវិស័យរួមទាំងប្រកេនអង្គសម្រាប់ប្រសងរួមទាំងគ្រឿងបរិក្ខារផ្សេងផ្សេងជាច្រើនទៀតប៉ុណ្ណាមានអំបិលប្រហុកវិជ័យផ្សេងមិនដាក់គ្រប់មុខទាំងអស់សម្រាប់ប្រកេនប្រសងក្នុងវត្តនីមួយនីមួយបុណ្យទោសទាំងអស់នឹងជួយញាតិញោមទាំងអស់គ្នានៅក្នុងបច្ចុប្បន្ននេះក៏ធ្វើឲ្យយើងបានសេចក្តីសុខដោយសារនឹករលឹកចំពោះបុណ្យដែលយើងបានធ្វើហើយជាទីពឹងពំនាក់សម្រាប់ខ្លួនឯងតទៅខាងមុខមួយយ៉ាងទៀតបុណ្យនឹងបានជាមិត្តជាសម្លាញ់សម្រាប់ញាតិញោមតទៅក្នុងលោកខាងនេះសញ្ញាកតានិបញ្ញានិតាំងមតាំងសម្បរាយកាំងបញ្ញានិបរលោកាស្មឹងបតថាហោតេបាណេណាំងបុណ្យនឹងជាមិត្តបុណ្យនឹងជាសម្លាញ់មិនមែនជួយតែក្នុងបច្ចុប្បន្នទេជួយញាតិញោមដល់ក្នុងប្រាក់លោកខាងនេះទៀតឲ្យបានសុខចម្រើនក្នុងលោកខាងនេះទៀតម្ល៉េះហើយបានព្រះអង្គសម្ដែងថាធ្វើឲ្យអ្នកធ្វើបុណ្យនឹងរីករាយនៅក្នុងលោកខាងនេះទៀតព្រោះបានទទួលនៅផលរបស់បុណ្យមានទ្រព្យសម្បត្តិមានយសមានស័ក្តិរហូតពីមនុស្សទៅកើតក្នុងទេវតាមានយសស័ក្តិធំធំទៀត
ក៏ដោយអំណាចបុណ្យដែលបានបំពេញធ្វើនេះឯងអញ្ចឹងប៉ុណ្ណឹងចុះមុននឹងបញ្ចប់ពធទេសនាសូមអានឈ្មោះសប្បុរសជនដែលបានចូលរួមនៅក្នុងកម្មវិធីបុណ្យនេះដោយជាអ្នកយកម្ចាស់បុណ្យទាំងអស់និងអ្នកចូលរួមទាំងអស់គ្នា1ឧបាសិកាទួតឹមចំនួន3,780ដុល្លារ2អ្នកស្រីសោឌឿមនិងលោកយ៉ាងសរ៉េនព្រមទាំងបុត្រចំនួន200ដុល្លារអ្នកស្រីសោឌីនិងលោកខុនលីព្រមទាំងបុត្រចំនួន300ដុល្លារ4អ្នកស្រីសោឌៀមនិងលោកឆនសរុនព្រមទាំងបុត្រ300ដុល្លារ5លោកសរ៉ាដេតនិងអ្នកស្រីវ៉ុនចម្រើនព្រមទាំងបុត្រ200ដុល្លារ6លោកសចន្ទានិងអ្នកស្រីអឿចន្ទធូព្រមទាំងបុត្រ150ដុល្លារ7អ្នកស្រីសវណ្ណាព្រមទាំងបុត្រ300ដុល្លារ8ឧបាសិកាកឹមយោយូព្រមទាំងបុត្រចំនួន200ដុល្លារ9លោកឌីស៊ីដឹមនិងអ្នកស្រីវ៉ុនសាវឿនព្រមទាំងបុត្រចំនួន50ដុល្លារអ្នក10លោកអាលិចតិចត្រោនិងអ្នកស្រីដានីតិចត្រោព្រមទាំងបុត្រ50ដុល្លារ11លោកឡាងអ៊ីនិងអ្នកស្រីសុយរឿនព្រមទាំងបុត្រ100ដុល្លារ12លោកផាអេងនិងអ្នកស្រីផាដាវីចំនួន30ដុល្លារ13កញ្ញាខុនម៉ូនីកាចំនួន50ដុល្លារ14កញ្ញាសបផៅផារីចំនួន50ដុល្លារ15លោកយាយរឹមចំនួន40ដុល្លារ16អ្នកស្រីច័ន្ទសារឿន20ដុល្លារ17អ្នកមីងរ៉ាម20ដុល្លារ18ឧបាសិកាសំសោតចំនួន50ដុល្លារ19លោកព្រឿងរាវុធនិងអ្នកស្រីដាវចំនួន70ដុល្លារ20អ្នកស្រីព្រឿងរាវីចំនួន30ដុល្លារ21អ្នកស្រីព្រឿងរាវ័នចំនួន30ដុល្លារ22អ្នកស្រីព្រឿងរាវ័នចំនួន30ដុល្លារ23អ្នកស្រីព្រឿងចន្ទាចំនួន30ដុល្លារ24អ្នកស្រីលោលួតច័ន្ទសាមៀងយ៉ាងសាមៀងអតោអ្នកស្រីលួតយ៉ាងសាមៀងចំនួន30ដុល្លារ25ឧបាសិកាសឿភួកចំនួន35ដុល្លារ26ឧបាសិកាមាសភាពចំនួន20ដុល្លារសរុបថវិកាចំនួន6,115ដុល្លារពុទ្ធបរិស័ទក្រៅប្រទេសហើយនេះពុទ្ធបរិស័ទក្នុងប្រទេសអូមួយឧបាសិកាឈួយអែមព្រមទាំងបុត្រតញ្ញង្គ485ដុល្លារនិងសម្ភារៈផ្សេងផ្សេង2លោកតាក់ចាន់តួយនិងអ្នកស្រីផោកសុមនីព្រមទាំងបុត្រ25ដុល្លារ3លោកឈុនបាក់ហៀងនិងអ្នកស្រីហេងសេងទូចព្រមទាំងបុត្រចំនួន50ដុល្លារ4លោកដែងសនឿតនិងអ្នកស្រីអៀនខំអងព្រមទាំងបុត្រចំនួន20ដុល្លារ5លោកនឿតរតនា20ដុល្លារ6លោកវ៉ាន់វ៉ាំនិងអ្នកស្រីឆយអៀបព្រមទាំងបុត្រ20ដុល្លារសូមថ្លែងអំណរគុណចំពោះញាតិញោមពុទ្ធបរិស័ទសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសទាំងអស់ក៏ដូចជាពុទ្ធបរិស័ទក្នុងទីអារាមដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីបុណ្យនេះក៏សូមឲ្យញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នា
ដែលជាអ្នកមានសទ្ធាជ្រះថ្លារៀបចំចាត់ចែងលះបង់បរិច្ចាគច្រាក់ចាយចំណាយធនធានគុតគង់ទំនុកបម្រុងព្រះសង្ឃទាំងចំនួន23វត្តក៏ដូចជាញាតិញោមដែលបានចូលរួមទាំងអស់នេះសូមឲ្យញាតិញោមបានសេចក្តីសុខសេចក្តីចម្រើនតទៅអនាគតមានតម្រេះដូចជានាងអមរាប្រាជ្ញាដូចជាព្រះមហោចិត្តសម្ដោដោយព្រះបាទស្រីវេសន្តររូបព្រះឡរាជវិសាខាអាយុវែងព្រះមហាកស្សបៈសម្បត្តិទ្រព្យធនលោកសទ្ធិអនាថាបានញាតិញោមបត្រាជាអគ្គសាវកអគ្គសាវិកាពុទ្ធមេដាពុទ្ធបិតាបត្រាត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធយ៉ាងណាក៏សូមឲ្យបានសម្រេចទៅតាមគោលបំណងផងបត្រាទាំងអស់គ្រប់គ្នាម្យ៉ាងវិញទៀតទេបងកុសលនេះជូនចំពោះមានដាបីដាញាតិការបពការីជនញាតិញោមដែលបានធ្វើការអកិរិយាពីលោកនេះទៅកាន់ប្រាក់លោកខាងងាយ100ចំ1000តម្រួតយេតួតាទួតយលាតាលាចាក់ចែសោហៀត្រៀពេកៅម៉ាកងទាំងអស់ដែលបានលះលោកនេះទៅកាន់ប្រាក់លោកខាងងាយហើយនោះក៏សូមគោរពអញ្ជើញអស់លោកទទួលអនុមោទនាចំណែកបុណ្យនេះបានគ្រប់គ្នាម្យ៉ាងវិញទៀតបើអស់លោកអ្នកទាំងអស់គ្នានោះពិបាកដឹងទេទេវាកាន់ថ្វានិវេទយងសូមពពួរទេវតាដែលមានតជាទឹកភ្នែកទឹកជួយគាំនាំដំណឹងទាំងអស់នេះទៅប្រាប់អ្នកទាំងអស់គ្នានោះឲ្យបានដឹងផងថាពុទ្ធបរិស័ទដែលជាកូនជាចៅប្រុសស្រីទាំងអស់គ្នាក្នុងក្រៅប្រទេសរៀបចំចាត់ចែងបំពេញបុណ្យកុសលប្រគេនអង្គចំនួន23វត្តរួមទាំងវេនបិណ្ឌទី6នៅក្នុងថ្ងៃនេះហើយសូមឲ្យលោកទាំងអស់គ្នាអនុមោទនាចំណែកបុណ្យនេះហើយដោយដែលជាបុណ្យកុសលទាំងអស់នេះសូមជួយកន្ត្រាក់យឹតយងអ្នកទាំងអស់គ្នាឲ្យរួចចាកទីដថៅទៀតតកើតក្នុងឋានសួគ៌ទាំង6ជាន់មានចាតមហារាជការតាវតឹងយាមាតោះសតានិមនរដីបរៈនិមតវសវតីជាដើមម្យ៉ាងវិញទៀតលើកបុណ្យកុសលនេះប្រគេនចំពោះព្រះគ្រូចាអតិការប្របីដាសង្ឃព្រះគ្រូសតឆ្វេងស្រាំការកៈទេរានុទេរៈនិវៈភិក្ខុសាមណេរគ្រប់ប្រងទាំងអស់សូមមានប្រសិទ្ធភាពល្អមានបច្ចុប្បន្នមីយុយឺនយូរបានជាម្លប់ដល់ពុទ្ធបរិស័ទទាំងអស់ជាពិសេសលោកបុណ្យកុសលនេះជូនចំពោះញោមអាចារ្យគណៈកម្មការដែលកំពុងតែស្ដាប់ពធក្នុងទីនេះក្តីមិនបានចេញមកក្តីក៏សូមបង្អន់ចិត្តជ្រះថ្លាទទួលយកចំណែកបុណ្យធម្មទាននេះឲ្យបានគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាការសម្ដែងពធក្រេ3សន្និបាតនឹងបញ្ចប់ដោយសំគាល់ពេលវេលាតែប៉ុណ្ណេះឯងអេវ៉ាន់កាត់សូមកាត់ព្រះរ៉ាងខ្វល់
ងតិមានវាន់ថ្ងៃនេះអាចផត់រលំយោយតាតុងព្រួយសែនចំបាយBye.